េសជាតិទាំងមូលទទួលបានសុខសន្តិភាពនិងការអភិវឌ្ឍឈានឡើងដែលកំពុងតែស្មើមុខស្មើមាត់ទាំងក្នុងតំបន់និងអន្តរជាតិសម្រាប់កម្ពុជាទាំងមូលហើយក៏ជាដែនដីមួយដែលពិភពលោកទាំងមូលកំពុងតែផ្ដោតការយកចិត្តទុកដាក់នឹងការហូរចូលនៃភ្ញៀវទេសចរក្នុងការមកទស្សនាព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈទូរទស្សនិកជនជាទីមេត្រីនៅក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអមអុកនិងសំពះព្រះខែនេះដែរយើងសង្កេតឃើញថាក្រៅពីតែប្រជារាស្ត្រខ្មែរគឺយើងក៏សង្កេតឃើញភ្ញៀវទេសចរអន្តរជាតិក៏អញ្ជើញមកកំសាន្តយ៉ាងច្រើនក៏ក៏ផងដែរដើម្បីស្វែងយល់អំពីប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ជាតិយើងនៅក្នុងឱកាសដ៏វិសេសវិសាលនៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអបុកនិងសំពះព្រះខែឆ្នាំ2018នេះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជអំណោយដែលទី1ព្រះរាជអំណោយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរប្រោសព្រះរាជទានដល់បងប្អូនកូនចៅជាកីឡាករកីឡាករនៃប្រណាំងទូកប្រមាណ295ទូកស្មើនឹង19,017នាក់ក្នុងម្នាក់ម្នាក់ទទួលបានក្រមាត្បាញ1សរុបទាំងអស់មានចំនួន19,017ក្រមាមានថវិកាព្រះរាជអំណោយស្មើនឹង 96,986,700 រៀលទី2ព្រះរាជអំណោយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានបន្ថែមលើកទឹកចិត្តដល់កីឡាករកីឡាការិនីទូកអុំទូកចែវប្រមាណ295ទូកក្នុងទូកនីមួយនីមួយទទួលបានថវិកា200,000រៀលសរុបថវិកាព្រះរាជអំណោយទាំងអស់មាន59,000,000រៀលទី3ព្រះរាជអំណោយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរប្រោសព្រះរាជទានលើកទឹកចិត្តដល់អ្នកចូលរួមបម្រើការងារក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអមបុកនិងសំពះព្រះខែគឺរួមមានទី1ក្រុមអ្នកទូងស្គរ4នាក់ម្នាក់ទទួលបានថវិកា200,000រៀលសរុបថវិកាព្រះរាជអំណោយ800,000រៀលទី2ក្រុមភ្លេងមហោរី17នាក់ក្នុងម្នាក់ទទួលបាន100,000រៀលសរុបទាំងអស់1,700,000រៀលទី3ក្រុមភ្លេងពិណពាទ្យ15នាក់ក្នុងម្នាក់ទទួលបានថវិកា100,000រៀលសរុបថវិកាទាំងអស់1,500,000រៀលទី4ក្រុមបាញ់កំជ្រួចទទួលបានថវិកា3,000,000រៀលទី5ផ្នែកផ្សាយបន្តផ្ទាល់និងបច្ចេកទេសនៃទូរទស្សន៍ជាតិកម្ពុជាថវិកា3,000,000រៀលទី6ផ្នែកផ្សាយបន្តផ្ទាល់និងបច្ចេកទេសនៃវិទ្យុជាតិកម្ពុជាថវិកា3,000,000រៀលទី7ក្រុមធ្វើអត្ថាធិប្បាយផ្នែកបច្ចេកទេសនៃការប្រណាំងទូកថវិកា3,000,000រៀលទី8នគរបាលរក្សាសណ្ដាប់ធ្នាប់និងសន្តិសុខសង្គមថវិកា5,000,000រៀលទី9ក្រមពេទ្យនិងក្រមអនាម័យបោះសម្អាតថវិកា2,000,000រៀលទី10ក្រមបច្ចេកទេសគូកងទូកមុនការប្រកួតថវិកា3,000,000រៀលទី11ក្រមគ្រប់គ្រងទូកនិងកន្លែងស្នាក់នៅរបស់កីឡាករប្រណាំងទូកថវិកា2,500,000រៀលទី12ក្រមបម្រើការនៅគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិថវិកា2,500,000រៀលសរុបព្រះរាជអំណោយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតសម្រាប់ឧបត្ថម្ភដល់អ្នកចូលរួមបម្រើការងារមានចំនួន31,000,000រៀលចំណែកសរុបថវិកាព្រះរាជអំណោយដែលព្រះមហាក្សត្រនិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតប្រោសព្រះរាជទានដល់កីឡាករកីឡាការិនីក៏ដូចជាទូកអុំទូកចែវនិងក្រុមបម្រើការសរុបព្រះរាជអំណោយទាំងអស់មានចំនួន186,986,700រៀលបងប្អូនកូនចៅជាកីឡាករកីឡាការិនីនិងអ្នកបម្រើការព្រះរាជពិធីបុណ្យសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតនិងសូមក្រាបថ្វាយព្រះពរព្រះករុណានិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាអង្គម្ចាស់ទាំងទ្វេសូមព្រះអង្គមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់បងប្អូនកូនចៅចាស់ទួតរបស់ព្រះអង្គទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យ
ទូបណ្ដាយប្រទីបអអំបុកនិងសំពះព្រះខែនីឆ្នាំនេះដែរបាទកំពុងអតុសុខាសែនជ័យព្រៃវែងសម្ដេចកិតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្ដេចបានឧបត្ថម្ភនៅអំណោយដល់ថ្លៃថ្លាបំផុតរបស់សម្ដេចជូនដល់ក្រុមបំរើការងារនៃព្រះរាជពិធីបុណ្យដែលទី1ក្រុមអ្នកទូងស្គរ4នាក់ក្នុងម្នាក់ទទួលបានថវិកា500,000រៀលសរុបថវិកា2,000,000រៀលទី2ក្រុមភ្លេងមហោរី17នាក់ក្នុងម្នាក់ទទួលបានថវិកា200,000រៀលសរុបថវិកា340,000រៀលទី3ក្រុមភ្លេងពិណពាទ្យ15នាក់ក្នុងម្នាក់ទទួលបានថវិកា200,000រៀលសរុបថវិកាទាំងអស់300,000រៀលទី4ក្រុមបាញ់កំជ្រួចសម្ដេចកិតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានផ្ដល់ជូននៅថវិកា700,000រៀលទី5ក្រុមផ្សាយបន្តផ្ទាល់នឹងក្រុមបច្ចេកទេសរបស់ទូរទស្សន៍ជាតិកម្ពុជាសម្ដេចឧបត្ថម្ភ700,000រៀលទី6ក្រុមផ្សាយបន្តផ្ទាល់នឹងក្រុមបច្ចេកទេសរបស់វិទ្យុជាតិកម្ពុជាថវិកា700,000រៀលទី7ក្រុមអត្ថាធិប្បាយផ្ទាល់នឹងក្រុមបច្ចេកទេសការប្រណាំងទូកថវិកា700,000រៀលទី8ក្រុមបម្រើការរបស់គណៈកម្មាធិការរៀបចំបុណ្យជាតិនិងអន្តរជាតិថវិកា100,000រៀលសរុបថវិកាជាអំណោយដល់ថ្លៃថ្លាបំផុតរបស់សម្ដេចកិតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផ្ដល់ជូនដល់ក្រុមការងារសរុបទាំងអស់460,400,000រៀលយើងខ្ញុំទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចកិតិប្រិទ្ធបណ្ឌិតនិងសម្ដេចតេជោនាយករដ្ឋមន្ត្រីសូមលោកទាំងទ្វេទទួលបាននូវសុខភាពល្អបរិបូរណ៍ជន្មាយុយឺនយូរនៅក្នុងនោះដែរនាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអមបុកនិងសំពះព្រះខែនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកិតិប្រិទ្ធបណ្ឌិតលោកបានផ្ដល់ជូនការឧបត្ថម្ភដល់ទូកងទាំងអស់ដែលបានមកចូលរួមប្រកួតនៅក្នុងពិធីប្រណាំងនៅក្នុងពិធីបុណ្យអមទូកបណ្ដែតប្រទីបអំបុកនិងសំពះព្រះខែសរុបទាំងអស់295ទូកក្នុងទូកនីមួយៗទទួលបានថវិកា500,000រៀលសរុបថវិកាទាំងអស់មានចំនួន147,500,000រៀលហើយថវិកាទាំងអស់នេះក្រុមការងារអាចមកទទួលពីខត្តកាល័យសម្ដេចតេជោនាយករដ្ឋមន្ត្រីយើងខ្ញុំទាំងអស់គ្នាជាអ្នកបម្រើការងារឲ្យព្រះរាជពិធីបុណ្យក៏ដូចជាកីឡាករកីឡាការិនីទូងោទូចាយទាំងអស់សូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកិតិប្រិទ្ធបណ្ឌិតនិងសូមគោរពជូនពរសម្ដេចទាំងខ្វេសូមមានសុខភាពល្អបរិបូរណ៍កម្លាំងពលំមាំមួនជំនាញយុយឺនយូរដើម្បីឋិតនៅជាថ្នាក់ដឹកនាំប្រទេសកម្ពុជាប្រជាជនកម្ពុជាទូទាំងប្រទេសបានសុខសន្តិភាពជារៀងរហូតតទៅសូមគ្រប់អរគុណនិងសូមអរគុណអរគុណចំពោះលោកតាម៉ក់សោតលោកជ័យលឹមណៃហៀងដែលបានឧបត្ថម្ភអង្គរ2បេទឹកសុទ្ធ10កេសបាទជ្រូកខ្វៃ1រួមទាំងសម្ភារៈចំនួនថវិកាសម្ភារៈនិងថវិកាចំនួន300,000រៀលនឹង200ដុល្លារបាទសូមជួបតែសេចក្ដីសុខផងដែរបាទសូមថ្លែងអំណរគុណទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យនេះដែរសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបានឧបត្ថម្ភថវិកាជូនក្រុមទូកនិងគណៈកម្មការមួយចំនួនដោយខាងក្រោមនេះឧបត្ថម្ភក្រុមទូកចូលរួមប្រកួតទាំង295ទូកក្នុងមួយទូកទទួលបានថវិកា400,000រៀលសរុបថវិកាទាំងអស់1,180,000រៀលទី2ឧបត្ថម្ភគណៈកម្មការរៀបចំបុណ្យជាតិថវិកា300,000រៀលទី3ឧបត្ថម្ភគណៈកម្មការបច្ចេកទេសស្គរជ័យ200,000រៀលទី4ឧបត្ថម្ភគណៈកម្មការបច្ចេកទេសការប្រកួត200,000រៀលទី5ឧបត្ថម្ភគណៈកម្មការបាញ់កំជ្រួច200,000រៀលទី6ឧបត្ថម្ភក្រុមភ្លេងមហោរី200,000រៀលទី7ឧបត្ថម្ភទូរទស្សន៍ជាតិកម្ពុជា100,000រៀលទី8ឧបត្ថម្ភវិទ្យុជាតិកម្ពុជា100,000រៀលសរុបថវិការបស់សម្ដេចវិបុលសេនាភក្តីនិងលោកជំទាវមានចំនួន131,000រៀលយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរសម្ដេចនិងលោកជំទាវសូមជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការនៅក្នុងឱកាសដ៏វិសេសវិសាលនេះអាយ៉ដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីនៃក្រសួងព័ត៌មាន
ឧបត្ថម្ភថវិកាដល់ក្រុមអនាម័យនៅថវិកាចំនួន1លានរៀលជំនួសមកឲ្យក្រុមអនាម័យយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តដ៏សប្បុរសរបស់ឯកជនរបស់ឯកដំសូមឯកដំជួយប្រទះទៅនឹងពុទ្ធពរទាំង4ប្រការកំបី clean ឃ្លាតឡើយនៅក្នុងឱកាសនេះដែរព្រះញៀនវងសៅមនីព្រះអនុគុណខណ្ឌច្បារអំពៅបានឧបត្ថម្ភដល់ក្រុមផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន80ម៉ឺនរៀលសូមអរព្រះគុណចំពោះព្រះញៀនវងសៅមនីព្រះអនុគុណខណ្ឌច្បារអំពៅទូរទស្សន៍ឯកជនជាទីគោរពនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យអមទូកបណ្ដែតប្រទីបអមបុកនិងសំពះព្រះខែនៅក្នុងឆ្នាំនេះដែរសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបានឧបត្ថម្ភដល់ក្រុមអធិធិបាយការផ្សាយបន្តផ្ទាល់3ថ្ងៃមានទី1ក្រុមអធិធិបាយទូរទស្សន៍ជាតិកម្ពុជាទី2ក្រុមអធិធិបាយវិទ្យុជាតិកម្ពុជានិងទី3ក្រុមអធិធិបាយគណៈកម្មការបច្ចេកទេសនៅថវិកាចំនួន5លានរៀលយើងខ្ញុំទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចអគ្គមហាពញាចក្រីនិងលោកជំទាវសូមលោកទាំងគ្វេមានសុខភាពល្អនិងកម្លាំងពលំមាំមួនជន់មានយុយឺនយូរដើម្បីឋិតនៅជាថ្នាក់ដឹកនាំនៃប្រទេសកម្ពុជាជារៀងតទៅសូមអរគុណបាទសូវ៉ាន់សាកោតេជោសែនជ័យបាទខេត្តព្រៃវែងបាទកំពុងតែដេញតាមពីក្រោយហើយបាទហើយជ័យជំនះបាទយើងឃើញហើយក្នុងឱកាសដ៏មហាអធិរាជនេះដែរសម្ដេចអគ្គមហាពញាកចក្រីហេងសំរិនប្រធានរដ្ឋាភិបាលក៏បានឧបត្ថម្ភដល់ទូកងទី1ចេស្ដាមហាចក្រីបារមីស្វាយសាច់ភ្នំមកពីខេត្តកំពង់ចាមទី2ពញាចក្រីបារមីមនីសាគរមកពីរាជធានីភ្នំពេញនិងទី3ពញាចក្រីបារមីសំរិទ្ធស្រីសួរមកពីនេះភ្នំពេញដោយក្នុងមួយទូកទទួលបានអង្ករ350គីឡូក្រាមគូជុល10កែទឹកក្រូច15កែមី3កែធំថ្នាំផ្ដាសាយប្រេងកូឡានិងថ្នាំបៀមួយកែទឹកសុទ្ធ100យួរនិងថវិកាចំនួន10លានរៀលទី2ទូកមកពីខេត្តត្បូងឃ្មុំចំនួន9ទូកដោយក្នុងមួយទូកទទួលបានមី2កែធំនិងថវិកា2លានរៀលទី3គណៈកម្មការទូកខេត្តត្បូងឃ្មុំទឹកសុទ្ធចំនួន100យួរនិងថវិកាចំនួន5លានរៀលជួមកឲ្យគណៈកម្មការទូកមកទាំងអស់ដែលសម្ដេចពញាចក្រីហេងសំរិនបានឧបត្ថម្ភសូមគោរពជូនពរសម្ដេចនិងលោកជំទាវជួយប្រទះតែពុទ្ធពរទាំង4ប្រការនិងជោគជ័យគ្រប់ភារកិច្ចសូមអរគុណមុននេះបន្តិចបាទហើយសម្រាប់គូនៅខាងក្រោយនេះបាទគូទី11បាទគឺចាប់ដើមដំណើរការប្រគួតបន្តទៀតបាទអញ្ចឹងយើងឃើញហើយចេញបន្តបន្តគ្នាបាទព្រឹកនេះបាទសម្រាប់ការប្រគួតហើយសូមបញ្ជាក់ដែរបាទសម្រាប់ការប្រគួតថ្ងៃនេះបាទអ្នកឈ្នះថ្ងៃបាទអ្នកចាញ់មួយថ្ងៃប៉ះគ្នាអ្នកឈ្នះមួយថ្ងៃក៏ប៉ះគ្នាដែរនៅថ្ងៃទី2នេះបាទគូទី11នេះបាទមកតែឯងទេបាទមកពីបវលបាត់ដបងបាទគឺតាតាំងមានជ័យបារមីសង្កែវាបាទបាទមកពីឆ្ងាយបាទបាទឯងទេបាទខ្សែទឹកខាងក្រៅអត់មកទេអង្គបានមានជ័យរឿងស្អីនៃព្រឹត្តិការណ៍អំទូកឆ្នាំ2018នេះសម្ដេចក្រឡាហោមសខេនិងលោកជំទាវបានឧបត្ថម្ភថវិកាដល់ទូរទស្សន៍ជាតិកម្ពុជាចំនួន500ដុល្លារសម្ដេចពីជ័យសេនាទាបាញ់និងលោកជំទាវ500ដុល្លារលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអន500ដុល្លារអាយដាមកែកំយ៉ាននិងលោកជំទាវ500ដុល្លារអាយដាមខៀវកញ្ញរិទ្ធនិងលោកជំទាវ200ដុល្លារអាយដាមម៉ាឈឿននិងលោកជំទាវ2លានរៀលលោកអុកញ៉ាសូនសុកណានិងលោកជំទាវអុកញ៉ាមុំថាវី600ដុល្លារអាយដាមសៀងប៊ុនលៀងនិងលោកជំទាវហ៊ុនប៊ុនធឿន300ដុល្លារអាមេរិកនៅក្នុងឱកាសនេះដែរអាយដាមឧបនាយករដ្ឋមន្ត្រីជាសុផារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ឧបត្ថម្ភទូកង7មករារបស់សាលាខណ្ឌ7មករាថវិកា2លានរៀលនិងឧបត្ថម្ភអ្នកអត្ថាធិប្បាយនៃទូតជាតិកម្ពុជានៅថវិកា1លានរៀលសូមគោរពតាមនរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមលោកជំទាវសូមអាយដាមលោកជំទាវប្រកបទៅនឹងពុទ្ធពរទាំង4ប្រការកំបី clean ឃ្លាតឡើយបាទកំពុងដេញតាមពីក្រោយបាទអញ្ចឹងយើងឃើញហើយសម្រាប់ទាវិញមានជ័យរស្មីចន្ទ្រានេះថ្ងៃដំបូងបាទចាញ់បាទឥឡូវថ្ងៃនេះបាទមកប្រកួតជាមួយគូប្រកួតរបស់ខ្លួនបាទគឺមកដល់ទីព្រាត់មុនហើយអូសាទរបាទដល់បាទទូកទាវិញមានជ័យរស្មីចន្ទ្រាចំណែកគូទី14បាទគឺមកតែម្នាក់ឯងទៀតហើយបាទគឺបាទគឺសូន57បាទសម្រាប់រាជសីរទ្ធីតេជោសែនជ័យមកពីខេត្តកំពង់ឆ្នាំងចំណែកដៃគូរស្មីពេជ្រមនីបារមីលោកជ័យម៉ៅនោះគឺមកពីកំពង់ចាមបាទអាប់សងហើយបាទសូមទោសអវត្តមានហើយដូច្នេះហើយគឺអត់ទេបាទគឺមកតែឯងទេបាទទទួលបានជ័យជំនះ
ក្រុមហ៊ុនលោកឡានYCKបានជួយឲ្យយុវជនកៅសិបដល់ទូដែលមានឈ្មោះថានាគសេរីបារមីសុមមានជ័យបាទសូមថ្លែងអំណរគុណហើយក៏ថ្លែងអំណរគុណដល់អាយដាមវិញសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងលោកជំទាវបានឧបត្ថម្ភដល់ទូរទស្សន៍ជាតិវិទ្យុជាតិនិងគណៈកម្មការបច្ចេកទេសបាទចំនួន1000ដុល្លារនេះគឺថ្លែងអំណរគុណដល់អាយដាមរដ្ឋមន្ត្រី ហើយមួយទៀតក៏ថ្លែងអំណរគុណដល់ប្រជាអធិការវត្តទេព្រាំងសីព្រះរៀមច័ន្ទនឹមបាទព្រមទាំងគណៈកម្មការទូកងោអធិរាជចក្រភពព្រាំងសីទេពពេជ្រកុមារមហាពិភពគុណបាទសូមថ្លែងអំណរគុណដល់អាយដាមនីអាដាមសេនីបាទសៅសុខាដែលបានឧបត្ថម្ភរួមមានថវិកាដល់3លានរៀលដល់3លាន8សែនសម្រាប់អាហារ3ថ្ងៃថវិកា2លានបាទ 4សែនសម្រាប់ថ្លៃដឹកជញ្ជូនបាទទឹកសុទ្ធ750រៀលគូជុល55កេះបាទហើយនឹងខោនោះ200កំភ្លេអង្គរ1000គីឡូក្រាមបាទលោកស្រីនឹងញ៉ៅទីម្ដីឥឡូវយើងទៅមើលគូទី15បាទគូទី15នេះបាទគឺខ្សែទៅខាងក្នុងបាទទូកលេខ 062ឧត្តមអង្គរមហាសែនជ័យបាទខេត្តកណ្ដាលនៅមុខកំពូលបាទមកផុតកងពាន់ទី 1 អាទិ 2 ហើយបាទហើយសូមបញ្ជាក់ថាសម្រាប់គូបុគ្គលរបស់ខ្លួន បាទទូកលេខ 60065 មុនកោខ្នៃមាសបាទមកពីបាទមកពីព្រៃវែងគឺអត់មានវត្តមានបាទចូលប្រគួតនោះទេអវត្តមានចឹងជ័យជំនះបាទដោយស្វ័យប្រវត្តិតែម្ដងបានទៅទូកបាទឈ្មោះបាទឧត្តមមង្គលមហាសែនជ័យបាទនៅក្នុងខេត្តកណ្ដាល បាទទស្សនិកជនជាទីគោរពឥឡូវនេះយើងបន្តទៅគូជាបន្តទៀតបាទគឺគូទី16បាទ16បាទ ស្រីកែវឧត្តមបាទគឺមកពីកំពង់ចាមមកកំពុងតែបងចាញ់បាទតូសែនជ័យរាជធានីភ្នំពេញឥឡូវនេះគឺដល់ទីប្រត់ហើយតូសែនជ័យបាទទទួលបានជ័យជំនះក្នុងជើងទី 1 នៅក្នុងថ្ងៃទី 2បាទជាមួយគ្នានេះបាទទូកងគណៈកម្មការទូកងដែលមានឈ្មោះថាឆក់វៃបាទតៃជូសែនជ័យមហាទុនសាយតៃជូសែនជ័យជ្រីមាសាកូតៃជូសែនជ័យផ្លែនអរគុណអាយដមបណ្ឌិតម៉ៅភិរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានឧបត្ថម្ភហើយមួយចំនួន100កំភ្លេ
អង្គ300គីឡូក្រាមថវិកា4.5លានរៀលបាទសូមថ្លែងអរគុណបាទឥឡូវយើងទៅមើលគូទី17បាទខ្សែទឹកខាងក្នុងទេពធីតាវ៉ាសឿនមានជ័យបាទនៅព្រៃបង្កងខ្សែកណ្ដាលបាទប្រកួតជាមួយហ៊ុនណេងសានជ័យបារមីស្រីសអឈោបាទមកពីវត្តអំពិលស្រីសអឈោបាទស្រីសន្ធោបាទយើងឃើញហើយបាទសម្រាប់ខ្សែទឹកខាងបាទខាងក្រៅបាទទូកឈ្មោះហ៊ុនណេងសានជ័យបារមីស្រីសអឈោបាទកំពុងតែបាទមានព្រៀបទៅលើគូប្រកួតរបស់ខ្លួនបាទកំពុងនាំមុខបាទហើយគណៈពេលដែលបាទទេពធីតាវ៉ាសឿនមានជ័យដេញតាមពីក្រោយបាទអញ្ចឹងយើងឃើញថាសម្រាប់ជ័យជំនះសម្រាប់គូទី17នេះបាទទៅហ៊ុនណេងសែនជ័យបារមីស្រីសអឈោបាទជាអ្នកទទួលបានជ័យជំនះបាទគូជាបន្តបាទមកកាន់តែញាប់ហើយបាទ080បាទគូទី19បាទប្រាសាទអណ្ដែតបាទខេត្តកំពង់ចាមកំពុងតែនាំមុខបាទលើកោះហូបាទកំពុងតឡាយកំពុងឆ្នាំងគឺគូប្រកួតបាទនៅខាងណាទេមើលអត់ច្បាស់បាទគឺ089 080បាទគូប្រកួតរបស់ខ្លួន080បាទបាទគូបន្តគឺគូទី20នោះបាទគឺឥឡូវនេះបាទប្រាសាទអណ្ដែតបាទទទួលបានជ័យជំនះហើយចំណែកគូទី20ច័ន្ទវាសនាមហាផ្កាយពេជ្របាទក៏ទទួលបានជ័យជំនះទៅលើអន្ត្រីកោសីបារមីព្រះអង្គធំផងដែរគឺមកព្រមគ្នាតែម្ដងបាទបាទគូទីបាទគូទី21បាទចិត្តដល់ទីប្រដាហើយបាទយើងឃើញខ្សែទឹកខាងក្នុងបាទ088ព្រះទីនាងសុពណ៌ជ័យបាទមកដល់ទីប្រដមុនបន្តិចបាទទៅលើបាទទូកមហារតនីសានជ័យបាទបាទនេះយើងបន្តទៅគូជាបន្តទៀតបាទដែលមានពាក់ស្លាកលេខ095បាទគូទី22ឥឡូវឃើញថាខាងខ្សែទឹកខាងក្រៅស្វាយជែកសែនជ័យបារមីព្រះអង្គថ្មសហាក់មានព្រៀបបន្តិចប៉ុន្តែខ្សែទឹកខាងក្នុងបាទកំពុងតែបន្ថែមល្បឿនហើយបាទតន់ឬមិនតន់អាបកុលទូនីតិជូនគណៈកម្មការជាមួយគ្នានេះបាទសូមកែតម្រូវបន្តិចដោយគូទី9បាទជេស្តាមហាសែនជ័យកំពុងឆ្នាំងប៉ះជាមួយលោកកាយរះទិសអេសានបាទគឺខ្សែទឹកខាងក្រៅតារារះទិសអេសាននឹងគឺទទួលបានជ័យជំនះនៅក្នុងជើងទី1ហើយមួយវិញទៀតបាទគូទី76អមិញនេះគឺអូគូទី18គឺលេខរៀង076បបោងសែនជ័យបារមីអន្ត្រីមាសបាទគឺអវត្តមានហើយចំណែកជួយចង្វាខ្សែជួយចង្វាដែលជួដែលជួនេះគឺទទួលបានជ័យជំនះតែម្ដងបាទឥឡូវនេះទូកលេខ003ខ្សែទឹកខាងក្នុងបារៈស្មីកញ្ញាបុផាសែនជ័យបាទមកពីព្រៃវែងបាទគឺមកដល់ទីព្រាត់តឯងទេបាទដល់ទីព្រាត់តឯងទេបាទសម្រាប់ទូកនេះបាទអញ្ចឹងគឺគូប្រកួតរបស់ខ្លួនប្រាសាទសុខាបាទសសែនជ័យបាទគឺអវត្តមានបាទនៅគូនេះបាទអញ្ចឹងគូទី23គឺមានតែរៈស្មីកញ្ញាបុផាសែនជ័យទេបាទគណៈដែលប្រាសាទសុខាសសែនជ័យអវត្តមានបាទសម្រាប់ការប្រកួតបាទជាមួយគ្នានេះបាទគឺព្រះវត្តវណ្ណរតណយជ្រប់បាទគឺព្រះសង្ឃនាយរងទី3នៃព្រះជាណាចក្រកម្ពុជាព្រមទាំងចំណុះទូកបាទច័ន្ទហុងសាមហាសែនតេជះស្ថិតនៅក្នុងវត្តច័ន្ទបរិយវងបាទសូមថ្លែងអរគុណសម្ដេចអគ្គមហាសេនាបតីតេជោសែននាយរដ្ឋមន្ត្រីនៃព្រះជាណាចក្រកម្ពុជានិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនណីយុនសែនបានជួយឧបត្ថម្ភរយៈពេល3ថ្ងៃថវិកា2,640,000រៀលឯកឧត្តមគង់ស្រីខ្ញុំលោកជំទាវ
បាទមួកអាវមួក100%ដូចគ្នាឯដំហួតហៃអភិបាលរងបានជួយអបធម្មថវិកា4លានរៀលដល់ទូកង3ក្នុងសង្កាត់សំរោងទឹកសុទ្ធ50កេះនិងផ្លែទឹកផ្លែឈើ50កេះលោកសុកសម្បត្តិអភិបាលខណ្ឌព្រែកភ្នៅឧបត្ថម្ភ1លាន40ម៉ឺនរៀលលោកស៊ីស៊ូស៊ីវថាបាទប្រធានការិយាល័យដែនដីបាទឧបត្ថម្ភដល់ទូកងទាំង3នៅសង្កាត់សំរោងនោះគឺសរុបទឹកប្រាក់13លានរៀលលោកជំទាវសុយសុផានអនឧបត្ថម្ភ4000ដុល្លារលោកយិនអ៊ីម៉ាចៅសង្កាត់សំរោងនោះឧបត្ថម្ភ3លានរៀលចំណែកឯលោកសឹមសុផលលោកជំទាវឈៀងណារីបានឧបត្ថម្ភទឹកសុទ្ធ8កេះទឹកផ្លែឈើ8កេះសាច់ជ្រូក15គីឡូក្រាមនិងថវិកា300ដុល្លារបាទហើយក៏មានសពរស់ជនជាច្រើនទៀតផងដែរបានចូលរួមឧបត្ថម្ភបាទជាមួយគ្នានេះអាយដាមយូសុនឡុងនិងលោកជំទាវបាទយិនអ៊ុយនីបានឧបត្ថម្ភទូកងដែលមានឈ្មោះថានារីអាដាមវត្តកោះតងោបាទឃុំសុកងគឺស្រុកកងមាសខេត្តកំពង់ចាមបាទនៅថាវិការចំនួន1លានរៀលអាវយឺតបាទ50អាវមីចំនួន10កេះភេទជ្ជៈបាទបើកម្លាំង Zoros ចំនួន10កេះភេទជ្ជៈទឹកក្រូចបាទចំនួន5កេះទឹកបរិសុទ្ធចំនួន70យួរហើយជាមួយគ្នានេះបាទគឺចៅអធិការនិងអាចារ្យគណៈកម្មការទូកងនារីអាដាមក៏បានថ្លែងអំណរគុណដល់ព្រះគ្រូអាយុបាណេបាពេជ្របុណ្យខាតបានឧបត្ថម្ភថវិកា2លានរៀលមី45កេះទឹកផ្លែឈើនិងគ្រឿងអង្គបរិភពជាច្រើនមានទាំងអាវទាំងមួកផងដែរហើយមួយវិញទៀតគឺអាដាមគួយលំឈន់បាន100,000រៀលហើយនឹងថវិកាមានសពរស់ជនជាច្រើនបាទសូមថ្លែងអរគុណបាទលោកស្រីនិងញ៉ែទីមន្ត្រីបាទយើងឃើញថាមកប្រកាសប្រកាសគ្នាតាមដងគូទី24នេះ004ពូញៀនសែនជ័យបាទខ្សែទៅខាងក្រៅកំពុងតែមកចំណែកឯ011នេះបាទគឺគូទូបាទលេខទី25បាទសូរិយាមហាខេងបាទពេជ្រកុមារមានជ័យបានមកដល់ទីព្រាត់បាទនេះសម្រាប់គូទី25បាទគឺទទួលបានជ័យជំនះលើក្រុមបាទខ្មែរកម្ពុជាក្រោមមានជ័យបាទចំណែកឯ004បាទគឺគូទី24បាទជាមួយនឹងរាជព្រឹកដែលចូលសែនជ័យបាទគូទាំងពីរនេះកំពុងតែបបដិញគ្នាបាទឥឡូវខ្សែទឹកខាងក្រៅមកដល់ទីព្រាត់បន្តិចបន្តួចតែប៉ុណ្ណោះបាទ004ពូញៀនសែនជ័យបាទអញ្ចឹងប្រហាក់ប្រហែលគ្នាគូនេះចំណែក007នេះគូទី25ទើបតែមកដល់ក្រោយទេគូប្រកួតរបស់ខ្លួនសូរិយាមហាខែងពេជ្រកុមារមានជ័យមកដល់ទីព្រាត់តាំងពីមុនគូទី25ទៅទៀតបាទយើងបន្តទៅទស្សនានៅគូទី26បាទកូននៀកពំកែវមកគឺនៅវត្តនិកវ័នបាទទូកគោកយើងនេះរាជធានីភ្នំពេញបាទកំពុងតែបន្ថែមលបឿនហើយកំពុងតែប្រដេញបាទស្រីសសែនជ័យបាទមកពីខ្ពស់អណ្ដែតតាខ្មៅខេត្តកណ្ដាលអាយ៉ាកំពុងតែឡើងហើយដេញតន់បាទល្អណាស់បាទកូននៀកពំកែវបាទពំកែវមកដល់ទីព្រាត់ហើយបាទទទួលបានជ័យជំនះទៅលើស្រីសសែនជ័យមកពីខេត្តកណ្ដាលបាទចំណែកឯគូបន្តទៀតគូទី27បាទចិត្តដល់កងពាន់ទី2ហើយបាទទូកបាទលេខ017ខ្សែទឹកខាងមកក្រៅពូធំសែនជ័យបាទព្រែកអន្ទះបាទនៅពូរៀងព្រៃវែងប្រកួតជាមួយខ្សែបាទទឹកខាងក្នុងរស្មីព្រែករៀងនៀកខ្មៅសែនមានជ័យកំពង់ឆ្នាំងបាទទូកទាំងពីរនេះក៏ប្តេញគ្នាដែរបាទទូកទាំងពីរនេះបាទកំពុងតែបាទគេថាបោះពួយលឿនដូចគ្នាបាទអញ្ចឹង022បាទ022បាទទូកគូទី28បាទរំជែកសែនជ័យបាទក៏មកបន្តបន្តគ្នាតែម្ដងឥឡូវ016បាទរស្មីព្រែកបាទរៀងនៀកខ្មៅមានជ័យបាទកំពុងតែបាទនាំមកហើយមកជិតដល់ទីព្រាត់បាទគូទី27នេះបាទអញ្ចឹងដៃគូប្រគល់របស់ខ្លួនបាទ017នេះបាទគឺបាទទូកបាទនៅគូទី27ដដែលបាទ022គូទី28បាទគឺមកដល់ទីព្រាត់មុនបាទរំជែកសែនជ័យបាទគឺឈ្នះមរតក២ធ្នូបាទ
lươn nát tu và chẳng số mà chia sẻ đấy về khá áp thì bài toán rừng bài phòng tích là cam ca thì bài và nhà thì bài và dưỡng đường thuê ca cài đồng đầu chun bảo miền ca có chung để xa về khá cứ tục lươn lươn mến tên đó nè ăn thật thì bài và lươn là toàn chẳng ra tu cu cao thì bằng tay còn lớn còn màu một ba cu môn điện bà lần này dương bằng to tới cu tim mà phê bằng buôn dương khuyên đặc sai tất cả cao và sau khoan rẻ xe mây sàn chê và màu bị xoay riêng cứ cầm phung tại miền phía bà chả ơn mẹn tên và tự lưu bà khăn tập cao mà nó riêng sàn chê màu bị khách cần đàl và đòi tì bà rõ hơi cứ tự tù bàn chê chấm nhé nó không là thằng ngày tì mùi chương tì mùi nó không thằng ngày tì bì bà chấm này ai cú tì xam sập bà xài tự kháng khăn ông địch chân tông xó sàn chê bà chụp cho mùi nâng xài tự kháng khai bệnh riêng chăn hình địch chô sàn chê của bông chân năng bà cô thì pin đấy co cầm bông tai đình cái này giam bằng kia bằng cách bà dễ đúng phật bà phật tai bằng tay bằng tôi tai bằng đâu bà bông bằng chơi bằng to bà sầm đạp cô từng pin bà sai tất khang cai nơi cai tách tôi bà sai tất khang không cầm bông tai bằng cai là bướn bà để chuyển tung so sánh chơi bà cầm bông bằng cai là bướn chết đạch mà tu cả hai bà lấy phăng bằng to tiên sầm đạp bà cầm từng pin bà dưng khơi sai tất khang không bà can thì khất chết đo ti prot bà đại hai mà tu đại hai bà lên đi chơi chụp này bà từ bà đi chơi ăn tuồng so sai chơi bà sai từ hàng khnông bà cú bên tố bà dừng khơi thà non một đại tem đón dừng ngay mưa khơi thà này riết đom bà này riết đom này cứ tụm an xong rồi chun mấy nhớ bà cứ cho tu bà này chơi chụp này mà ai xong được hàn bà nó bà đại ngay mền tên mà bà hai giờ pi rồi mai đấy nó bà cứ cứ bọc luôn nâng đây nè đi bà cứ cầm thanh và cầm thanh san chi ở private bà từ tôi cứ lâu ngày ngày mệt đến bà lấy ní cứ nề riết đâm bà từ tôi ban chỉ dùng nề hai cứ mà đòi tì prot môn đại cụ bà chỉ khơi thác cù chỉ muối nơi địa đom từ mà đào từ nơi tranh cù và cày thiệt bà son sam bầm bay đi bà cù ti sam pi bà sai từ hàng cày gò cổng phong tai bà miên priệp bà sai từ hàng khăn ông son sam pram so so cho co sọc phu riêng bà chẳng khơi tha sập đập cù ti bà sam sập pi đi bà cứ bà sa ro bon sai ho sập văn sai chơi bà mây tri nát bà chơi nhé bà sai tức hàng cai bà chị này tôi bàn chơi chấm nè bà chị này xôn xa muốn bánh mấy tượng mà đo đấy bà chị muốn nâng ra đom luôn bà bóng phố khơi tôi dân này cái chôn bà chị thi cái rốt bà chị khơi thả tục lưu mẹn tên bà cụ khói bà ách đinh toàn là khu mục tiệt trong bản hàng lươn mẹn tên chứ này hay nâng nhạc chanh cụ khói mà cứ mọt đạch cụ mọt đạch cụ mọt đạch cụ môn điện bà lần này dương bàn to từ cụ ti 37 và cụ ti 37 sai từ hàng khăn ông hạ đôi chỉ miên phía bà bọn tay bàn tôi thế và từ lứa đại cụ cứ mở tên rất và rèn xây ba rồi mây lục dây thông mà màu bì của phong cha mà còn mi từ cặp phong tài miên phía cha hơn từ lứa rất kỳ văn na san chê ba rồi mây còn tôn kiều phía về khơi thác cặp phong tài bọn thêm lực bươn đình đại cụ hai tại lục dây mai ở lục dây thông mà cũng vùng tay bọn thay lục bươn tay tì bọt thì nam mình ai tam toàn thế và ai dây bán đấy là mặt đất đang xây bà mây lục dây thông cứ từ thua ban ở chơi chụp nhà thứ hai bà chỗ này cú tì sam sập buôn bạc sai tới hàng không một tôm sập ban rồi từ nay cũng kia sai anh chơi bạc sai tới hàng cái bà tu cho một pin mẹ ra mà hai nia ghế bà cầm bông tai no mộc đôi khnề bà mà hai nia ghế bà sai tới hàng cái cầm bông tai no mộc ở đây đi châu đo ti prot mon ấy bạc sai tới càng cái làm pi mẹ ra mà hà nội riêng bạc chia tu của tôm soan rót na cùng kia sai anh chị bà dương từ mưa khu chim mình to bà khu ti sam sập rắm khu ti sam sập rắm ní bà cứ ai sầm than sai tới càng khăn ông cứ sọc sạt đây mà đóng mà có riêng cà chuột bà mua bò cỏ hòm trồng hoa nó bà ôm clay bà bay cho cốt vô à lời ní khơi tha cầm bông tèn non một cái bà màu ngày nè có nhiệt miền chơi ba đầm mây phunum cào và mình đun cái riềng nọ ai sẵn than nó có sros art ôm nó có và chơi cái tê lọ và từ tôi ban khơi thác cá nô mục tra ơn từ lứa niệm riềng mình nô miền san chơi và mò bị khay ở prey về
ឃើញថាអ៊ំនឹងដកចង្វាខ្លីៗហើយចកត់យកកត់យកបាទគឺនេះជាបច្ចេកទេសមួយដែលពួកគាត់បានប្រឹងប្រែងហាត់បាទរយៈពេលដ៏វែងមុននឹងមកប្រកួតនៅក្នុងព្រឹត្តិការណ៍នេះបាទគូតបាទលើនេះទូកទីគូទី36បាទនិស័យឧត្តមខ្សែទឹកខាងក្នុងបាទប្រកួតជាមួយខ្សែទឹកខាងក្រៅបាទសូវាន់រតនាតេជោសែនជ័យបាទមកពីបាទអង្គរអង្គបាទពីមចូលខេត្តព្រៃវែងបាទចឹងខ្សែទឹកខាងក្រៅកំពុងតែមានប្រៀបដែរហើយបាទសម្រាប់គូទី36នេះសូវាន់រតនាតេជោសែនជ័យបាទចំណែកនិស័យឧត្តមបាទឯកសន្តានពលលឿននេះកំពុងតែបាទដេញតាមគូប្រកួតរបស់ខ្លួនបាទដាច់មកទូកបាទអញ្ចឹងខ្សែទឹកខាងក្រៅក៏កាន់តែបង្កើនល្បឿនរបស់ខ្លួនបន្ថែមទៀតបាទអបអសាទរបាទសូវាន់រតនាតេជោសែនជ័យបាទទទួលបានជ័យជំនះគូទី36នេះបាទចំណែកគូទី37គូទី37នេះបទុមមនីសាមគ្គីតេជោសែនជ័យមកពីក្រចេះបាទមកពីក្រចេះគឺកំពុងតែដេញពីក្រោយបាទឥឡូវនេះគូប្រកួតនោះគឺកក់ព្រះច័ន្ទសែនជ័យបាទកំពុងស្ពឺបាទកំពុងស្ពឺបាទស្រុកខ្ញុំបាទបាទឯឈ្នះឯនេះបាទទទួលបានជ័យជំនះហើយបែរជាអាចសន្និមត់បានព្រោះលើលឿនណាឃើញថាឆ្លងផុតកំពាន់ទី2កងពាន់ទី2ហើយពាក់កណ្ដាលហើយបាទឯកស្ថានថ្ងៃនេះបាទ Q ឃើញថាកំពុងតែសកបយកហើយហើយចំណែកឯខ្សែទឹកខាងក្នុងនោះគឺ054បាទកំពុងតែអុំ11បាទបាទបទុមមនីបាទគីទៅចូលសែនជ័យបាទឥឡូវនេះកំពុងតែចាញ់ហើយឥឡូវយើងឃើញថាកក់ព្រះច័ន្ទសែនជ័យបាទកំពុងស្ពឺទទួលបានជ័យជំនះហើយបាទចិត្តដល់កងពន់ទី2នេះគឺគូទី38បាទគូទី38នេះខ្សែទឹកខាងក្នុងមហាតេជោពោសែនជ័យបាទប្រកួតជាមួយនឹងខ្សែទឹកខាងក្រៅបាទសំណាងសបាទសែនជ័យបារមីលោកយាយម៉ៅពេជ្រនិលបាទខេត្តកំពង់ស្ពឺដែរបាទអញ្ចឹងយើងឃើញថាខ្សែទឹកខាងក្នុងបាទ055បាទឯកស្ថានពណ៌ក្រហមបាទកំពុងតែបាទនាំមុខគូប្រកួតបាទឃើញថានាំមុខក៏មិនដាច់ប្រមាណដែរទេបាទសម្រាប់មហាតេជោពោសែនជ័យបាទកំពុងតែបាទនាំមុខគូប្រកួតរបស់ខ្លួនបាទគឺទូកឈ្មោះបាទសំណាងសសែនជ័យបារមីលោកយាយម៉ៅពេជ្រនិលបាទអញ្ចឹងអាចគូនេះអាចកពក់មុននេះគូស្ពងពើឈ្នះមកប្រកួតបាទអញ្ចឹងគូនេះគឺជ័យជំនះយើងឃើញបាទ055មហាតេជោពូសែនជ័យបាទកំពុងស្ថិតនៅបាទខ្សែទឹកខាងក្នុងទទួលបានជ័យជំនះបាទសម្រាប់គូទី38នេះបាទគូទី39បាទមហាអន្ត្រីអាតឡង់តិច Express គឺខ្សែទឹកខាងក្នុងកំពុងតែដកខ្លួនហើយបាទនាំមុខបន្តិចបន្តួចទៅលើទូកក្រឡាហោមសសែនជ័យបាទនគរបាលជាតិឥឡូវនេះកំពុងតែនាំមុខបាទគឺនាំមុខច្រើនហើយដល់5 6 7ខ្ទង់ហើយគឺឈ្នះតែម្ដងបាទទៅលើមហាអន្ត្រីមហាអន្ត្រីអាតឡង់តិច Express ទទួលបានជ័យជំនះទៅលើកាឡាហោមសសែនជ័យបាទទូកដែលឆ្លងផុតបាទកងពាន់ទី2នេះបាទគូទី40ខ្សែទឹកខាងក្នុងរំដួលក្រចេះសែនជ័យបាទប្រែកប្រសពបាទខែក្រចេះបាទខ្សែទឹកខាងក្រៅបាទគឺទូកឈ្មោះបាទកូននៀកហោះមានជ័យបារមីស្រីសន្ធោបាទនៅក្នុងខែកំពង់ចាមឥឡូវយើងឃើញហើយសម្រាប់បាទទូកបាទលេខ063រំដួលក្រចេះសែនជ័យកាន់តែរំកិលខ្លួនបាទចិត្តដល់ទីព្រាត់ទៅហើយបាទអញ្ចឹងអបអរសាទរបាទសម្រាប់ខ្សែទឹកខាងក្នុងរំដួលក្រចេះសែនជ័យទទួលបានជ័យជំនះបាទលើកូននៀកហោះមានជ័យបារមីស្រីសន្ធោបាទរំដួលក្រចេះបាទបាទក្រចេះភ្នំពេញអាវលវិញមិនឆ្ងាយទេបាទអត់មានឆ្ងាយទេបាទអត់ឆ្ងាយទេបាទឆ្ងាយតែអ្នកទៅទេបាទឥឡូវយើងបន្តទៅគូជាបន្តទៀតគឺទី41មហាហងសែនជ័យមុនីតេជះបាទក្រចេះដដែលបាទឥឡូវនេះឃើញថាខ្សែទឹកខាងក្នុងនេះមានប្រៀបហើយបាទច្រើនណាស់ទៅលើដៃគូដែលមានឈ្មោះថាសុខាសែនជ័យបារមីចតមុខឥឡូវនេះកំពុងតែនៅបាទម្ដំអសងជាមួយគូទី42ឥឡូវយើងមើលអត់ទៅថានៅខាងណាទេបាទខ្សែទឹកខាងក្រៅអត់ឃើញអត់ទាន់ឃើញមកសានតាមទេបាទឃើញថាខ្សែទឹកខាងក្នុងនេះបាទទទួលបានអាចនិយាយបានបណ្ដាបណ្ដាហើយថាគាត់ទទួលបានជ័យជំនះហើយហើយគូដៃគូរបស់គាត់នោះបាទគូវងតែនៅជាមួយនឹងគូទី42អញ្ចឹងយើងអត់ទាន់មើលឃើញទេបាទឥឡូវនេះបាទឃើញថាគូបន្ទាប់ហ្នឹងក៏មកដែរគឺគូទី42បាទ066កំពុងតែបដិញ្ញគ្នាជាមួយនឹងដៃគូតែដៃគូរបស់ហង
mà hong nó cứ nơi khổ tiết cái đó để tôi lươn mẹn tên bà lời như khuyên tháp cơ hôm có sàn chê chê star nẹ ta tì tục bà khách cái chê đấy bà tôi ban chê dùm nè hay bà ai chừng dây bà tôi ban chê dùm nè hay tôi lưu bệnh một con phẹt cái đây bà rầm mây đại chua bà thôi cao dương đi bà sạch cái đá là bà បាទហើយទូកសូនបាក់ខ្សែទឹកខាងក្រៅក្រៅគេនេះសូនចិត្តសមួយនេះគឺគូទី41នេះបាទគាត់ទៅដល់មកដល់ទីប្រត់ឯគណៈពេលដែលបាទដៃប្រគួតដៃគូប្រគួតរបស់គាត់បាទគឺមហាហងសានជ័យមនីតិជាគឺដល់ទីប្រត់យូរហើយបាទ បាទឥឡូវនេះយើងបន្តទៅគូទី43បាទគូទីគូទី43បាទសូនចិត្ត13ខែទឹកខាងក្រៅនោះកំពុងតែធ្វើការនាំមុខច្រើនទៅលើដៃគូគឺពេជ្រឈ្មោះថាពេជ្ររតនបុប្ផានាំមុខតារាផ្ការីកបាទខេត្តកំពង់ចាមបាទគឺប្រកាសប្រកាសគ្នានេះដៃគូគ្រួយៗនោះនឹងមកទៅទៅគូទី44បាទសូន89បាទអញ្ចឹងគូប្រកួតរបស់បាទសូន83 បាទអញ្ចឹងគឺពេលថាមកផ្លេតនេះបាទខ្សែទឹក3ខ្សែ4គឺមកដល់ណាគ្នាបាទមកដល់ណាគ្នាបាទឥឡូវយើងបន្តទៅគូទី43បាទគូទី43បាទខ្សែទឹកខាងក្នុងដែលមានឈ្មោះថាពេជ្រមានជ័យបារមីដេជូកំពុងតែបដិញ្ញាបាទតាមជាមួយនឹងរាជសីសសែនជ័យបារមីពូមាសកំពង់ឆ្នាំង បាទឥឡូវនេះកំពុងតែសកត់យកហើយមកដល់ពាក់កណ្ដាលនៃកំព័ន្ធទី2នេះហាក់ដូចជាបន្ថែមល្បឿនច្រើនបាទគឺបែកទឹកបាទឡើងខ្ពស់តែម្ដងបាទក្នុងឬក្រៅក្នុងឬក្រៅក្នុងរហោប្រហែលជាមិនទាន់ទេបាទឥឡូវនេះឃើញថាខ្សែទឹកខាងក្រៅរាជសីសែនជ័យបារមីពូមាសបាទកំពុងឆ្នាំទទួលបានជ័យជំនះនៅក្នុងជើងទី1ថ្ងៃទី2 បាទចំណែកគូទី46នេះបាទគឺឃើញតែខ្សែទឹកខាងក្រៅសុវណ្ណកុមារ08 4បាទរំកិលខ្លួនចិត្តដល់ទីប្រត់ឯគូប្រកួតរបស់ខ្លួនកំពុងចាចម្បាពេជ្របាទមកពីព្រៃប្រសពបាទ08 9គឺទៅតែផុតកងពន់ទី2បន្តិចតែប៉ុណ្ណោះឯគូប្រកួតរបស់ខ្លួនក៏បានមកដល់ទីប្រត់ដោយជោគជ័យទៅហើយសុវណ្ណកុមារបាទជ្រៃមាសនៅស្រុកបាធាយបាទខេត្តកំពង់ចាម បាទចំណែកឯគូទី47បាទគូទី47បាទមច្ឆាផ្ទុងបាទសូន91បាទសូន89ក៏រំកិលខ្លួនបាទមកបន្តទៀតដែរចំណែកបាទគូប្រកួតរបស់ខ្លួនបាទ09បាទនៅឯក្រៅឯណោះបាទ08 ប្រទុំចាចម្ប៉ាពេជ្រទៅមកដល់ទីប្រត់ទេបាទសម្រាប់គូមុននេះបាទ42ឥឡូវយើងឃើញហើយមច្ឆាផ្ទុងព្រែកចង្ក្រានស៊ីធរកណ្ដាល បាទកំពុងតែមកដាច់គូប្រកួតរបស់ខ្លួនដូចគ្នាសូន93បាទនៅក្រៅគូទី78 48ទៅទៀតបាទសម្រាប់គូប្រកួតរបស់បាទមច្ឆាផ្ទុងបាទគឺបារមីរទ្ធិសែនមានជ័យបាទអញ្ចឹងអបអរសាទរមច្ឆាផ្ទុងបាទសូនខែ61ទទួលបានជ័យជំនះសម្រាប់គូទី47 បាទ48ក៏អញ្ចឹងដែរឥឡូវដល់បាទឃើញថាកំពុងតែនាំមុខបាទទៅលើមហាគារីមហាទេព គឺ 094 សម្រាប់លោកស្រីទូរទស្សនិកជនជាទីគោរពឆ្លៀតនៅក្នុងឱកាសនេះទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណប្រេងរំអិលខូស្មិចប្រេងរំអិលខូស្មិចគឺជាប្រេងរំអិលផលិតតាមបច្ចេកវិទ្យារបស់ជប៉ុនធ្វើឲ្យម៉ូតូនិងរថយន្តរបស់លោកអ្នករត់ស្រួលលោកអ្នកអាចជាវប្រេងរំអិលខូស្មិចនិងទទួលបានរង្វាន់យ៉ាងច្រើនសន្ធឹកសន្ធាប់ Digital Star កម្មវិធីទូរស័ព្ទដៃ Lagona បន្ថែមជីវិតបន្ថែមរសជាតិជីវិត
ទូរទស្សន៍ Digital One TV នាំពិភពលោកទាំងមូលជូនលោកអ្នកទូរទស្សន៍ឥតបង់ប្រាក់ One TV សប្បាយពិភពកំសាន្តឥឡូវនេះយើងបន្តទៅទស្សនាជាបន្តបាទគឺគូទី49នេះគឺខ្សែទៅខាងក្នុងនោះគឺអវតមានទៅហើយឥឡូវនេះខ្សែទៅខាងក្រៅគឺបញ្ញាសុវណ្ណមណីសែនជ័យបារមីគង់សគឺទទួលបានជ័យជំនះឥឡូវនេះទស្សនិកជនបង្វែរអារម្មណ៍ទៅទស្សនាបន្តនៅទូកអមម្ដងគឺផ្នែកនារីដំបងនេះបាទយើងឃើញថាឯកសណ្ឋានរបស់គាត់នោះគឺស្អាតតែម្ដងបាទរន្ទះពេជ្រសែនជ័យមកពីកំពង់ឆ្នាំងក្រាន់ដែលទូកនេះគឺឈរជើងគឺគាត់អមតែតឯងទេតែឯកសណ្ឋាននោះមើលទៅស្រស់ស្អាតមែនទែនបាទស្រស់ស្អាតហើយផ្លិចទស្សនិកជនរំលឹកបន្តិចបាទគណៈកម្មការបច្ចេកទេសបាទក៏មានការផ្ដល់បន្ទុកនៅការលំអនៅរចនាប័ទ្មរបស់ខ្លួនតាមរយៈសម្លៀកបំពាក់ក៏ដូចជាការគូនៅលើផ្ទៃទូកហ្នឹងអញ្ចឹងគឺមានរង្វាន់ជូនទៀតបាទលើកទឹកចិត្តបាទបាទសម្រាប់សុភនភាពបាទសុភនភាពលើការកែលំអបាទហើយមួយវិញទៀតបាទលោកហ៊ុនបាទចំណែកឯបាទគូបន្តទៀតនេះបាទគូទី51បាទអញ្ចឹងយើងឃើញហើយអ៊ំបាទទូកបាទអ៊ំនារីបាទគឺចិត្តដល់ទីប្រតិហើយបាទសម្រាប់រន្ទះពេជ្របាទសែនជ័យមកវត្តសិរីមង្គលបាទកំពុងតឡាចបាទចំណែកទូក110ខ្សែទឹកខាងក្រៅបាទសូជ័យឧត្តមបាទនៅវត្តទឹកម្ដងបាទប្រាសាទសំបូរខេត្តកំពង់ធំបាទក៏មកដាច់គូប្រកួតឆ្ងាយដែរបាទគូប្រកួតរបស់ខ្លួនបាទលេខទូកលេខ08អន្ទីសែនជ័យបាទនៅតែខ្មៅបាទគឺដាច់ឆ្ងាយមែនតើបាទដាច់ឆ្ងាយនិយាយថាអន្ត្រីគាត់ទៅស្លាប់បាទបាទចាញ់សូជ័យឧត្តមបាទរបស់ទីអប់រំបាទឆ្ងាយមែនតើបាទខៅវងធំបាទយើងទស្សនាបន្តបាទទស្សនិកជនយើងមើលគូជាបន្តទៀតបាទ52បាទគឺបាទអរគុណបាទគណៈកម្មការបាទក្រុងតាខ្មៅសូមអរគុណបាទនឹងក្លាមអរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមបណ្ឌិតម៉ៃវរុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលដែលបានជួយឧបត្ថម្ភបាទក្រុងតាខ្មៅចំនួន4ទូកមានព្រះទីនាងរទ្ធីក្លាហានបាទទូកបន្ទ្រីសែនជ័យបាទស្រីសសែនជ័យនិងទូកឈ្មោះតាម៉ៅសែនជ័យនៅទឹកប្រាក់សរុប 17,820,000 រៀលបាទអង្ករ900គីឡូក្រាមនិងគ្រឿងឧបភោគបរិភោគមួយចំនួនទៀតបាទទស្សនាបន្តនៅគូទី52បាទឃើញថាក៏បានន័យថាកម្លាំងនៃការអុំរបស់ពួកគាត់នោះគឺប្រហាក់ប្រហែលគ្នាទេទាំងក្នុងនិងក្រៅគឺសន្ទុះនៃការអុំទាំងបច្ចេកទេសនៃការសកម្មភាពនៃការសហការគ្នាក៏ប្រហែលគ្នាឯកស្ថានប្រហែលគ្នាទៀតអញ្ចឹងយើងឃើញថាឆ្លងផុតនៅកំពាន់ទី2ឃើញថាខ្សែទឹកខាងក្នុងបាទមានឈ្មោះថាគូទី52គឺជ្រៃសែនមានជ័យមកពីព្រៃបឹងក្រំបាទលវីអែមខេត្តកណ្ដាលឥឡូវចាញ់បងបន្តិចទេបាទទៅលើខ្សែទឹកខាងក្រៅតែឥឡូវកំពុងតែបន្ថែមលបឿនហើយខ្សែទឹកខាងក្រៅនាគទេពកុមារសង្វាទឹបសែនដៃជូឥឡូវនេះឃើញថាអូបឹងក្រំខាងបឹងក្រំជ្រៃសែនមានជ័យបាទមកដល់ទីព្រាត់ហើយបាទទទួលបានជ័យជំនះក្នុងថ្ងៃទី2បាទជើងទី1លោកស្រីទូរទស្សនិកជនជាទីគោរពទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណផ្សារទំនើប TK Depot Store ដែលបានឧបត្ថម្ភការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន2លានរៀលទឹកបរិសុទ្ធ Vital 50កែសនិងមីម៉ាម៉ាចំនួន50កែសតូចនៅក្នុងឱកាសនេះផងដែរក៏សូមថ្លែងអំណរគុណលោកអុកញ៉ាសនសុកណានិងលោកជំទាវអុកញ៉ាមុំថាវីដែលបានឧបត្ថម្ភក្រុមការងារផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន600ដុល្លារអាមេរិករួងបោះពុំជោគជ័យមានទទួលបោះពុំនៅក្នុងពីប្រភេទមានទី53ខ្សែទឹកខាងក្នុងស្ដារសិនរីគ្រប់ប្រភេទគុណភាពល្អតម្លៃសមរម្យបាទនៅដង្កោរាជធានីភ្នំពេញបាទប្រគល់ជាមួយនឹងខ្សែទឹកខាងក្នុងសង្គមខេមរាមនីសែនជ័យបារមីលវីសខេត្តកណ្ដាលបាទអញ្ចឹងយើងឃើញថាខ្សែទឹកខាងក្នុងកំពុងតែមានប្រៀបបន្តិចបន្តួចបាទទៅលើគូប្រគល់ខ្សែទឹកខាងក្រៅសង្គមខេមរាមនីសែនជ័យបារមីលវីសបាទអញ្ចឹងឃើញដាច់ចិត្តដាច់ហើយបាទចិត្តដាច់និយាយរួមបាទគូប្រគល់របស់ខ្លួនបាទនៅក្រៅបន្តិចបន្តួចតែប៉ុណ្ណោះបាទសម្រាប់បាទជំទាវស្រីម៉ៅហៅសុតសែនជ័យមកដល់ទីព្រាត់បាទមុនគូប្រគល់ទៅហើយខ្សែទឹកខាងក្នុងជារកទទួលបានជ័យជំនះបាទឥឡូវនេះគូមួយទៀតបាទគូទី54ខ្សែទឹកខាងក្នុងម៉ឺនសង្វាតសែនជ័យបារមីកងចាក់
ខ្សែទឹកខាងក្រៅពេជ្រមនីរតខេត្តកណ្ដាលបាទលើខ្សែទឹកខាងក្រៅបាទក៏កាន់តែខិតជិតដល់ទីព្រាត់ដូចគ្នាបាទអញ្ចឹងមើលសង្វាតខ្សែទឹកខាងក្នុងបាទដេញតាមពីក្រោយអបអសាទរបាទសម្រាប់ខ្សែទឹកខាងក្រៅពេជ្រមនីរតសម្រាប់គូទី54នេះទទួលបានជ័យជំនះហែលគឺជាភេសជ្ជៈប៉ូវកម្លាំងដែលផលិតនៅសហគមន៍អឺរ៉ុបតាំងពីឆ្នាំ2006ហែលគឺជាភេសជ្ជៈប៉ូវកម្លាំងដែលគ្មានសារធាតុគីមីតែមួយគត់នៅកម្ពុជាទូរទស្សន៍ជាកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់ True Money ឥឡូវនេះអ្នកផ្ញើលុយដោយឥតគិតថ្លៃទៅកាន់គ្រប់ទីកន្លែងដោយលោត True Money App ហើយផ្ញើលុយពី App ទៅ App និងពី App ទៅកាន់ទូរស័ព្ទដៃឥឡូវនេះ True Money App កាន់តែងាយស្រួលទូកងោឈ្មោះកំពូលអធិរាជត្រៃភូមិស្ថិតនៅវត្តអង្គស្រីសួស្តីភូមិសំរោងត្បូងសង្កាត់សំរោងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញសូមថ្លែងអំណរគុណលោកវងសាវីបានឧបត្ថម្ភថវិកា100ដុល្លារលោកកក់សុនបានឧបត្ថម្ភថវិកា400ដុល្លារគោជុល4កេះអង្គរ1បេលោកសេងហុកបានឧបត្ថម្ភនៅទឹកបរិសុទ្ធ105យូរសូមលោកថ្លែងអំណរគុណដល់ឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាបានជួយនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខបាទឥឡូវនេះយើងបន្តកំបីឃ្លៀងឃ្លៀតឡើយទី55ទស្សនវិជ្ជាគឺខ្សែទឹកខាងក្នុងដែលមានឈ្មោះថាសវណ្ណមច្ឆាសង្វាមូពេជ្រកំពុងតែបងចាញ់បាទទៅលើដៃគូរន្ទះ3សេរីសែនជ័យបាទមកពីខេត្តកណ្ដាលឃើញថាបងបានន័យថាអ៊ំគឺបច្ចេកទេសរបស់គាត់បាទកំពុងតែសង្កត់បាទបែកទឹកល្អណាស់បាទគឺស្រុកគ្នាតែម្ដងស្អានេះគឺជាការវឹកហាត់រយៈពេលវែងហើយបាទយើងឃើញថារន្ទះ3សេរីសែនជ័យមកពីខេត្តកណ្ដាលបាទទាំងទទួលបានជ័យជំនះហើយបាទទៅលើខ្សែទឹកខាងក្នុងដែលមានឈ្មោះថាសុវណ្ណមច្ឆាសង្វាមូលពេជ្រត្រួតទូជាកម្ពុជាសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភនៅក្នុងកម្មវិធីមានដូចជាមន្ទីរពេទ្យស្រីយាផ្ដល់ជូនសេវាកម្មផ្នែកសម្ភពរោគស្ត្រីកុមារជំងឺទូទៅជំងឺថ្លើមក្រពះពោះវៀនវះកាត់ទូទៅនិងដោយអង់ដូស្កូបពិនិត្យអេកូបេះដូងអេកូទិរុទៅនឹងការថតសដនដោយម៉ាស៊ីន mammography ក្លឹងកំហាប់ឆ្អឹងមន្ទីរពិសោធន៍ពិនិត្យសុខភាពប្រចាំឆ្នាំថែរក្សាសម្ភារប្រឆាំងវ័យចាស់ជាពិសេសមន្ទីរពេទ្យស្រីយាមានសាស្ត្រាចារ្យមហាប្រញ្ញាវិជ្ជាបណ្ឌិតហ៊ីស្រីយាភីមានបទពិសោធន៍ផ្នែកវិទ្យាសាស្ត្រជាង35ឆ្នាំព្រមទាំងវិជ្ជាបណ្ឌិតឯកទេសគ្រប់ជំនាញផ្ដល់ជូនសេវាកម្មប្រកបដោយសុវត្ថិភាពនិងប្រសិទ្ធភាពមន្ទីរពេទ្យស្រីយាមានបន្ទប់ធំទូលាយប្រកបដោយផាសុកភាពបរិស្ថានល្អសូមថ្លែងអំណរគុណដល់ទេជនទាំងអស់ដែលតែងតែជឿជាក់ដល់ទំនុកចិត្តគ្រប់សេវាកម្មក្នុងមន្ទីរពេទ្យសរិយាមានទីតាំងនៅកណ្ដាលក្រុងភ្នំពេញអគារលេខ552ផ្លូវ172សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញលេខទូរស័ព្ទ0977075787 នេះបាទគឺឯកសណ្ឋានរបស់គាត់នឹងស្រស់ស្អាតណាស់ខ្សែទឹកខាងក្នុងនោះបាទឯកសណ្ឋានពណ៌ក្រហមចុងច្បានោះពណ៌សហើយខ្សែទឹកខាងក្រៅគឺផ្ទុយទៅវិញអាយសន្តាននោះគឺពណ៌បៃតងមកចុងយវ៉ានលឿងបាទមកអ្នកមកស្ពណ៌ហើយយវ៉ាននោះក៏ខុសគ្នាបាទលំអដោយពណ៌ចម្រុះតែម្ដងប៉ុន្តែឃើញថាខ្សែទឹកខាងក្នុងខ្សែទឹកខាងក្នុងដែលមានឈ្មោះថាមឺនឆ្លាំងសែនជ័យបាទគឺមកវិសាងខេត្តកដាលកំពុងតែមានព្រៀបច្រើនទៅលើបារមីហនុមានពូមាសដែលជួសែនជ័យបាទខេត្តកដាលដូចគ្នាបាទខេត្តកដាលប៉ះខេត្តកដាលបាទទូកនេះគឺជាទូកខ្លាំងហើយនៅខេត្តកដាលនោះល្បីណាស់បាទមើលឆ្លាំងសែនជ័យនេះបាទកំពុងតែបន្ថែមលបឿនឃើញថាពណ៌ចំស្អាតតែម្ដងបាទក្ហមមើលពីចង្អាយទៅឃើញថាកន្ទុយក្បាលបក់បាទកន្ទុយនោះសកត់ក្បាលកន្ទុយក្បាលបក់បាទកន្ទុយនោះគឺបក់អញ្ចឹងបានន័យថាលឿនមែនទែនទូកនេះបាទលឿនណាស់ឥឡូវយើងឃើញថាខ្សែទឹកខាងក្នុងដែលមានឈ្មោះថាមឺនឆ្លាំងសែនជ័យមកពីស្អាងបាទទទួលបានជ័យជំនះហើយទៅលើបាមីហនុមានបាទពូមាសដែលជួសែនជ័យចំណែកឯគូទាបន្តបាទគូទី57គូទី57នេះគឺចម្រុះពណ៌បាទស្រស់ស្អាតមកទូកខ្សែទឹកខាងក្នុងនោះគឺ3ពណ៌ដែលមានឈ្មោះថាបារមីមួយចលឹងរិទ្ធីសែនជ័យបាទពីមតឯកបាទខេត្តកដាលដែរបាទមានព្រៀបបាទបន្តិចបន្តួចបាទទៅលើបារមីឯកមានជ័យបាទខេត្តកដាលគឺក្បាលទូកនោះគឺពណ៌ទឹកក្រូចបាទកដាលនោះគឺពណ៌សបាទកតុយនោះគឺពណ៌ខៀវហើយចំណែកខ្សែទឹកខាងក្រៅនោះក្បាលទូកនោះគឺមានពណ៌ក្រហមលាយបៃតងបន្តិចទៅហើយចំណែកខាងក្រៅនោះគឺពណ៌បៃតងសុទ្ធ
บ่าคือญอลื่นแม่นแตนบ่าខ្សែទឹកខាងក្នុងកំពុងតែសកត់បាទសកត់យោហើយបាទនេះសកត់បាទពាក់កដាលទូកឃើញថាកំពុងតែបន្ថែមលបឿនបាទខ្សែទឹកខាងក្រៅនោះក៏មិនបន្ថយដែរកំពុងតែបន្ថែមលបឿនដែរគឺបារមីឯកមានជ័យបាទឥឡូវនេះគឺមិនអាចតាមតាន់ទេគឺបារមីមួយចលឹងរទ្ធីសែនជ័យបាទខេត្តកដាលបាទយកបានជ័យជំនះទៅលើគូប្រកួតចំណែកគូទី58នេះគឺខ្សែទឹកខាងក្នុងអវតមានទៅហើយសុវណ្ណកុមារមហារិទ្ធបាទវិចិត្រដែលជួបសែនជ័យគឺកំពុងតែអុំមកតែតែឯងទេគឺកំពុងតែមានព្រៀបច្រើនទៅលើដៃគូព្រោះថាដៃគូអត់មកបាទអញ្ចឹងអាចសន្និមត់ថាមានព្រៀបច្រើនបាទជាមួយគ្នានេះបាទសូមទូកដែលមានឈ្មោះថានាងវតីសែនជ័យបាទថ្លែងអំណរគុណដែលនៅក្នុងវត្តថ្មគោភូមិថ្មគោស្រុករវីអែមខេត្តកណ្ដាលថ្លែងអំណរគុណអាយដាមម៉ៅភិរុនអភិបាលខេត្តកណ្ដាលបាទឧបត្ថម្ភមួយលានរៀលគណៈកម្មការទូកសម្រាប់វិស័យបារមីភូមិតមលលើភូមិតមលលើឃុំរកាផ្លឹកសុំទោសភូមិកៅកៅស្រុកជលករីខេត្តកំពង់ឆ្នាំងសូមថ្លែងអំណរគុណដល់លោកឧត្តមសេនីយ៍កុងសថារិនស្នងការរងយុទ្ធធរនៅថវិកា1លានរៀលចំនួន1លាន950000រៀលអាយដាមរដ្ឋមនីគណៈពង្រឹងនោះក៏បានសហការនៅឧបត្ថម្ភសពរជនជាច្រើនហើយមួយវិញទៀតគឺអាយដាមឃីវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកនទាវអំពំថាំប្រាក់ដុល្លារគណៈកម្មការទូកសម្រាប់វិស័យបារមីភូមិតមលលើភូមិតមលលើឃុំកោះកៅស្រុកជលគិរីខេត្តកំពង់ឆ្នាំងសូមថ្លែងអំណរគុណដល់លោកឧត្តមសេនីយ៍កុងសថារិនស្នងការរងយុទ្ធធរនៅថវិកា1លានរៀលសូមអរគុណលោកមេធាវីហុងប៊ុនហួរថវិកា200ដុល្លារលោកមេធាវីពេជ្រសម្បត្តិថវិកា200ដុល្លារលោករដ្ឋនីតូហ៊ុនសុផាមន្ត្រីសាលាកងរាជអាវុធហត្ថកម្ពុជា500000រៀលលោកអៀងរតនាអាជីវករស្រុកកំពង់សាលាខេត្តព្រះសីហនុនៅថវិកា500000រៀលលោកម៉ាក់នៃមន្ត្រីភូមិបាលស្រុកស្រាអំបិលខេត្តកោះកុងថវិកា500000រៀលមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណងនៅស្រុកយ៉ោដីខេត្តកំពង់ឆ្នាំងឧបត្ថម្ភនៅប្រាក់700000រៀលអង្ករ100គីឡូក្រាមទឹកត្រី5យួរមីខ្លាឃ្មុំក្រហម5កេសទឹកសុទ្ធ30យួរគណៈកម្មការទូកងោខេត្តព្រះវិហារសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមកតេបណ្ឌិតហ៊ីមិនហៀងនិងលោកជំទាវបាទឧបត្ថម្ភបន្ថែមនៅថវិកា10លានរៀលទឹកសុទ្ធ50កេសទឹកក្រូច30កេសឯកឧត្តមនុករតនាថវិកា2លានរៀលឯកឧត្តមពើកកដាថវិកា2លានរៀលឯកឧត្តមច័ន្ទឌី200ដុល្លារឯកឧត្តមអុកចន្ទាអូនចន្ទានៅអភិបាលខេត្តព្រះវិហារឧបត្ថម្ភនៅថវិកាបន្ថែមចំនួន12លានរៀលគឺព្រះទីនាងរទ្ធីក្លាហានព្រែកសំងបាទតែខ្មៅយើងបាទកំពុងតែមានព្រៀបបាទសកត់ក្បាលបាទជា2 3ខ្ទង់ទេបាទទៅលើដៃគូនោះគឺមានឈ្មោះថាកោះរះសែនជ័យសម័យដែលជួខែកដាលដូចគ្នាឥឡូវនេះកំពុងតែបន្ថែមលបឿនហើយបើយើងមើលទៅដូចមកទូកអញ្ចឹងប៉ុន្តែដោយសារមានស្លាកលេខពីក្រោយអញ្ចឹងឃើញច្បាស់មក039ទូកព្រះទីនាងរទ្ធីក្លាហានបាទកំពុងតែបន្ថែមលបឿនហើយបាទទទួលបានជ័យជំនះទៅលើកោះរះសែនជ័យសម័យដេជោខេត្តកណ្ដាលបាទគូទី60បាទគូទី60នេះក៏យើងឃើញថាខ្សែទឹកខាងក្រៅបារមីស្រីស្រស់ចម្ប៉ាមហាឆ្លាមសែនជ័យបាទមកលេងទឹកសាបហើយគឺកំពុងតែនាំមុខបាទទៅលើសម្បូរសែនជ័យបារមីស្រីម៉ៅខេត្តកណ្ដាលទទួលបានជ័យជំនះនៅក្នុងជើងទី1នៅក្នុងថ្ងៃទី2កីឡាករទូកងរបស់រាជធានីភ្នំពេញសូមថ្លែងអំណរគុណដល់ឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវដែលបានឧបត្ថម្ភដល់កីឡាករទូកងរាជធានីភ្នំពេញតាទាំង3234នាក់នៅក្នុងម្នាក់ម្នាក់អាយុ1មួយមួយនឹងថវិកានៅក្នុងមួយថ្ងៃ100000រៀលរយៈពេល3ថ្ងៃដែលសរុបទឹកប្រាក់ចំនួន1,390,450,000រៀលសូមថ្លែងអំណរគុណដល់ឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវដែលបានឧបត្ថម្ភការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាចំនួន2លានរៀលវិទ្យុជាតិកម្ពុជា1លានរៀលគណៈកម្មការបច្ចេកទេសរៀបចំប្រណាំងទូកចំនួន2លានរៀលនឹងឯកឧត្តមឃួងស្រីនិងលោកជំទាវក៏សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានឧបត្ថម្ភគាំទ្រទូកងរាជធានីភ្នំពេញនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យអុំទូកនាឆ្នាំនេះ
គណៈកម្មការទូងោខេត្តព្រះវិហារសូមថ្លែងអំណរគុណបន្តជូនដល់ឧត្តមសេនីយ៍តូយិនចំណានស្នងការនគរបាលខេត្តព្រះវិហារនៅថវិកា $1,000សមាគមដែលឯកឧត្តមច័ន្ទសុភ័ត្រាមេបញ្ជាការតំបន់សឹករោងខេត្តព្រះវិហារនៅថវិកាចំនួន2លានរៀលទឹកសុទ្ធ20កេសលោកសំសរឿនប្រធានមន្ត្រីសុរិយោដីខេត្តថវិកា1,500,000រៀលឯកឧត្តមទូចវងថវិកា$200ឯកឧត្តមអូនចន្ទាអភិបាលខេត្តព្រះវិហារឧបត្ថម្ភលើការផ្សាយផ្ទាល់ពិសេសរបស់ក្រុមជាកម្មាធិការនៅថវិកា $100ជីស្តាកញ្ញាសម្បូរព្រៃវែងបាទជាមួយគ្នានេះបាទលោកព្រៀបទឹករតនានិងព្រះរាជាបាទប្រធានក្រុមហ៊ុនលោកឡាន YCK នោះបានជួយឧបត្ថម្ភដល់ទូគណៈកម្មការទូងោមើលសង្វាសែនជ័យបារមីកងចាក់សូមថ្លែងអំណរគុណដល់សម្តេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិសូមថ្លែងអំណរគុណដល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសប្បុរសជនជាច្រើនទៀតដែលបានជួយឧបត្ថម្ភគ្រប់គ្រងនៅក្នុងឱកាសនៃពិធីបុណ្យអុំទូកនេះឱកាសនេះនៅបាពណ៌បៃតងខ្ចីអ៊ំមួយមួយបាទមិនបង្ខំទេព្រោះថាដាច់ច្រើនចំណែកខ្សែទឹកខាងក្នុងនោះគឺឯកសន្តាននោះសបាទចុងយវ៉ានោះពណ៌ដូចជារៀងពណ៌ទឹកក្រូចបាទលាយក្រហមបាទគឺក្រហមមួកនោះបាទពណ៌ទឹកក្រូចឥឡូវបងចាញ់ហើយបាទសុនចនីជាស្ដាកញ្ញាសម្បូរបាទទទួលបានជ័យជំនះទៅហើយមើលឆ្នាំសែនជ័យក្នុងនាមគណៈកម្មការទូងោមើលឆ្នាំសែនជ័យសូមថ្លែងអំណរគុណសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិនិងលោកជំទាវអ៊ូសានដែលបានឧបត្ថម្ភទូងោចំនួន1គ្រឿងអគុណដល់ព្រះគ្រូស៊ីនសារីចតិការវត្តនៀកវណ្ណារាមដែលបានឧបត្ថម្ភនថថាវិការ1លានរៀលអង្គ 3B ទឹកត្រីទឹកស៊ីអ៊ីវសម្រាប់រយៈពេល3ថ្ងៃអគុណដល់ឯកឧត្តមប៉ុនជរមន្ត្រីប្រសិខុនដែលបានឧបត្ថម្ភនថាវិការចំនួន4,500,000រៀលអគុណគណៈពង្រឹងមូលដ្ឋានឃុំកោអន្លង់ចិនដែលបានឧបត្ថម្ភនថាវិការចំនួន1,800,000រៀលឯកឧត្តមម៉ៅភិរុននិងលោកចន្ទទីឧបត្ថម្ភនថាវិការ1លានរៀលលោកញឹមសុវណ្ណដិនអភិបាលស្រុកស្អាងឧបត្ថម្ភអាវ80មួក80និង50យួរសម្រាប់ទាំងនឹងទឹក40យួរអង្គ 3B លោកមេធាវីពេជ្រកុនធាវីនិងលោកស្រីជួងសៀមរាបឧបត្ថម្ភអាយុចំនួន100 100ទី62គឺខ្សែទឹកខាងក្នុងដែលមានឈ្មោះថាគ្រឿងគឿនសបាទគឿនសដែលជួសែនជ័យបារមីព្រែកដងគឺមកពីខេត្តកណ្ដាលជាមួយនឹងស្រីម៉ៅមានជ័យបាទខេត្តព្រៃវែងឥឡូវនេះគឺស្រីម៉ៅនោះកំពុងតែបងបាទលឿនមែនតែនបាទឈ្នះហើយគណៈកម្មការទូកងោស្រីម៉ៅបាទសិទ្ធិក្នុងវត្តរឃុំភៀមរាំងខេត្តព្រៃវែងថ្លែងអំណរគុណដល់តាប៉ុកសូតលោកជ័យណៃត្រីបានឧបត្ថម្ភបាទមានកមានទឹកក្រូចហើយជ្រូកខ្វៃនិងប្រាក់3លានបូកនឹង $200បាទសូមថ្លែងអំណរគុណហើយទទួលបានជ័យជំនះទៀតទូកនេះគឺស្រីម៉ៅមានជ័យនេះបាទទទួលបានជ័យជំនះបាទស្រីម៉ៅទទួលបានជ័យជំនះហើយបាទសូមអធិស្ឋានបាទស្រីខ្មៅមានជ័យបាទទទួលបានជ័យជំនះទៅហើយបាទទៅលើគឿនសដែលជួសានជ័យបារមីព្រះអាចចំណែកឯទូកជាបន្តគឺគូទី63គឺសវណ្ណកែណោខ្សែទឹកខាងក្នុងបាទសវណ្ណកែណោគេសមានជ័យព្រៃវែងកំពុងតែបាទសកាត់បាទ3ទៅ4ខ្ទង់ហើយមានព្រៀបច្រើនទៅលើកំពង់ប្រាំងដែលជួសានជ័យឥឡូវនេះគឺទទួលបានជ័យជំនះទៅហើយបាទទៅលើខ្សែទឹកខាងក្រៅកំពុងប្រាំងដែលជួសែនជ័យបាទជាមួយគ្នានេះបាទគណៈកម្មការទូកដែលមានឈ្មោះថាស្រីខ្មៅបាទមិញអានខុសបាទសូមអធិស្ឋានស្រីខ្មៅមានជ័យថ្លែងអំណរគុណដល់លោកតាប៉ុកបាទលោកជ័យបាទលឹមណៃហៀងបាទលោកតាប៉ាសោតបាទនេះអានគ្រប់ទៀតអង្គរ2បាវបាទទឹកសុទ្ធ10កេសជ្រូកខ្វៃមួយរួចសម្ភារៈមួយចំនួនបាទថវិកា3លាននិង $200បាទយើងបន្តទៅគូទី64ឃើញថាខ្សែទឹកខាងក្រៅបាទឯកសន្តាននោះស្រស់តែម្ដងគឺពាក់ស្លាកលេខ217មហាចក្រីបារមីសម្រិទ្ធស្រីសួរកំពុងតែទទួលបានជ័យជំនះទៅហើយទៅលើកញ្ញុងវិរៈសែនជ័យបាទរាជធានីភ្នំពេញគឺឯកសន្តាននោះស្អាតមែនទែនបាទឈ្នះនៅក្នុងជើងទី1ថ្ងៃទី2យើងបន្តទៅគូជាបន្តបាទឯកសន្តានមិនខុសគ្នានោះទេគ្រាន់តែចុងចង្វានោះគឺខុសគ្នាគឺខ្សែទឹកខាងក្រៅកំពុងតែមានព្រៀបខេមរាមានជ័យខេត្តត្បូងឃ្មុំ
កំពុងតែមានព្រៀបច្រើនទៅលើអាគីណេតសែនជ័យត្បូងឃ្មុំអាយ៉ាថ្ងៃនេះត្បូងឃ្មុំប៉ះត្បូងឃ្មុំបាទប៉ះគ្នាល្អមែនតែនបាទមកជាមួយគ្នាអ៊ំដឹងចិត្តគ្នាអញ្ចឹងប៉ះគ្នាឃើញថាខេមរាមានជ័យបាទកំពុងតែមានព្រៀបច្រើនទៅលើដៃគូគឺដែលមានឈ្មោះថាអាគីណេតបាទអាគីណេតសែនជ័យឥឡូវនេះគឺខេមរាមានជ័យបាទទទួលបានជ័យជំនះទៅហើយទៅលើអាគីណេតបាទសែនជ័យត្បូងឃ្មុំដូចគ្នាទេសម្តេចព្រះវណ្ណរតន៍ណយជ្រឹកសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងចំណុះទូកងច័ន្ទវង្សាមហាសានដេជះសូមថ្លែងអំណរគុណដល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតមុននរនីហ៊ុនសែនដែលបានជួយឧបត្ថម្ភរយៈពេល3ថ្ងៃនៅថវិកា 2,640,000 រៀលសូមថ្លែងអំណរគុណដល់លោកជំទាវត្រីសុខាដែលបានជួយឧបត្ថម្ភថវិកា 4,000 រៀលមួក100អាវ100មី40កេសនិងទឹកក្រូច20កេសទឹកក្រូចទឹកសុទ្ធ20កេសសូមថ្លែងអំណរគុណដល់ឯកឧត្តមឃុងស្រីនៅលោកជំទាវដែលបានជួយឧបត្ថម្ភមួកចំនួន100អាវ100ឯកឧត្តមហួតហៃអភិបាលរងរាជធានីភ្នំពេញដែលបានជួយឧបត្ថម្ភថវិកាចំនួន4,000រៀលដល់ទូកង3នៅក្នុងសង្កាត់សំរោងទឹកផ្លែឈើ50កេសទឹកសុទ្ធ50កេសលោកសុកសម្បត្តិអភិបាលនៃគណៈអភិបាលខណ្ឌព្រែកភ្នៅបានជួយឧបត្ថម្ភថវិកាចំនួន 1,400,000 រៀលលោកសូស៊ីវថាប្រធានការិយាល័យៀបចំដែនដីខណ្ឌព្រែកភ្នៅឧបត្ថម្ភថវិកានិងសម្ភារៈដល់ទូកង3នៅក្នុងសង្កាត់សំរោងសរុបទឹកប្រាក់13,000,000រៀលលោកជំទាវសុយសុផានបានជួយឧបត្ថម្ភនៅថវិកាចំនួន4,000ដុល្លារលោកយិនអ៊ីចង្កាត់6ចៅសង្កាត់សំរោងបានជួយឧបត្ថម្ភនៅថវិកាចំនួន3,000,000រៀលទៀបាញ់សែនជ័យបាទមកពីខេត្តព្រៃវែងខ្សែទឹកខាងក្នុងបាទកំពុងតែមានព្រៀបបន្តិចទេបាទទៅលើខ្សែទឹកខាងក្រៅដែលមានឈ្មោះថាសព្រួញពេជ្របាទសព្រួញពេជ្រនេះគឺជាទូកមកពីខេត្តព្រៃវែងបាទព្រៃវែងប៉ះព្រៃវែងគឺកំពូលពេជ្របាទទៀបាញ់មានជ័យឯកសន្តាននោះពណ៌បៃតងកំពុងតែសង្កត់បាទច្រើនដែរគឺពាក់កណ្ដាលទូកទៅហើយបាទសង្កត់បានពាក់កណ្ដាលទូកទៅហើយគឺទៅលើសព្រួញពេជ្របាទឃើញថាអាចនិយាយបានមកដល់មិនដល់ហើយបាទគឺកំពូលពេជ្រទាបាញ់សែនជ័យនេះបាទទទួលបានជ័យជំនះទៅហើយបាទទៅលើសព្រួញពេជ្របាទបាទសប្បុរសជនដែលឧបត្ថម្ភដល់ទូកបាទជួយជុលហាត់សមដឹកជញ្ជូនស្នាក់នៅដល់ទូកទាំង3របស់ឯកឧត្តមបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរដែលមានឈ្មោះថាទុនសាដជួសម្ដេចព្រះវណ្ណរតន៍ណយជ្រឹកសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងចំណុះទូកងច័ន្ទវង្សាមហាសានិច្ចក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមសឹមសុផលនិងលោកជំទាវឈៀននារីដែលបានឧបត្ថម្ភទឹកសុទ្ធ8កែសនិងទឹកផ្លែឈើ8កែសនិងសម្ភារៈមួយចំនួនទៀតក៏សូមថ្លែងអំណរគុណដល់លោកអុកញ៉ាផឹងផល្លាដែលបានឧបត្ថម្ភថវិកាចំនួន3,000,000រៀលលោកវរៈសនីឯកព្រំសវណ្ណរានាយកការិយាល័យឯកសារបានជួយឧបត្ថម្ភនៅថវិកាចំនួន 1,600,000 រៀលលោកជីវហៃនិងភរិយាជួយឧបត្ថម្ភទឹកសុទ្ធចំនួន100កេសមីកំប៉ុង100កេសលោកស៊ីមមីកាអែលជួយឧបត្ថម្ភនៅថវិកាចំនួន100ដុល្លារលោកជំទាវអុកញ៉ាហៀបណៃរស់ស៊ីមបានជួយឧបត្ថម្ភនៅភេសជ្ជៈនិងថវិកាមួយចំនួនទៀតសរ៉ាត់សែនជ័យបារមីអន្ទុងសបាទអន្ទុងសប៉ុន្តែឯកសន្តាននោះបាទពណ៌ទឹកក្រូចទៅវិញបាទកំពុងតែមានព្រៀបច្រើនបាទទៅលើខ្សែទឹកខាងក្នុងសុវណ្ណច័ន្ទបារមីសរ៉ាត់សែនជ័យបាទកំពុងតែបងចាញ់បាទមួយទូកបាទប្រហែលជាមួយទូកប្រហែលជាបាទអាចសល់ប្រហែលជា100ម៉ែត្រទៀតប្រហែលអាចឈ្នះបាទឃើញថាកំពុងបាទបាទនេះគោះបាទពងតែឈ្នះហើយបាទសរ៉ាត់លេខសែនជ័យបារមីតុងសបាទទទួលបានជ័យជំនះបាទទៅលើសវណ្ណច័ន្ទបរមីសរ៉ាត់សែនជ័យមកពីខេត្តព្រៃវែងយើងបន្តទៅទស្សនានៅគូទី68ជាបន្តទៀតបាទយើងឃើញថាខ្សែទឹកខាងក្នុងបាទមកតឯងនេះបាទគឺសសុខាពីមជោសែនជ័យបារមីតឯងបាទគឺមកពីបាទឆ្លៀតនៅក្នុងឱកាសនេះផងដែរទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណឯកឧត្តមណេតភក្ត្រារដ្ឋលេខាធិការក្រសួងបរិស្ថាននិងលោកជំទាវទុយសេរីរតនៈព្រមទាំងបត្រីដែលបានឧបត្ថម្ភការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍ជាតិនៅថវិកាចំនួន400,000រៀលនិងវិទ្យុជាតិចំនួន400,000រៀលដូចគ្នាបាទសូមថ្លែងអំណរគុណឯកឧត្តមនិងលោកជំទាវថាសារានសេចក្តីបារមីស្រីស្រស់ចម្បាគឺកំពុងតែបាទគូនេះគឺអត់ឃើញដៃគូទេបាទគឺ
មកឈ្នះហើយឈ្នះនៅក្នុងជើងទី1ថ្ងៃទី2មានមិត្តបាគូជាបន្តបាគូជាបន្តទៀតនេះគឺលានស្លាកលេខ109បាននេះថា69គូទី69គូទី69មកខ្សែទឹកខាងក្រៅនរិនរាំងសីស្រីសពិចិត្តបាទមិនមែនស្រីសច័ន្ទវិចិត្រទេនរិនរាំងសីស្រីសពិចិត្តបាទកំពុងតែនាំមុខបាទដល់ទីព្រាត់ហើយមកពីបាត់ដំបងឯណោះបាទគឺឈ្នះខេមរៈសដែលជួសែនជ័យរាជធានីភ្នំពេញបាទឈ្នះនៅក្នុងជើងទី1ថ្ងៃទី2ទូកងមើលឆ្លាំងសានជ័យក្នុងនាមគណៈកម្មការនឹងចំណោះទូកងមើលឆ្លាំងសានជ័យសូមគោរពថ្លែងអំណរគុណសម្តេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានិងលោកជំទាវអ៊ូសានដែលបានឧបត្ថម្ភទូកងចំនួន1គ្រឿងព្រះគ្រូស៊ិនសារីចៅអធិការវត្តនាគវណ្ណារាមដែលបានឧបត្ថម្ភថវិកា1លានរៀលអង្គ3បាវទឹកត្រីទឹកស៊ីអ៊ីវសម្រាប់រយៈពេល3ថ្ងៃអាដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនដែលបានឧបត្ថម្ភថវិកា4លាន5សែនរៀលគណៈពង្រឹងមូលដ្ឋានឃុំកោះអន្លង់ចិនឧបត្ថម្ភថវិកា1លាន8សែនរៀលអាដាមម៉ៅភិរុននិងលោកជំទាវឧបត្ថម្ភថវិកា1លានរៀលលោកញឹមសវណ្ណដិនអភិបាលស្រុកស្អាងឧបត្ថម្ភអាវ80មួក80ទឹក50យួរអង្គ3បាវលោកមេធាវីពេជ្រគុណធាវីនិងលោកស្រីជួងស៊ីមរៀបឧបត្ថម្ភអាវយឺត100មួក100លោកយេតរដ្ឋយានិងលោកស្រីឧបត្ថម្ភថវិកា100ដុល្លារអាមេរិកលោកអ៊ុលរតនាឧបត្ថម្ភថវិកា100ដុល្លារអាមេរិកកញ្ញាឌុចសុកណេលោកស្រីខឿនមនីរស្មីនិងស្វាមីឧបត្ថម្ភថវិកា40ម៉ឺនរៀលសង្ហាមានជ័យបាទសង្ហាមានជ័យបាទអានឲ្យសកត់ឲ្យខ្លាំងនេះបាទសង្ហាមានជ័យបាទមកពីខេត្តព្រៃវែងកំពុងតែនាំមុខបាទបន្តិចបន្តួចបាទគឺមកស្កាត់ទូកបាទមកខ្ទង់ពីខ្ទង់ទេទៅលើដៃគូដែលមានឈ្មោះថាប្រាសាទសជ័យបារមីស្ទាំងមាសបាទនៅតែសង្ហាម្សិលមិញសង្ហាណាបាទគាត់ឈ្នះហើយនេះឈ្នះទៀតហើយបាទទៅលើប្រាសាទសជ័យបារមីស្ទាំងមាសបាទគឺសង្ហាមានជ័យបាទឈ្នះនៅក្នុងជើងទី1នៅក្នុងថ្ងៃទី2យើងបន្តទៅគូជាបន្តគូទី71បាទគូទី71នេះគឺពុះវែកមានជ័យបាទអវត្តមានហើយមកតែដៃគូទេខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅនេះគឺនាងតាវតីសែនមានជ័យបាទជា idol របស់បងរ៉េនរតនៈបាទមិញនេះគឺមានការឧបត្ថម្ភច្រើនពីអាដាមខៀវកញ្ញរិទ្ធពីអាដាមអាកៈបណ្ឌិតសភាចាអូនពំមនីរតពីអាដាមបណ្ឌិតម៉ៅភិរុននិងមានសពរអជនច្រើនបាទចូលរួមឧបត្ថម្ភគាត់បាទឥឡូវនេះយើងបន្តទៅគូទី72គឺខ្សែទឹកខាងក្នុងដែលមានឈ្មោះថា7មករាភក្តីបារមីព្រះអង្គមុខ4កំពុងតែសង្កត់បាទពាក់កណ្ដាលបាទពាក់កណ្ដាលទូកតែម្ដងគឺឈ្នះទៅលើក្តាមប្រៃខេត្តកំពង់ឆ្នាំងបាទក្តាមប្រៃហាក់ដូចជាថប់ថយកម្លាំងបន្តិចនៅក្នុងថ្ងៃទី2 7មករាភក្តីបារមីព្រះអង្គមុខ4បាទទទួលបានជ័យជំនះទៅហើយបាទទៅលើក្តាមប្រៃនៅក្នុងជើងទី1ថ្ងៃទី2ចំណែកឯបាទគូជាបន្តបាទគូជាបន្តនេះបាទឃើញថាមកតឯងដែរគឺដៃគូអាប់សង់អញ្ចឹងខ្សែទឹកខាងក្នុងទទួលបានជាជំនះគឺពេជ្រមកុដរាជវត្តស្លាកែតបាទខេត្តកណ្ដាលគឺទទួលបានជាជំនះដោយសារដៃគូអាប់សង់បាទជាមួយគ្នានេះបាទទូងោដែលមានឈ្មោះថានាគសេរីបារមីខ្ញុំមានជ័យបាទសូមថ្លែងអរគុណចំពោះអាយអាដាមប៊ូជុំសេរីនិងអាយអាដាមព្រៀបទឹករតនាប្រធានក្រុមហ៊ុនលូឡានដែលឧបត្ថម្ភនៅថវិកានិងសម្ភារៈមានថវិកា400ដុល្លារអង្គ3បាវមី1កេះធំទឹកសុទ្ធ10កេះទឹកក្រូច5កេះត្រីខកំប៉ុងកន្លះកេះប្រេងឆា10ធំចំនួន2ហើយសូមអរគុណដល់អាយអាដាមចំពោះការឧបត្ថម្ភនេះផងដែរហើយជាមួយគ្នានេះបាទយើងបន្តទៅគូជាបន្តទៀតបាទគូជាបន្តនេះគឺខ្សែទឹកខាងក្នុងក៏អាប់សង់ដែរបាទអវត្តមានដែរគឺសារាយផ្កាយព្រឹកនោះគឺខ្សែទឹកខាងក្រៅគឺទទួលបានជ័យជំនះតែម្ដងទូងងដែលមានឈ្មោះថាសវណ្ណមច្ឆាសង្វាមូលពេជ្រ
សូមថ្លែងអំណរគុណជូនចំពោះអាយដាមប៊ូជុំសេរីអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាដែលឧបត្ថម្ភថវិកា300ដុល្លារអង្គ3បាវមី1កេសធំទឹកសុទ្ធ10កេសទឹកក្រូច5កេសបាទត្រីខកន្លះកេសប្រេងឆាធំចំនួន2សូមថ្លែងអំណរគុណដល់អាយដាមប៊ូជុំសេរីបាទក្រាកម្មការទុកមក10000ឆ្លាំងសែនជ័យសូមគោរពថ្លែងអំណរគុណដល់លោកហៃវិចិត្រនិងលោកស្រីឧបត្ថម្ភថវិកា100ដុល្លារលោកផិនភិរៈនិងលោកស្រីឧបត្ថម្ភគូជុល6កេសអូបាសិកាយឹមសុខុនព្រមទាំងបុត្រធីតាចៅនិងចៅទួតឧបត្ថម្ភថវិកា1500ដុល្លារអាមេរិកអាយដាមផៃប៊ុនវណ្ណាអភិបាលរងខេត្តព្រះសីហនុនិងលោកជំទាវឧបត្ថម្ភថវិកា300ដុល្លារអាមេរិកលោកតាវ៉ននិងលោកយាយរំព្រមទាំងកូនចៅឧបត្ថម្ភទឹកសុទ្ធចំនួន100យួរលោកយាយថនឧបត្ថម្ភទឹកសុទ្ធ50យួរគូជុលពីកាសលោកចកអ្នកស្រីបុលព្រមទាំងកូនឧបត្ថម្ភទឹកសុទ្ធ100យួរមី3កាសអង្គ1បាវលោកយូសុគុណបញ្ញាឧបត្ថម្ភថវិកា100,000រៀលនិងលោកលុយផាឡានិងហផលីន100,000រៀលទូរទស្សន៍កម្ពុជាក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមហឹមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដែលបានឧបត្ថម្ភដល់ក្រុមការងារផ្សាយផ្ទាល់របស់ទូរទស្សន៍កម្ពុជាចំនួន1លានរៀលក្រុមការងារផ្សាយផ្ទាល់របស់ទូរទស្សន៍កម្ពុជាក៏សូមថ្លែងអំណរគុណដល់ឯកឧត្តមហឹមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយលោកលោកស្រីទូរទស្សនិកជនជាទីគោរពដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់របស់អគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាស្ដីអំពីព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកការដូចដែលលោកអ្នកបានឃើញស្រាប់ហើយថាការផ្សាយបន្តផ្ទាល់របស់យើងគឺនឹងមាននៅការផ្សាយនៅអំពីការប្រណាំងទូកការបណ្ដែតប្រទីបនិងការបាញ់កំជ្រួចផងដែរហើយសូមបញ្ជាក់ផងដែរថានៅក្នុងថ្ងៃនេះយើងនឹងមានការបាញ់កំជ្រួចរហូតដល់2ដងគឺនៅពេលបណ្ដាប្រតិបម្ដងនិងនៅពេលអអំបុកនៅពាក់កណ្ដាលយប់ម្ដងហើយខ្ញុំមកក៏សូមជម្រាបជូនដែរថាដើម្បីឲ្យបងប្អូនចូលរួមនៅក្នុងការអភិវឌ្ឍប្រទេសជាតិយើងត្រូវឆ្លើយថាទេចំពោះគ្រឿងញៀនយើងទាំងអស់គ្នាត្រូវតែចូលរួមធ្វើឲ្យសង្គមគ្មានគ្រឿងញៀនបង្ការការប្រើប្រាស់ឬក៏បំពានគ្រឿងញៀនគឺការចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលដោយមេរោគអេដស៍ចាប់ផ្ដើមគូទី1នៃគូពិសេសថ្ងៃនេះឃើញថាខ្សែទៅខាងក្នុងហាក់ដូចជាមានប្រៀបបាត់ទៅហើយតកែវត្រាំងសុកសែនជ័យជ័យមកពីខាងស្រុកត្រាំងរបស់អៃដាមសុកភេងនិងអៃដាមសុកពុទ្ធិវុតកំពុងតែនាំមុខឯកស្ថានពនសជាមួយនឹងព្រះទីនាងលំពេងជ័យចេស្ដាជ័យមកពីខាងកំពង់លួងវត្តព្រែកប្រាំងរបស់សម្ដេចឧត្តមបញ្ញាដងផងគូពិសេសដល់គូទី75នៅពេលនេះបានចាប់យោងឆ្លងកងពន្ធទី2ហើយដែរឃើញថាខ្សែទឹកខាងក្នុងដែលមានឯកឋានពណ៌សតកែវត្រាំងសុកសែនជ័យមកពីស្រុកត្រាំងខេត្តតកែវបានដាច់គូប្រកួតឆ្ងាយណាស់ជាមួយនឹងព្រះទីនាងលំពេងជ័យចេស្ដាវត្តព្រៃប្រាំងបាទនៅជើងទី1នៃព្រះពិធីទិវាទី2ថ្ងៃនេះឃើញថាតកែវត្រាំងសុកសែនជ័យសម្រាប់គូពិសេសនៅជើងទី1បានទទួលជ័យជំនះដាច់ឆ្ងាយណាស់ជាមួយនឹងព្រះទីនាងលំពេងជ័យចេស្ដាចាដាច់ឆ្ងាយមែនតើអំបញ្ញមិញសម្រាប់តកែវត្រាំងសុកសែនជ័យដែលជាទូកទទួលបានការឧបត្ថម្ភពីសំណាក់អៃដាមសុកភេងនិងអៃដាមសុកពុទ្ធិវុតរីឯព្រះទីនាងលំពេងជ័យចេស្ដាអញ្ជើញមកពីខាងកំពង់លួងវត្តព្រែកប្រាំងជាទូកដែលរៀបចំដោយសម្ដេចព្រះឥន្ទ្របញ្ញាដងផងលោកនាយនាងដែលកំពុងតាមដានជាទីមេត្រីទូកពិសេសទី76ចាប់បានចេញដំណើរពីចំណុចចេញដំណើរដោយដែលលោកអ្នកបានជ្រាបហើយការរៀបចំចាប់ផ្លូវប្រណាំងរបស់គណៈកម្មាធិការបុណ្យជាតិនិងអន្តរជាតិក៏ដូចជាគណៈកម្មការបច្ចេកទេសនៃក្រសួងអប់រំយុវជននិងកីឡាផងដែរបានរៀបចំនៅស្ថានភាពទីប្រណាំងប្រៀបប្រដូចទៅនឹងយុទ្ធសាស្ត្រនៃការរៀបចំនៃក្បួនទ័ពកាលពីធ្វើសុកសង្គ្រាមនាសម័យដើមផងដែរដោយបែងចែកជា3ដំណាក់កាលចាដំណាក់កាលទី1គឺជាទីកន្លែងចេញដំណើរនៅឯផែថ្មចាគុលស្ពានជ្រោយចង្វាគឺចំណុចកន្លែងនោះគឺជាទីតាំងដែលកន្លែងរក្សានៅស្បៀងអាហារឆ្នាំសង្កើសម្រាប់គ្រប់គុំដល់កងទ័ពជួរមុខជ
ចំណុចកងពន់ទី1គឺជាទូកដែលត្រៀមចាស់គឺជាចំណុចត្រៀមចំណុចត្រៀមហើយសម្រាប់កងពន់ទី2គឺជាចំណុចដល់ក្តៅកគប់មួយដែលទីនេះហើយគឺជាតំបន់តបស្រួចធ្វើការវាយលុកទៅលើប្រចាំមិត្តដូច្នេះសម្រាប់ដំណាក់កាលនីមួយៗគឺសិតតែមានអត្ថន័យដ៏ជ្រាលជ្រៅនេះខ្ញុំសូមជម្រាបជូនជ្រាបថាសម្រាប់គូពិសេសលេខរៀងទី76ទាវិញនាកសានជ័យរស្មីចន្ទ្រាដែលទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមទាវិញគឺជាទូករបស់កងទ័ពជើងទឹកស្ថិតនៅខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅកំពូលដែកជោសានជ័យដែលស្ថិតនៅក្នុងវត្តរតនបុផារាមប្រេងចាញ់មុខកពូលចាដែលឯជាទូកទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមគង់អៀងកំពុងតែធ្វើការអំប្រណាំងមកហើយយើងមើលពីកន្លែងអត្ថាធិប្បាយនៅមុខព្រះបរមរាជវាំងឃើញថាស្ថានភាពកំពុងតែស្រួចស្រាវផងដែរជាមួយនឹងចុងច្រវាចាក់យោងទូកយ៉ាងស្វាហាប់របស់កីឡាកររបស់យើងគូទី76នៅពេលនេះកំពុងតែបន្ថែមល្បឿនដើម្បីចាប់យោងឆ្លងកងពន់ទី2ដែលមានចម្ងាយ1000ម៉ែត្រពីទីដែលត្រូវចេញដំណើរសម្រាប់គូពិសេសគូទី76លោកស្រីប្រាក់ស្ពស់បានជម្រាបឲ្យដែរថាខ្សែទឹកខាងក្នុងដែលមានឯកសណ្ឋានពណ៌សមានឈ្មោះថាទាវិញនាកសែនជ័យបារមីរថ្មីចន្ទ្រាគឺជាទូកនៅក្នុងអង្គភាពកងទ័ពជើងទឹកឯខ្សែទឹកខាងក្រៅដែលមានឯកសណ្ឋានពណ៌សកំពុងតែចាប់យោងឆ្លងកងពន់ទី1មានឈ្មោះថាកំពូលដេជោសែនជ័យកំពូលដេជោសែនជ័យគឺជាទូកខេត្តកណ្ដាលដែលស្ថិតនៅក្នុងវត្តរតនបុផារាមព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលបានចាប់យោងឆ្លងកងពន់ទី1ហើយដែរនៅពេលដែលគូទី76ចាប់យោងឆ្លងកងពន់ទី1ល្បឿននឹងបច្ចេកទេសនៃការអុំឃើញថានៅតែប្រហាក់ប្រហែលគ្នានៅឡើយទេព្រោះនៅសល់ចម្ងាយ700ម៉ែត្រទៀតពីកងពន់ទី1មកកងពន់ទី2និងកងពន់ទី2មកខ្សែព្រាត់បាទពេលនេះឃើញថាពេលដែលចាប់យោងឆ្លងកងពន់ទី1ខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបជាងដែលឯកសណ្ឋាននៅខាងមុខនោះគាត់ត្រួយចេកខ្ចីបាទរំលឹកទៅដោយចុងច្រវាពណ៌សស្រស់ស្អាតមែនតើខ្សែទឹកខាងក្រៅនោះដែលមានឯកសណ្ឋានពណ៌សបាទហាក់ដូចជាបងចាញ់មែនក៏ប៉ុន្តែនៅក្នុងចម្ងាយពីកងពន់ទី1មកកងពន់ទី2ចម្ងាយ500ម៉ែត្រនេះគឺគាត់នៅតែធ្វើយ៉ាងណាសិក្សាអំពីល្បឿនទៅវិញទៅមកហើយនឹងសម្លឹងមកកងពន់ទី2នឹងសម្លឹងទៅខ្សែព្រាត់ដែលជាគូដែលជាខ្សែចុងក្រោយដើម្បីធ្វើយ៉ាងណាឲ្យល្បឿននោះបាទបង្កើនហើយនឹងបញ្ចេញនៅបច្ចេកទេសឲ្យស្រស់គ្នាបាទដូច្នេះហើយអ្នកដែលឈរនៅក្បាលទូកតែងតែធ្វើចលនាយ៉ាងណាឲ្យស្រស់គ្នាធ្វើចលនាឲ្យគាត់ចាក់នោះឲ្យបានលឿនហើយឲ្យបានញាប់បាទតាមការផ្ដល់ព័ត៌មានពីព្រឹទ្ធាចារ្យដែលគាត់ជាអ្នកគ្រប់ក្រងទូកគ្រប់វត្តអារាមទាំងអស់គាត់តែងតែបានផ្ដល់នៅព័ត៌មានថាអ្នកនៅក្បាលទូកនេះគឺសំខាន់ណាស់គឺគាត់ត្រូវតែធ្វើចលនាយ៉ាងណាឲ្យអ្នកដែលកំពុងតែអុំឬចែវនៅខាងក្រោយនោះបង្កសកម្មភាពនឹងចលនាឲ្យរឹតតែខ្លាំងទៀតបាទនៅពេលនេះឃើញថាខ្សែទឹកខាងក្នុងដែលមានឯកសណ្ឋានខាងមុខមកកណាត់នោះត្រួយចេកខាងក្រោយនោះពណ៌លឿងខ្ចីគឺទីវិញអ្នកសែនជ័យរថ្មីចន្ទ្រាកងទ័ពជើងទឹកបាទកំពុងតែទៀមទាយកជ័យជំនះមកខ្សែព្រាត់ព្រោះដាច់គូប្រកួតឆ្ងាយណាស់ជាមួយនឹងកំពូលដែកជោសែនជ័យខេត្តកណ្ដាលបាទសម្រាប់គូទី76នៅជើងទី1នៅក្នុងព្រះរាជពិធីគឺទិវាទី2នេះទាវិញនាកសែនជ័យរថ្មីចន្ទ្រាកងទ័ពជើងទឹកបានទទួលជ័យជំនះបាទទៅលើកំពូលដែកជោសែនជ័យបាទគុំពិសេសគូទី77សម្រាប់ជ័យសម្រងដេចះជាទូកស្ថិតនៅក្នុងវត្តសវណ្ណរាសីរតនារាមរាជធានីភ្នំពេញចាទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមឃួងស្រេងនិងលោកជំទាវខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅកំពូលដេជោសែនជ័យ
អត់ទេចាសសំទោសប្រខ័ណ្ឌពេជ្រចាសប្រខ័ណ្ឌពេជ្រនេះគឺជាទូទួលបានការឧបត្ថម្ភដល់ខ្ពង់ពូពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រធានាធិបតីប៊ុនរនីហ៊ុនសែនព្រមជាមួយនឹងការចូលរួមឧបត្ថម្ភផងដែររបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាដែលខ្សែទៅខាងក្រៅកំពុងតែមានព្រៀបខ្លាំងខ្លាណាស់ហើយឃើញថាខ្សែទៅខាងក្នុងក៏ខំណាស់ដែរខ្សែទៅខាងក្នុងជេសំរងដូចជាចាររបស់ឯកឧត្តមខួងស្រីនិងលោកជំទាវប៉ុន្តែប្រខ័ណ្ឌពេជ្រនៅពេលនេះគឺបានន័យថាចូលដល់ទីប្រតទទួលបានជ័យជំនះចាប្រខណ្ឌពេជ្រអញ្ជើញមកពីវត្តច័ន្ទគាមនីចាជំនីក្រូចឆ្មាត្បូងឃុំបាទលឿនមែនបាទលឿនមែនបាទមានឯកចន្ទឋានពណ៌ផ្ទៃមេឃចាលឿនមែនតើនេះខ្ញុំសូមជម្រាបជូនបន្តទូគូទី78អត់ទាន់បានចេញដំណើរនៅឡើយទេដូច្នេះគឺជាទូគូទី79ទេពេជ្រកុមារមហាពិភពគុណដែលស្ថិតនៅក្នុងវត្តទេពរាំងសីផេតតែនចាពញាលឺជួយមកពីខាងណាដែរអង្គភាពសូមជម្រាបថាទូកនេះទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍សៅសខាជាទូករបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសចាខ្សែទឹកខាងក្រៅអធិរាជពូវ៉ែកសែនជ័យអញ្ជើញមកពីវត្តបំពេញកសលសម្បួរមាសខេត្តតកែវឧបត្ថម្ភដោយឯកឧត្តមហេងស៊ីនឿនបាទគូទី79បាទ78មិនទាន់ចេញទេសូមអនុញ្ញាតបន្តដល់គូទី79នៅពេលនេះបានធ្វើដំណើរក្នុងល្បឿនដែលគួរឲ្យគយគុណជាទីបំផុតបាទព្រោះមើលទៅឃើញថាចុងច ਵਾ ស្រស់ល្អណាស់បាទអម្បាញ់មិញលោកស្រីប្រាក់សុផបានប្រាប់អំពីសមាជិកភាពគូទី79រួចហើយខ្សែទឹកខាងក្នុងទេពពេជ្រកុមារមហាពិភពគុណគឺជាទូកដែលអញ្ជើញមកពីអង្គភាពកងរាជអាវុធហត្ថលើផ្ទៃប្រទេសចំណែកឯខ្សែទឹកខាងក្រៅអធិរាជពស់វែកសែនជ័យដែលអញ្ជើញមកពីខេត្តកណ្ដាលនៅពេលនេះឃើញថាល្បឿននៅតែប្រហាក់ប្រហែលគ្នានៅឡើយទេឯកសណ្ឋានពណ៌ផ្ទៃមេឃចុងច ਵਾ ពណ៌សបាទមើលទៅគឺអាលាស់ល្អណាស់នៅពេលដែលគាត់កំពុងតែបន្ថែមល្បឿនដើម្បីចាប់យោងកងពន្ធទី2ហើយបន្ថែមល្បឿនយកជ័យជំនះមុខព្រះលាជពលានិងខ្សែព្រាត់ដែលជាជើងទី1សម្រាប់ទិវាទី2បាទនៅតែប្រហាក់ប្រហែលគ្នានៅឡើយទេគូទី79រវាងទេពពេជ្រកុមារមហាពិភពគុណនិងអធិរាជពស់វែកបាទពស់វែកដឹងហើយថារដ្ឋជេស្ដាពស់វែកយ៉ាងម៉េចទៅហើយនៅលើគោកក៏លឿននៅក្នុងទឹកឥឡូវនេះនៅតែលឿនដដែលនៅតែលឿនដដែលក៏ប៉ុន្តែលទ្ធផលមិនដឹងថាយ៉ាងម៉េចទេព្រោះអីខ្សែទឹកខាងក្រៅហើយគុណដូចជាដងចាញ់បន្តិចហើយដែលមានឯកឋានពណ៌បៃតងតែពស់វែកមិនធម្មតាទេឯកសណ្ឋានខៀវទឹកបិចម្លិចទៅដោយមួកពណ៌សអ្នកនៅកដាលបាទអ្នកនៅកដាលអាវពណ៌ក្រហមដាច់គេទៅឯងបាទបញ្ជាទៀតក៏ប៉ុន្តែពិភពគុណបន្ថែមល្បឿនដែរតែมันអាចទទួលជ័យជំនះបានទេនៅគូទី79នេះព្រោះពស់វែកបាទព្រោះអធិរាជពស់វែកសែនជ័យបានទទួលជ័យជំនះចាព្រះចៅអត្តកាវត្តទេព្រាំងសីជាទេព្រាំងសីព្រះរាមច័ន្ទនិនមកក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅផងដែរជូនចំពោះឯកឧត្តមនាយឧត្តមសេនីយ៍សៅសខាដែលបានឧបត្ថម្ភនៅថវិកាក៏ដូចជាសម្ភារៈមួយចំនួននេះខ្ញុំសូមបន្តជម្រាបជូនទូកគូទី80ទូកគូទី80សុបិនបតុមសែនជ័យបារមីលោកតាអ៊ំចាដែលអញ្ជើញមកពីខេត្តកោះចេះចាក្នុងវត្តធីរស័កលង្ការាមរបស់លោកអង្គាតបវិរដាប្រណាំងជាមួយនឹងទូកដែលមានឈ្មោះថាសម្ដេចវិបុលបញ្ញាបារមីមានជ័យអញ្ជើញមកពីខាងខេត្តតកែវឧបត្ថម្ភដោយឯកឧត្តមសុកសូរកានចាសុកសូកានចាសុកសូកានឯកឧត្តមលោកបានឧបត្ថម្ភទូកដែលមានឈ្មោះថាសម្ដេចវិបុលបញ្ញាបារមីមានជ័យដែលកំពុងតែមានព្រៀបខ្លាំងខ្លាមែនទែនឃើញថាដាច់តែមកដាច់តែមកបាទពណ៌បៃតងស្រស់ណាស់បាទស្រស់ស្អាតឯកឋានបៃតងទាំងអស់ទាំងមួកបាទតែចុងច ਵਾ ពណ៌សអ្នកនៅក្បាលទូកនោះបាទកំពុងតែឈរនៅក្នុងជំហរមួយដែលមានលំនឹងជាទីបំផុតបាទថ្មីត្បិតតែក្បាលទូកកំពុងតែងើបបាទកំពុងតែងើបដាក់ងើបដាក់មែនក៏ប៉ុន្តែចលនារបស់គាត់នៅតែបន្ថែមដូច្នេះឃើញថាខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅគូទី80នៅពេលនេះសម្ដេចវិបុលបញ្ញាបារមីមានជ័យដែលអញ្ជើញមកពីស្រុកគិរីវង្សខេត្តតកែវបានទទួលជ័យជំនះនៅក្នុងជើងទី1ទៅលើសវណ្ណបទុមសែនជ័យបារមីតាអ៊ំដែលអញ្ជើញមកពីខេត្តកោះចេះនៅគូទី80
ចាសម្រាប់ពេលនេះផងដែរនាងខ្ញុំជាមួយនឹងលោកកាន់ស៊ីហួតកំពុងតែរងចាំធ្វើការអត្ថាធិប្បាយបន្តហើយបើមានការប្រែប្រួលយ៉ាងណានោះយើងខ្ញុំនឹងសូមធ្វើការកែតម្រូវជាបន្តចាមិនអោយបងប្អូនដែលតាមដានទស្សនាក៏ដូចជាអ្នកគ្រប់គ្រងចាទូករបស់ខ្លួននោះចាមានការអាក់អន់សពន់ចិត្តជាការប៉ិតពេលខ្លះចាពេលខ្លះក៏គណៈកម្មការរបស់យើងហ្នឹងលោកបានរកគូអត់ឃើញអញ្ចឹងទៅលោកចាប់ដៃគូមុនដូចជាទូគូទី78អំបាញ់មិនអត់ទាន់បានចេញប៉ុណ្ណឹងនៅឡើយចាអត់ទាន់បានចេញប៉ុណ្ណឹងនៅឡើយទេដូច្នេះអំបាញ់មិនហ្នឹងគឺទូគូទី79ទូគូទី80ហ្នឹងបានធ្វើការប្រណាំងហើយទទួលបានលទ្ធផលរួចរាល់ហើយយើងខ្ញុំមើលឃើញទៅតែចាប់ផ្ដើមចេញដំណើរនៅឡើយទេហើយពុំទាន់ទទួលបានព័ត៌មានថាទូគូទី78ហ្នឹងធ្វើការអុំឬ81ចាដូច្នេះសូមជំរាបជូនទូគូទី81ទូគូទី81សុវណ្ណបទុមសែនជ័យបារមីចាប់សូមអភ័យទោសទូគូទី81ប្រាសាទជ័យស្ដាមហាតេជោសែនជ័យដែលអញ្ជើញមកពីវត្តស្វាយសខោជើងទឹកចាប់ប្រៃវែងទទួលបានការឧបត្ថម្ភចាពីសំណាក់អាយដាំកតិនិតិកុសលចាប៊ិនឈិនឧបនាយករដ្ឋមន្ត្រីចាអាយដាំលោកបានឧបត្ថម្ភលើទូកដែលមានឈ្មោះថាប្រាសាទជេស្ដាមហាតេជោសែនជ័យជាមួយនឹងព្រះអណ្ដូងសែនជ័យដែលអញ្ជើញមកពីវត្តសុវណ្ណរតនាយោភ័ណ្ឌមនីចាវិលវងកំពង់ចាមឧបត្ថម្ភដោយអាយដាំសេងទៀងក្នុងលោកជំទាវចាអាយដាំយើងខ្ញុំអត់ទាន់អាចជម្រាបជូនបានថាតើទូផ្សែទឹកខាងក្នុងឬក៏ផ្សែទឹកខាងក្រៅមានប្រៀបយ៉ាងណានោះទេដោយយើងខ្ញុំទើបតែឃើញមើលឃើញថាចុងច ਵ ាចាក់យងទូកចាំងស្វាហាប់តែម្ដងហើយជាពិសេសខ្សែទឹកខាងក្នុងមើលទៅឃើញថាឯកសន្តានពណ៌ខៀវសង្កាត់ចុងច ਵ ាពណ៌សមើលទៅឃើញសភ័ណភាពទូកលិចត្រដែតតែម្ដងហើយចាជាមួយនឹងវីដេអូបក់មកលះលះផងនោះអាចារ្យធ្វើឲ្យបងប្អូនទស្សនិកជនដែលកំពុងតែតាមដានទស្សនាទូកនៅមុខព្រះបរមរាជវាំងឃើញថាមានភាពងាយស្រួលក្នុងការតាមដានទស្សនាចាទូកគូទី81នេះខ្ញុំសូមជម្រាបជូនជាថ្មីម្ដងទៀតប្រាសាទជេស្ដាមហាតេជោសែនជ័យដែលមានឯកសណ្ឋានពណ៌ខៀវស្រងាត់ចុងច ਵ ាពណ៌សផ្លិបផ្លែតមកហើយចាត់បានទទួលការឧបត្ថម្ភពីសំណាក់ឯកឧត្តមចៅឧបនាយករដ្ឋមន្ត្រីប៊ិនឈិនខ្សែទឹកខាងក្រៅព្រះអណ្ដូងសែនជ័យចាំមានឯកសណ្ឋានពណ៌សស្រស់ព្រះអណ្ដូងសែនជ័យទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមសេងទៀងនិងលោកជំទាវចានៅអ្នកខ្ញុំហាក់ដូចជាមើលឃើញថាខ្សែទឹកខាងក្រៅហាក់ដូចជាមានប្រៀបតែងទួយឯងបង្ហួតជួយមើលគ្នាចិត្តចាប់យងកងពាន់ទី1នេះបាទពេលចាប់យងកងពាន់ទី1នេះយើងមើលឃើញថាมันជាខុសត្រូវគ្នាប្រមាណនេះបាទដូចខ្ញុំបាទបានជម្រាបចឹងគឺគាត់កំពុងតែដាក់ឲ្យទន្ទឹមគ្នានៅឡើយហើយគាត់បាទដើម្បីចាប់យងដើម្បីឆ្លងកងពាន់ទី1នៅឡើយបាទអញ្ចឹងយើងមើលពីចម្ងាយទៅហាក់ដូចជាប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែពេលដែលចាប់យងឆ្លងកងពាន់ទី1ទើបគាត់បានសិក្សាពីចម្ងាយ 1000 ម៉ែត្ររួចមកហើយគឺនៅសល់ 700 ម៉ែត្រទៀតពេលហ្នឹងបានគាត់ចាប់ផ្ដើមថាធ្វើយ៉ាងណាបង្កចលនាយ៉ាងណាបញ្ចេញបច្ចេកទេសយ៉ាងណាល្បិចយ៉ាងណាដើម្បីបន្ថែមល្បឿនយកជ័យជំនះបាទឆ្លងហើយឆ្លងកងពន់ទី1ហើយសម្រាប់គូទី81បាទខ្សែទឹកខាងក្នុងគូទី81មានឯកសណ្ឋានពណ៌ផ្ទៃមេឃចាស់ខៀវស្ងាត់ហើយប្រាសាទជេស្ដាមហាតេជោសែនជ័យខេត្តព្រៃវែងបាទខ្សែទឹកខាងក្រៅដែលមានឯកសណ្ឋានពណ៌សគឺព្រះអណ្ដូងសែនជ័យព្រះអណ្ដូងសែនជ័យគឺអញ្ជើញមកខាងស្រុកទឹងត្រង់ខេត្តកំពង់ចាមបាទបានឆ្លងកងពន់ទី1ហើយដែរហើយកំពុងតែបន្ថែមល្បឿននៅក្នុងចន្លោះកងពន់ទី1និងទី2នេះគឺគាត់ចាប់ផ្ដើមចាក់យងងាប់ល្អណាស់បាទមើលឃើញថាចុងច ਵ ាសស្រស់គ្នាល្អយកតែមែនតែនហើយហើយល្បឿនឃើញថាដល់នៅការអំលឿនព្រោះស័កសមជាទូកនៅក្នុងផែនពិសេសដែលគណៈកម្មការបច្ចេកទេសរៀបចំក៏ដូចជាគណៈកម្មការប្រតិភិផងដែរបាទបានសិក្សាយកទូកដែលមានទេពកោសលដែលមានបច្ចេកទេសដែលមានល្បឿនលឿនបាទគួរជាទីចាប់អារម្មណ៍ដើម្បីដាក់ចូលជាគូពិសេសបាទចាឃើញថាឥឡូវនេះខ្សែទឹកខាងក្រៅហាក់ដូចជាមានព្រៀមទីទួយហើយខ្សែទឹកខាងក្រៅព្រះអណ្ដូងសែនជ័យ
ទទួលបានការឧបត្ថម្ភពីសំណាក់អៃដាមចាសសេងទៀងនិងលោកជំទាវបង្ហួតមើលដោយខ្ញុំហើយខ្ញុំមើលឃើញតែខ្សែទៅខាងក្រៅហើយដូចជាមានជាតិទៀងឯបាទចាហើយយើងមើលប្រឆាត់ឃើញប៉ុណ្ណឹងល្មមតាគិនេះទៀតហាក់ដូចជាបាទឥឡូវគាត់ចាប់យងឆ្លងកងពន់ហ្នឹងកងពន់ទី2ឯបាទចំណែកឯខ្សែទឹកខាងក្រៅដែលមានឯឋានទឹកបិចនៅឡើយឯបាទមើលទៅឃើញថាគាត់ដាច់កងពន់ទី2ឲ្យដែរចំណែកឯខ្សែទឹកខាងក្នុងទឹកឆ្លងកងពន់ចាប្រសាទជាស្ដាំហាដូចជាសែនជ័យកំពុងកតាមហ្នឹងដងសែនជ័យក៏ប៉ុន្តែប្រសាទជាស្ដាមហាដេជោសែនជ័យព្រៃវែងហ្នឹងក៏មិនធម្មតាដែរគាត់បន្ថែមលម្អឿនដែរបាទគាត់ចាក់យងណាស់ដែរក៏ប៉ុន្តែព្រះអណ្ដូងកាលពីម្សិលមិញហ្នឹងក៏ទទួលជ័យជំនះផងដែរបាទនៅពេលនេះដូចជាដាច់ហើយបាទដូចជាដាច់ហ្មងដោយសារព្រះអណ្ដូងបាទនៅជើងទី1នេះដែលពាក់ផ្លាកលេខ235បានទទួលជ័យជំនះនៅគូទី81បាទបងប្អូនទៅក្រៅវិញហើយបាទកន្លែងទៅគូទី78ចា78ឋានបានមកពី76បាទឥឡូវនេះគាត់ចេញដំណើរមកហើយពណ៌ស្រស់ល្អណាស់បាទសម្រាប់គូទី78ខ្សែទឹកខាងក្នុងបាទពណ៌លឿងខ្ចីគូទី78បាទគូទី78ខ្សែទឹកខាងក្នុងហឹងភក្តីបារមីដីជូបាទអញ្ជើញមកអំពីខ្សាច់កដាលខេតកដាលចំណែកឯខ្សែទឹកខាងក្រៅដែលមានឯកសន្តានបាទពណ៌ផ្ទៃមេឃចាស់គឺក្រុងពិសីមហាសែនតេជះខេត្តកំពង់ស្ពឺសាលាខេត្តកំពង់ស្ពឺបាទចាសម្រាប់ហឹងភក្តីបារមីដេជោអញ្ជើញមកពីវត្តបទុមរាំងសេព្រះប្រសពខ្សាច់កដាលខេត្តកដាលទទួលបានការឧបត្ថម្ភពីសំណាក់ឯកដំចាអង្គញាលើហឹងពីឯកងពិសីមហាសែនតេជះចាឧបត្ថម្ភពីសម្ដេចវិបុលសេនាភក្តីសាយឈុំចាសម្ដេចវិបុលសេនាភក្តីសាយឈុំលោកបានឧបត្ថម្ភទូកដែលមានឈ្មោះថាកងពិសីមហាសែនតេជះរបស់សាលាខេត្តកំពង់ស្ពឺដែលឥឡូវនេះឃើញថាទូកទាំងពីរហ្នឹងនៅមានព្រៀបប្រហាក់ខែគ្នានៅឡើយឯងគ្នាទៅឡើយទេក៏ប៉ុន្តែខ្ញុំមិនទាន់បានតែសន្តានយ៉ាងម៉េចទេបែខ្សែទឹកខាងក្នុងហាក់ដូចជាចាក់លឿនចាក់ញាប់ហាក់ដូចជាដកបាទកំពុងតែដកហើយដែលមានឯកសន្តានពណ៌លឿងបាទគឺដកប្រហែលជាមួយក្បាលទូកទេឥឡូវដកប្រហែលជា2ខ្ទង់ហើយដក3ខ្ទង់ចាខ្ទង់5ខ្ទង់បាទមកដល់ខ្សែព្រាត់បាទគឺខុសត្រូវគ្នាតែបន្តិចបន្តួចទេគូទី78ពាក់ផ្លាកលេខ167អបាយមិញដែលមានឈ្មោះថាហឹងភក្តីបារមីដេជោដែលអញ្ជើញមកពីស្រុកខ្សាច់កណ្ដាលវត្តបទុមបាទគូទី82ចាទូគូទី82ត្រីភិបសែនជ័យបារមីដេជោរបស់លោកអង្គារឌីត្រីភិបចាថាត់ខ្សែទឹកខាងក្នុងមានឯកសណ្ឋានពណ៌សនៅលាខៀវចន្លោះបាទចន្លោះគ្នារីឯទូនោះពណ៌ទឹកខាងក្រៅអធិរាជចក្រភពរាំងសីរបស់ឯកដំនេះឯកដំសនីសៅសខាចាទូកនេះស្ថិតនៅក្នុងវត្តទេពរាំងសីចាប្រែកតតែនពញាលឺចាបានចូលរួមរាជអាវុធហាត់លើផ្ទៃប្រទេសបាទតឹមគ្នាល្អណាស់ខ្សែទឹកខាងក្នុងហាក់នៅតែតឹមគ្នានៅឡើយទេបាទឥឡូវចាប់យកកងពន់ខ្សែទឹកក្នុងមានព្រៀបបាទមើលទៅឃើញខ្សែទឹកខាងក្នុងមានព្រៀបតែមានព្រៀបតែបន្តិចបន្តួចទេបាទមកសកត់ក្បាលទេក៏ប៉ុន្តែមិនទាន់ហ៊ានសន្និដ្ឋានថាយ៉ាងម៉េចទេព្រោះអីខ្សែទឹកខាងក្រៅដែលមានឯកសន្តានពណ៌ថ្លាទុំមែននោះទៅវិញអធិរាជចក្រភពរាំងសីដែលធ្លាប់ល្បីជាយូរលងមកហើយបាទជាច្រើនឆ្នាំមកហើយដែលស្ថិតនៅក្នុងអង្គភាពកងរាជអាវុធហត្ថលើផ្ទៃទេបាទប៉ិនគ្នានៅឡើយទេត្រីភិបសែនជ័យបារមីដេជោនិងអធិរាជចក្រភពរាំងសីបាទនៅពេលនេះឃើញថាខ្សែទឹកខាងក្នុងហាក់ដូចជាដកសកត់មកក្បាលហើយ2 3 4ខ្ទង់ទេបាទគឺខ្សែទឹកខាងក្នុងគូទី82ដែលពាក់ផ្លាកលេខ162ត្រីភិបសែនជ័យបារមីដេជោខេត្តកណ្ដាលបានទទួលជ័យជំនះតែបន្តិចបន្តួចទេទៅលើអធិរាជចក្រភពរាំងសីកងរាជអាវុធហត្ថលើផ្ទៃប្រទេសគូទី82ទូគូទី83ចាតារាអណ្ដែតសៀសានជ័យរបងលោកអង្គញាអឹងសៀដែលអញ្ជើញមកពីវត្តបន្ទាយមលូសបួរមាលវិអែមខេត្តកណ្ដាលចាប្រណាំងជាមួយនឹងសជ័យបារមីអង្គរមានយួរចាស្ថិតនៅក្នុងវត្តអង្គរមានយួរ
ប្រែកផ្ទះចាប្រៃវែងរបងសម្ដេចក្លាហោមសខេងអបញ្ញោរដ្ឋមន្ត្រីចាសម្ដេចក្លាហោមសខេងអបញ្ញោរដ្ឋមន្ត្រីលោកឧបត្ថម្ភទូដែលមានឈ្មោះថាសជ័យបារមីមានយុះដែលស្ថិតនៅក្នុងវត្តអង្គរមានយុះគឺទូគូនេះឯកសន្តានដូចគ្នាទេចាស្តៀងគ្នាគ្រាន់ថាខ្សែទឹកខាងក្នុងហ្នឹងហាក់ដូចជាមានប្រៀបជាងខ្លាំងតិចតួចហើយមានប្រៀបខ្លាំងហើយតិចតួចខ្លាំងហើយតិចតួចបាទប៉ុន្តែខ្ញុំឃើញថាខ្សែទឹកក្នុងហាក់ដូចជាមានប្រៀបឆ្លងកងពន្ធទី2គឺនៅលូតប្រហែលជា2ខ្ទង់ចា៎ខ្សែទឹកខាងក្នុងលូត2ខ្ទង់ហើយតារាអំដែតសៀសែនជ័យឯដំអបញ្ញាអង្គសៀខេត្តកណ្ដាលចា៎បាទចំណែកឯខ្សែទឹកខាងក្រៅសោជ័យបារមីអង្គរមានយុះខេត្តព្រៃវែងបាទបងចាញ់តែតិចតួចឯងបងលឿនឡើងបាទចាប់ទៅនេះចា៎ខំដែរហ្នឹងខាងក្រៅគូពិសេសនេះគឺលបឿនណាគឺមិនដាច់គ្នាឆ្ងាយប្រមាណទេបាទប្រហែលជា4 5ខ្ទង់តែប៉ុណ្ណោះគឺខ្សែទឹកខាងក្នុងគូទី83នេះដែលពាក់ផ្លាកលេខ184តារាអំដែតសៀសែនជ័យសូន81នេះខ្ញុំសូមអធិស្ឋានសូមពិនិត្យមើលលេខសម្គាល់ទូកបន្តិចចា៎បាទសូមពិនិត្យលេខម្ដងទៀតបាទចាតាមប៉ាត់ទៅទូកនេះទូកគូទី82ទេចាអូបាទបាទនៃថាទ្រីភិបសែនជ័យបារមីដែលចូលទទួលបានជ័យជំនះនៅតែទទួលបានជ័យជំនះទៅលើអធិរាជចក្រភពរាំងសីចានេះខ្ញុំសូមអភ័យទោសសូមធ្វើការកែតម្រូវពិនិត្យទៅមើលលេខកន្ទុយទូកទៅដឹងថាទូកនេះគឺជាទូកគូទី82ទ្រីភិបសែនជ័យបារមីដែលចូលដែលស្ថិតនៅខ្សែទឹកខាងក្នុងចាទទួលបានជ័យជំនះអ្នកខ្ញុំធ្វើការកែតម្រូវភ្លាមភ្លាមបើសិនជាមានការទាស់ខុសយ៉ាងណានោះសូមជម្រាបជូនទូកគូទី83អញ្ចឹងចាអញ្ចឹងទូកគូទី83ទើបតែមកទេទើបតែចិត្តចាប់យងកងពន់ទី2នៅឡើយតារាអណ្ដែតសៀសែនជ័យចារបងលោកអង្ញាអឹងសៀដែលស្ថិតនៅខេត្តកណ្ដាលចាប្រទេសមណ្ឌលលវីអែមប៉ណ្ណឹងជាមួយនឹងសជ័យបារមីអង្គរមានយុះចារបងសម្ដេចកលាហោមសខេអបញ្ញរដ្ឋមន្ត្រីនាងខ្ញុំសូមពិនិត្យមើលកន្ទុយទុកចានេះគឺទីទូគូទី84ទេទូគូទី84នាងខ្ញុំសូមធ្វើការកែតម្រូវទៀតតារាសៀសានជ័យជាមួយនឹងសជ័យបារមីអង្គរមានយុះអត់ទាន់បានធ្វើការអំបដងទេអញ្ចឹងទូនេះគឺជាទូគូទី84សូមបន្តិចជាប្រធានចារមហាដេជោសែនជ័យរបស់អៃដាមសៀងវលៀងចាជាមួយនឹងសវណ្ណរាជសីបារមីបន្ទាយមហានគរកំពុងតែមានប្រៀបគឺសវណ្ណរាជសីបារមីបន្ទាយមហានគររបស់អៃដាមឧបនាយករដ្ឋមន្ត្រីកាយកម្យានចាទទួលបានជ័យជំនះបាទអញ្ជើញមកពីខេត្តប្រទៀងមានជ័យបាទថ្ងៃនេះបាទគឺសវណ្ណរាជសីបារមីបន្ទាយមហានគរទទួលបានជ័យជំនះចាសូមជម្រាបជូនដែលមានឯកសណ្ឋានពណ៌ត្រួយចេកបាទគឺទន្ទឹមគ្នាបាទទន្ទឹមគ្នាជាមួយនឹងព្រឹទ្ធាចារ្យមហាដេជោសែនជ័យខេត្តកំពង់ចាមបាទចា៎នេះខ្ញុំសូមអធិស្ឋានឲ្យអធិស្ឋានទៀតពីសំណាក់បងប្អូនដែលកំពុងតាមដានទេសនាចាផ្ទាល់ក៏ដូចជាតាមកញ្ចក់ទូរទស្សន៍ក៏ដូចជាសំដាប់តាមវិទ្យុផងដែរនេះខ្ញុំសូមជម្រាបជូនបើសិនជាមានការទាស់ខុសយ៉ាងណានឹងកែប្រែជាបន្ទាន់ទូគូទី85ចាពួកបាញ់មិញហ្នឹងទូគូទី84ហើយសូមជម្រាបជូនទូគូទី85ដែលខ្សែទឹកខាងក្នុងហាក់ដូចជាចាញ់បងបន្តិចទួយអធិរាជស្ដេចកតេជោសែនជ័យរបស់លោកអង្គញាអឹងសៀចាជាមួយនឹងនាកសមុទ្រសែនជ័យរបស់អៃដាមជាតៃគឺមកពីខេត្តកំពតហ្នឹងហាក់ដូចជាមានប្រៀបជាងហើយចានាកសមុទ្រសែនជ័យពីមិនសូវមិនដល់អត់សូវខ្លាំងទេបាទមិនសូវចាអត់សូវខ្លាំងតែលើកនេះថ្ងៃនេះខ្លាំងណាស់នៅខ្សែទឹកខាងក្រៅដូចជាបាទគាត់សិក្សាពីម្សិលមិញហើយដូចជាថ្ងៃនេះអ្នកសមុទ្របានបញ្ចេញមហិទ្ធិឫទ្ធិបញ្ចេញមហិទ្ធិឫទ្ធិចាបាទតែធ្លាប់នៅកន្លែងទឹកប្រៃមែនតែមកដល់ទឹកសាបថ្ងៃនេះសុំលេងម្ដងហើយបាទគឺប្រហែលជាដាច់ហើយអ្នកសមុទ្រសែនជ័យជាមួយនឹងអធិរាជស្ដេចកនតេជោសែនជ័យបាទគឺដាច់តែម្ដងនៅគូទី85បាទពាក់ផ្លាកលេខ187អ្នកសមុទ្រសែនជ័យខេត្តកំពតបានទទួលជ័យជំនះនៅក្នុងជើងទី1ចាទូគូទី86ជ័យមាសាកតេជោសែនជ័យចារបស់អៃដាមបណ្ឌិតម៉ៅភិរុនអត្បាល
จากไข่กันดาปนัยจมวยนั่งมาฮาบตุ้มรัตนได้ดอเดโจแซนเจระบายดำกุยจำรานเคยทักสายตะคังไกรมาฮาบตุ้มรัตนได้ดอเดโจแซนเจได้เจยมาปีคังคาดกระพงแจมจ้าระบายดำกุยจำรานเลื่อนดักใจจัดดักเตลเจยเมียซากอเดโจแซนเจในสายตะคังไกรเมียนไอจันทามอายปอกระห้องหมวกปอซอบาดจำในสายตะคังขนมในเวนเชรีเมสซาโกได้กู้แทนเจย์บาดคือตะกับปวดเตมิดมันอาจจะตัวเจย์จุ่มเนี้ยบางที่บาดในปีนี้โดยได้เจียงขยมจุ่มเนียบจูนจีหยักนอปบาสันจีเมียนกาปลายปลุลคอตัวตะเลกาเจงมุนเจงกรายอย่างนั้นเจียงขยมนังสมทุกกาไก่ดำไรจีบันต้อนกราวปีเมื่อเคยชิมาล้อในเลขกันตุยตุกจ้าตัวแต่เคยเล่นเนี่ยสำคัญนะบัญชีบัญชีหมวดตุกเตียดจ่าสมอกุลตุกกูตีปัดสะพรมปีจีเลขเรียงตุกประนังปิเซจ่าไปก็มาบุพพาชโรยทมอคือจะตุกเมียนเกชมูลใบบ้านในขนมขายกำปงแชมป์ได้อุปถัมภ์ได้ไอดำฮุนเน้งเมียนไอสถานปอกระหอมจงจะว่าปอซอเพื่อการประนังจะมวยนังจันวงสามหาไซน์เด็กเจ้าระบาดสัมได้ได้จนอยู่รัฐมนตรีจ้าเล่นขณีเป็นนี่เคยตักสายตะคังนองสายตะคังนองไอจันทานพวกก็ข้อบาดเนาะเมนเทนบาหายหุ่นเฉียวเวงเทียบบาสายตะคังนองดักดองเต็งดองเต็งย้ายจ้าไปกับมาบุพาช่วยทมอบองคนในช่วยทมอพงจามไอดองคนเน่งบาดคือเลือดนะดักบาดดักแต่มาดองบาดจ้าจันวงสามหาสายเด็กเจ้าเจิงที่พี่จำโยชเนี่ยมาดองแต่ดังไม่เต้โดยซาทาจะไปกุมาบุพาโรยมาเหลือมาชาลอจันทรองพอดกองปอนตีมวยบานบันเต็งบังหายยิงไอปันประมาณท่าเชียงเหมือนปอนไม้ได้จ่าปันเชียงเหมือนปอนไม้แบบปอนปีรอยเหมือนปอนใบรอยไม้ได้เนี่ยเชียงไอจำเรียบจูนปันท่ากูตีไปสำหรับใบนี้เวียสเบอร์แซนเจจ่าเวียสเบอร์แซนเจหรือบริษัทนี้พรมปิงเพื่อการอมประนังจมวยนังสายตะขังใกล้ในเมียนชัวท่าขึ้นไปบนแหล่ในโจกอสลาเกตจ่าระบองไอดอมสันเตบันเดตโดลเกินเขินท่าจังเปรียบเกินติงตัวย่าไอดอมจ่าขึ้นไปวิลเลได้เจาะสลากไก่จะก็สลากไก่จะมาปีคางวัดสลากไก่กับกีกินสไปขันกระดาคือพลายชิดเล็กมวยจมวยขี้นี้เลยมั้งแต่เวลสบายสระเรานะมาเมื่อเตื้อตัวใช้ใช้ไตรนังผลลือไงในไงนี่มาให้จะจอดเสียแต่เสียพองมาเมื่อเตื้อคือชุบบ้าเรามองมาสำรอไอสันทานสระให้หลับเบื่อนกกอกู้เอาจับรำเทียบมาฉลองกองปอนตีปีมามุกแปรปนเลียนี่คือดักบาดเรียงลายสองห้าหลับเบือนได้กลัวเอาไอ้จับเราเมนเทนจะดักดักย้อยจับดำดักเมนเทนในมุกแปรปนเลียใจนักการดักเมนเทนตุกอะไรปีรอยมาภัยนี่คือเวียสเบอร์จะแซนใจจ้าอาตกูตีแปดสับประบายเวลสบายแซนเชยได้เมียนไอสถานตรอนะบานชนะดัดกูประกวดเกินปิดบุญละได้เชียกอกสลากแก่บาดได้เชยมกปีแค่กระดาลบาดคือกอดบัดเนียชงายนะสำหรับกูตีแปดสับประบายบ่าแจมอนนังจำเรียบจูนจากูเชียบันต้อนยังจำสมอันยาบันเต็งนำใบไทรนักกุนจูนจำปัวไอดอมเนียดอมเนียวีเตียวิงอาแกเมย์บัญชีการร้องกองหยุดโปรแกรมระพมันเมย์บัญชีการกองตอบเชิงตักนังชีอาแกะเลขาธิกาในคณะกรรมการเชียร์ซันสก์ลมหอบสมดนังลูกจำเตียวกันจันทรีดับบานโอปทอมถาวิกาดอลกรมบุตรชุนังตุลตัวเชียร์นังกรมสายไปไกลเตะในถาวิกาจากขนมนุคือเมียนคณะกรรมการไปไกลเตะห้าเสมอเรียลจะสมทรายมนกุลเนื้อเข้มส้มอันเงียดจำเรียบจูนตุกกูปีเซเลขเรียงตีปัดสะประบุนก็ไก่เซนเจบารมีเปรองขมือเจี๊ยตุกตะตัวบานกาอุปธรรมปีไอดอมเนียดอมเสน่ห์
កតេបណ្ឌិតហ៊ីងប៊ុនហៀងទូកនេះមកពីខាងខេត្តព្រះវិហារព្រះវិហារវិញឆ្ងាយតែឥឡូវហាក់ដូចជាមានប្រៀបជាងតិចខៀវសង្កាត់ចុងចាវាពណ៌សចាជាមួយនឹងទូកដែលមានឈ្មោះថាសរាយដេជោសានជ័យសរាយដេជោសានជ័យគឺជាទូកទទួលការឧបត្ថម្ភយ៉ាងខ្ពស់ខ្ពស់បំផុតពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមគុណញឹមចាទូកនេះអញ្ជើញមកពីខេត្តកណ្ដាលស្ថិតនៅក្នុងវត្តពិជ័យរាំងសីពុករស័យខ្សាច់កណ្ដាលមានប្រៀបជាងតែងតួយហើយសម្រាប់ខ្សែទឹកខាងក្នុងឯកសន្តានខៀវសង្កាត់ចុងចាវាពណ៌សយងទូកឲ្យលឿនបានមានប្រៀបជាងនេះប៉ុន្តែអត់ទេមកហួតជួយមើលខ្សែទឹកខាងក្រៅខំណាស់ដែរទឹកខាងក្រៅនឹងបងចាញ់ហើយក៏ប៉ុន្តែមើលលបឿនគាត់ចាក់ហាក់ដូចជាដកដែរដកដែរចាចំណែកខ្សែទឹកខាងក្នុងនោះបាទកោះកែបារមីបាទមកពីខេត្តព្រះវិហារនៅពេលនេះមិនទាន់ហ៊ានសន្និដ្ឋានទេឃើញក្បាលទូកនោះដូចជាយើងមើលប្រឆាត់ទៅបាទតែបើនិយាយឈ្នះគាត់ទីងទួយដែរអត់ដាច់ទេចាគាត់ក្បាលមកបាទមកកាត់ក្បាលឯបាទម៉ានេបាទបាទមកដល់ខ្សែព្រាត់ខុសត្រូវគ្នាប្រហែលជា4 5ខ្ទង់តែប៉ុណ្ណោះទេបាទគឺខ្សែទឹកខាងក្នុងកោះកែសែនជ័យបារមីព្រះអង្គខ្មៅដែលជួយមកពីខេត្តព្រះវិហារនៅជើងទី1នេះបានទទួលជ័យជំនះទៅលើសរាយដាជូសែនជ័យខេត្តកណ្ដាលទូកគូទី90បារមីពោមៀតាជោសែនជ័យស្ថិតនៅខ្សែទឹកខាងក្នុងជាទូករបស់ខេត្តកណ្ដាលនៅក្នុងវត្តពោមាសពីមអង្គាអង្គលវីអែមទទួលបានការឧបត្ថម្ភខ្ពង់ខ្ពស់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមបណ្ឌិតម៉ៅភិរុនចាក់កំពុងតែមានប្រៀបឃើញថាដាច់ទៅលើព្រះទីលានលិះរួតចាក់របងសម្ដេចព្រះឧត្តមបញ្ញាដងផងមកពីខាងកំពង់លួងឯកឧត្តមទុំដូចគ្នាតែលបឿនមិនដូចគ្នាទេបាទលបឿនមិនដូចគ្នាទេព្រោះខ្សែទឹកខាងក្នុងបាទដាច់ឆ្ងាយណាស់ខ្សែទឹកខាងក្នុងបាទដែលពាក់ផ្លាក់លេខ233ឯកសន្តានពណ៌ស្លាទុំបារមីពោមាសដែលជួសែនជ័យខេត្តកណ្ដាលបាទដាច់ហើយឯកសន្តានដូចគ្នាអញ្ចឹងក៏ប៉ុន្តែល្បឿនមិនដូចគ្នាទេនៅជើងទី1នេះបារមីពោមាសដែលជួសែនជ័យខេត្តកណ្ដាលបានទទួលជ័យជំនះជ័យជំនះហើយចាព្រះទីនាំងមលិះរួតរបស់វត្តព្រែកប្រាំងបាទនៅជើងទី1នាងខ្ញុំសូមបន្តទូកគូទី91ចាក់ខ្សែទឹកខាងក្នុងទូកដែលមានឈ្មោះថាមជុលពេជ្រតេជោសែនជ័យជាទូកឧបត្ថម្ភដោយឯកឧត្តមគង់អៀងមកពីខាងខេត្តកណ្ដាលចារតនបុប្ផារាមវត្តរតនបុប្ផារាមប្រេងចាញ់មកកពូលខ្សែទឹកខាងក្រៅក្អែកសតេជោសែនជ័យជាទូកដែលទទួលបានការឧបត្ថម្ភពីសម្ដេចព្រះពោធិវង្សអមលឹមហេងចាទូកនេះគឺស្ថិតនៅក្នុងវត្តមនីសវណ្ណប្រែកថ្មីច្បាប់អំពើកំពុងតែចាញ់ព្រៀបទីងទួយហើយខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបជាងចិត្តដាច់ទេចាប់យងកងពាន់ទី2នេះឃើញថាចិត្តដាច់ហើយដាច់ព្រោះអីលបឿនលឿនពីនោះមកហើយហើយគាត់ចាប់យងឆ្លងកងពាន់ទី2ខ្សែទឹកខាងក្នុងហ្នឹងគឺចូលមកទឹមនេះល្អណាស់ដែលអាចមើលឃើញថាដាច់តែម្ដងបាទសម្រាប់គូទី91ដែលមានឯកសន្តានពណ៌សចុងចាវានោះក៏សដែរខ្សែទឹកក្នុងមជុលពេជ្រតេជោសែនជ័យខេត្តកណ្ដាលដែលពាក់ផ្លាកលេខ238ត្រឹមត្រូវតាមលេខរៀងត្រឹមត្រូវតាមលេខរៀងហើយក៏ទទួលជ័យជំនះទៅហើយបាទគាត់មកដល់ខ្សែព្រាត់ហើយសម្រាប់គូទី91គឺទទួលជ័យជំនះទៅលើក្អែកសតេជោសែនជ័យរាជធានីភ្នំពេញសូមទទួលជ្រាបទូកគូទី92ទូកគូទី92នៅតែទូកជាទូកអមបរោះគូពិសេសដដែលពីជ័យកុមាររតនសែនជ័យចាជាទូកទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមចាក់ខៀវសំអាងដែលទូកនេះស្ថិតនៅក្នុងវត្តពិជ័យរាំងសីពុករស័យសាច់កណ្ដាលឯកសន្តានដូចគ្នាចុងចាវាពណ៌សដូចគ្នាឯលបឿនខ្សែទឹកខាងក្រៅគឺមានឈ្មោះថា LHR ដែលជួសែនជ័យរបងលោកអង្ញាហ៊ុនតូនិងលោកអង្ញាលេងហួរហាក់ដូចជាមានប្រៀបតិចតួយហើយចា៎តែមានប្រៀបនៅក្នុងចន្លោះកងពន់ទី1និងទី2មែនក៏ប៉ុន្តែពេលដែលចាប់យងកងពន់ទី2ហ្នឹងគឺមិនទាន់ហ៊ានសន្និដ្ឋានថាយ៉ាងម៉េចទេបាទគឺមើលទៅហាក់ដូចជានៅតែទន្ទឹមគ្នាទេបាទបើខុសត្រូវក៏ខុសត្រូវតែបន្តិចបន្តួចទេនៅពេលដែលចាប់យងកងពន់ទី2បានដឹងថាតើ
លបឿនគាត់នោះយ៉ាងម៉េចបាទព្រោះពេលនេះនៅតែទំគ្នាដល់ឡាយទេសម្រាប់គូទី92ពិជ័យកូម៉ាដែលចូលសែនជ័យដែលស្ថិតនៅខ្សែទឹកខាងក្នុងហាក់ដូចជាបងចាញ់ហើយនៅពេលដែលគៀកមកកងពាន់ទី2ចំណែកឯ LXR ដែលចូលសែនជ័យខេត្តកណ្ដាលបាទមកគៀកខ្សែព្រាត់មែនទេមកគៀកកងពាន់ទី2ហើយបាទហាក់ដូចជាខុសត្រូវគ្នាបន្តិចបន្តួចទេចាជើងនេះជើងនេះសម្រាប់ជើងទី1នេះចាប់យើងកងពាន់ទី2នេះឃើញថាខ្សែទឹកខាងក្រៅថាដូចជាមានព្រៀបខ្លាំងខ្លាយជួសែនជ័យដែលមានឯកសណ្ឋានពណ៌ក្រហមក្រហមដូចគ្នាហាក់ដូចជាដាច់គ្នាល្អណាស់បាទសម្រាប់គូទី92បាទ XR ដែលជួសែនជ័យនៅខ្សែទឹកខាងក្រៅដែលពាក់ផ្លាក់លេខ246ចានៅពេលនេះឃើញថាហាក់ដូចជាដាច់គូប្រកួតហើយបាទដាច់ហើយចាឧបធម្មដៃជួគាត់បានហើយពលរដ្ឋញ៉ាំមុនតនៅលោកអង្ញាលេងហួរចាចូលមកអបអរសាទរផងសម្រាប់ជើងទី1ហើយនៅរងចាំជើងទី2ដែលគាត់ផ្លាស់ប្ដូរខ្សែទឹកមកនៅខាងក្នុងទៀតចាំមើលតើលបឿនគាត់យ៉ាងម៉េចសម្រាប់ប្រតិទិវាប៉ុនទី2នេះបាទថ្ងៃនេះជាថ្ងៃពេញបរមីចាដែលបងប្អូនយើងថ្ងៃនេះរៀបចំចាគ្រឿងសក្ការៈសម្រាប់សែនប្រខែពេញបរមីចា15កើត15កើតពេញបរមីថ្ងៃនេះហើយបងប្អូនប្រជាពលរដ្ឋរបស់យើងចាសូមទទួលបានសេចក្តីសុខសប្បាយទាំងអស់គ្នានៅទូទាំងប្រទេសបាទទូទាំងប្រទេសរបស់យើងរុងរឿងស្គមស្កើងចាមានសុខសន្តិភាពពេញលេងហើយដូច្នេះយើងអត់មានខ្វល់ខ្វាយអ្វីទៀតទេសប្បាយទាំងអស់គ្នាជាមួយនៅពិធីព្រះរាជពិធីបុណ្យអុំទូកដែលថ្ងៃនេះជាថ្ងៃទី2ហើយនៃព្រះរាជពិធីបុណ្យចាទូគូទី93ដេជោកែពិជ័យចៅសែនចារបងអៃដាំម៉ៅធនិនចាខេត្តពោធិ៍សាត់បាទអៃដាំអាត់បាខេត្តចាម៉ៅធនិនលោកបាទឧបធម្មទូកខ្សែទឹកខាងក្នុងដេជោកែពិជ័យចៅសែនជាមួយនឹងដេជោសែនជ័យចិត្តបងអៃដាំងួនញិលចាមកពីខាងដាច់ដាច់ឆ្ងាយដាច់បាទខ្ញុំឃើញដូចដាច់ឆ្ងាយមែនទែនបាទបាទគឺខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្នុងដែលអញ្ជើញមកពីខេត្តពោធិ៍សាត់បាទគឺឯកឋានចម្រោះក្បាលនិងកសៃឯនោះបាទពណ៌លឿងកដាលពណ៌ក្រហមចម្រោះពណ៌ស្អាតមែនទែនបាទបាទដាច់ទាំងឯកសឋានដាច់ទាំងលបឿនទៀតបាទសម្រាប់គូទី93នេះថាសូមបាទផ្ដល់លទ្ធផលជាបដាព្រោះឯដាច់ឆ្ងាយណាដាច់ឆ្ងាយហ៎ចាឆ្ងាយមែនទែនបាទគឺដាច់ជួកៅពិជ័យបារមីចៅសែនពាក់ផ្លាក់លេខ241បាទគឺដាច់ហើយគៀកខ្សែព្រាត់ហើយចំណែកឯដាច់ជួសែនជ័យខេត្តកំពង់ធំទៅឆ្លងកងពន្ធទី2ហើយដែរទេចាសម្រាប់ទូកផែនពិសេសចាគូពិសេសយើងនៅតែពីគូទៀតទៀតនឹងត្រូវបញ្ចប់ប៉ុន្តែយើងក៏រងចាំនៅការចេញដំណើររបស់ទូកគូទី84ផងដែរដែលអត់ទាន់ចាទូកគូទី83ចាទូកគូទី83ដែលមិនទាន់ទទួលបាននៅលទ្ធផលយ៉ាងណាសម្រាប់ទូកគូពិសេសរបស់យើងនៅសល់តែពីគូទៀតទេសម្រាប់ផែនទី1បានន័យថាយើងមាន2ផែនទាំងអស់មានដល់ទៅ42ទូកចាប42គូមិន42ទូកគេ42គូបាទសូមផ្ដោតអារម្មណ៍មកគូទី94ដែលមានឯកសណ្ឋានដូចគ្នាតែល្បឿនមិនដូចគ្នាទេបាទមើលទៅស្្វីតបាត់ទៅជំហៀងប្រឆិតមែនក៏ប៉ុន្តែឃើញតែខ្សែទឹកខាងក្នុងមហាសន្សាយដីជូសែនរបស់ខេត្តកំពង់ចាមនៅពេលនេះឃើញថាដាច់គូប្រកួតឆ្ងាយណាស់គឺគាត់ពាក់ផ្លាកលេខ250ចំណែកឯខ្សែទឹកខាងក្រៅដែលកំពុងតែបងចាញ់នោះពាក់ផ្លាកលេខ253ជប់ច័ន្ទសែនជ័យគឺជាទូកដែលអញ្ជើញមកពីខេត្តត្បូងឃ្មុំដាច់ឆ្ងាយណាស់បាទគាត់ឆ្លងចាប់យើងកងពន្ធទី2ហើយនៅតែដាច់ដដែលសម្រាប់គូទី94រវាងមហាទុនសាយតាជូសែនជាមួយនឹងជប់ច័ន្ទសែនជ័យបាទគឺត្បូងឃ្មុំនិងកំពង់ចាមបាទនៅគៀកកៅនេះទេបាទគឺត្បូងឃ្មុំខាងកើតត្រើយទន្លេមេគង្គបាទចំណែកឯកំពង់ចាមខាងកើតទន្លេមេគង្គក៏ប៉ុន្តែពេលនេះឃើញថាខ្សែទឹកខាងក្នុងលឿនយកតែមែនទែនមហាទុនសាយតាជូសែនខេត្តកំពង់ចាមបាទទទួលជ័យជំនះនៅក្នុងជើងទី1បាទចំណែកឯជប់ច័ន្ទសែនជ័យដែលឧបត្ថម្ភដោយអេដាមកំហុងខេត្តត្បូងឃ្មុំបាទកំពុងតែបន្ថែមលបឿនដើម្បីឆ្លងចាប់ដល់ខ្សែព្រាត់ខ្សែព្រាត់ចាទោះបីយ៉ាងណាក៏ដោយគាត់ត្រូវយកថេរវេលាផងដែរអាចឈ្នះគូផ្សេងក៏ថាបានចា
ចាមហាតនសាយតេជោសានជ័យសូមអរគុណអៃដាំបណ្ឌិតម៉ៅភិរុនដែលអៃដាំលោកតែងតែឧបត្ថម្ភជានិច្ចកាលទៅទូកមហាតនសាយតេជោសានជ័យដែលជាទូកល្បីល្បាញនៅក្នុងវត្តគុជវណ្ណារាមរាយប៉ៃចាកងមាសខេត្តកំពង់ចាមនេះខ្ញុំសូមបន្តបើកុំតែទូកគូទី83មានការយឺតយ៉ាវបន្តិចកុំអីផែនទី1នៃទូកគូពិសេសរបស់យើងត្រូវបានបញ្ចប់ត្រឹមទូកគូទី95នេះហើយដូច្នេះសម្រាប់ទូកគូទី95សំហេងសែនជ័យបារមីក្តីដងចាក្តីដងកំពុងស្វាយកំពុងធំរបស់អៃដាំឥតសំហេងរដ្ឋមន្ត្រីក្រសួងកាងារបណ្ដុំបណ្ដាលជីវៈចាប៉ុណ្ណឹងជាមួយនឹងកិច្ចចេះក្រុងថ្មីសម័យដីជោរបស់លោកជំទាវច័ន្ទលីខំភឿនឃើញថានៅស្រួយស្រាយដោយគ្នាទេប៉ិនគ្នាលឿនប៉ិនគ្នានៅឡើយទេអាចថាចាអាចថាខ្សែទឹកខាងក្រៅស្ដារលទ្ធភាពបានវិញនៅពេលមកដល់ទីក៏ថាបានបាទទឹមគ្នានៅឡើយទេរវាងសំហេងសែនជ័យបារមីក្តីដងកំពុងធំនៅកិច្ចចេញក្រុងបារមីក្តីដងបាទប៉ិនគ្នាបាទឥឡូវនេះគាត់នៅគៀកគ្នាដោយសារគាត់ចូលមកឆ្លងកងពន្ធទី2គាត់នៅតែទឹមគ្នានៅឡើយទេបាទខ្ញុំបាទមិនទាន់ហ៊ានសន្និដ្ឋានថាយ៉ាងណានោះទេព្រោះរបឿននៅប៉ិនគ្នាល្បាយទេនៅគូទី95បាទគូទី95នៅតែប៉ិនគ្នាទេរបឿនបាទសំហេងសែនជ័យបារមីក្តីដងជាមួយនឹងកិច្ចក្រុងសម័យដេជូមិនតាហើយទឹមគ្នាល្អណាស់បាទខ្សែទឹកក្រៅបាទមកក្បាលទេខុសត្រូវគ្នាតែបន្តិចទេបាទបាទមកសកត់ក្បាលរំពេទេបាទដល់ខ្សែព្រាត់នេះគឺខ្សែទឹកខាងក្រៅដែលបាទមានព្រៀបជាងតែបន្តិចបន្តួចទេខ្សែទឹកខាងក្រៅគឺក្រចេះក្រុងថ្មីសម័យដេជូដែលឧបត្ថម្ភដោយលោកជំទាវច័ន្ទលីខំលឿនបាទទូកដែលនៅសំជួយមើលលេខចានេះខ្ញុំសូមពិនិត្យមើលចាលេខទូកសិនមើលលេខដើម្បីមើលតើត្រឡប់ទៅគូទី83ឬក៏ជាទូកអំចាទូកអំឆៃបរោះ96ចូលដល់96ចានេះខ្ញុំសូមអនុញ្ញាតបន្តិចចាសូមអធិស្ឋានពីបងប្អូនដែលកំពុងតាមដានទេសនាផងដែរនេះខ្ញុំសូមអនុញ្ញាតពិនិត្យបន្តិចចាទូកនេះគឺមានលេខសម្គាល់ទូក127ចា127និង103ចាទូកអំធម្មតាទេបងហួតបាទគឺអញ្ចឹងចូលដល់គូទី96បាទគឺទូកអំធម្មតាទេក៏ប៉ុន្តែគាត់នៅតែរក្សាល្បឿននិងបច្ចេកទេសបាទគូទី96នេះខ្សែទឹកខាងក្រៅដែលមានព្រៀបគឺមច្ឆាមហារំអិលព្រៃវែងឯខ្សែទឹកខាងក្នុងកំពូលអធរាជក្រៃភពបាទកំពូលអធរាជក្រៃភពដែលនៅខ្សែទឹកខាងក្រៅมันអាចទទួលជ័យជំនះទៅលើមច្ឆាមហារំអិលគូទី96បានទេបាទចាំមើលមើលគូបន្តមកទៀតនេះតើគូទីប្រមាណបាទគឺចេះតែតម្លាក់មកឲ្យជាប់គ្នាគឺចន្លោះនៅថ្ងៃទី2នេះបាទគឺសូមលើកទឹកចិត្តនិងសរសើរដល់អស់លោកមន្ត្រីបច្ចេកទេសដែលរៀបចំគូផ្គងចេញដំណើរនៅថ្ងៃទី2នេះល្អណាស់បាទគឺធ្វើឲ្យព្រឹត្តិការណ៍នេះកាន់តែមានភាពអធិកអធមហើយកាន់តែមានភាពរលូនទទួលបានជោគជ័យនិងលទ្ធផលល្អជាបន្តបន្ទាប់បាទពីម្សិលមិញដែលជាព្រឹត្តិការណ៍ទិវាទី1នោះគឺទទួលបានការកោតសរសើរពីថ្នាក់ដឹកនាំអតសារពីប្រជាពលរដ្ឋរបស់ប្រជាជនកម្ពុជាយើងថាមានការទទួលបានលទ្ធផលល្អយកតែមែនទែនបាទនៅក្នុងព្រឹត្តិការណ៍នេះគូទី97បាទសូមមើលលេខរៀង131បាទច្បាស់ល្អណាស់ខ្សែទឹកក្នុងបាទអន្តឹមនេះល្អណាស់សវណ្ណកូម៉ាលវីអែមមានជ័យជាមួយនឹងមហាចក្រីបារមីមនីសាគរខុសត្រូវនេះតែបន្តិចទួចទេបាទមន្ត្រីខាងបច្ចេកទេសនាឡិកាគាត់ហាក់ដូចជាចាប់អារម្មណ៍ហ្មងគឺប្រហាក់ប្រហែលទេទេសូមមេត្តាទុកជូនលទ្ធផលនេះទៅខាងមន្ត្រីបច្ចេកទេសខាងនាឡិកាគាត់នឹងធ្វើការចុចនាឡិកាជូនមកគឺខុសគ្នាតែវិនាទីទេបាទតែសង្កងទេបាទចតុកដែលមកគោះកងពន្ធទី2នេះគឺជាទូគូទី98ខ្សែទឹកខាងក្នុងមានឈ្មោះថាបារមីកូនកាវិបុលសែនជ័យដែលជាទូរបស់ខេត្តកណ្ដាលពាក់ស្លាកលេខ135ចាឥឡូវនេះល្បឿននៃការអុំរបស់គាត់គឺពិតជាលឿនលយមែនតែនតែម្ដង
ចំណែកឯទូកខ្សែទឹកខាងក្រៅគឺមានឈ្មោះថាដេជះចេសដាសុខាមានរិទ្ធដែលអញ្ជើញមកពីរាជធានីភ្នំពេញចា៎ឥឡូវនេះសូមអបអរសាទរជាមួយនឹងជ័យជំនះរបស់ទូកខ្សែទឹកខាងក្នុងបារមីកូនកាវិបុលសានជ័យលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមទេសាភិបាលធនាគារជាតិនៃកម្ពុជាជាចន្ទរលោកជំទាវគឺទី99ក៏បានរំកិលខ្លួនមកចិត្តដល់កងទ័ពបារមីវត្តដែរវត្តដែរខ្សែទឹកខាងក្នុងនៅក្នុងវត្តបរិនិព្វានមានសំលីពោសានជ័យបារមីមានរិទ្ធសំលីពោសានជ័យបារមីចំណែកឯទូកខ្សែទឹកខាងក្រៅមានឈ្មោះថាបារមីរាជសីសានជ័យគឺជាទូករបស់កងទ័ពជើងគោកចំនួន2លានរៀលដែលពាក់ស្លាកលេខ141ឥឡូវនេះទូកខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ140កំពុងតែនាំមុខហើយនាំមុខដាច់មកទូកពីទូកទៅហើយឯកសណ្ឋានរបស់គាត់គឺពណ៌ស្រស់ណាស់គឺពណ៌គឺមានអាវពណ៌ក្រហមខោពណ៌ក្រហមរំលេចទៅដោយមួកពណ៌ក្រហមចាឥឡូវនេះបានមកដល់ទីប្រត់ហើយនៅក្នុងថ្ងៃទី2ជើងទី1នេះសូមអនុញ្ញាតបន្តមកគូទី100ហើយបាទគឺយើងបាន100គូហើយខ្សែទឹកខាងក្នុងមហានិក្រូតដេជោសែនជ័យខេត្តកណ្ដាលដែលពាក់ផ្លាកលេខ143ចំណែកឯខ្សែទឹកខាងក្រៅទូកពាក់ផ្លាកលេខ145វិសុទ្ធគង្គានិវាសែនជ័យបារមីវត្តទឹកថ្លាបាទវត្តទឹកថ្លានេះគឺនៅរាជធានីភ្នំពេញដែលកំពុងតែមានព្រៀបបាទហើយមានឯកសណ្ឋានបៃតងមកពណ៌សហើយចុងចង្វានោះក៏ល្អទៅដោយពណ៌សដូចគ្នាហើយល្បឿនក៏ល្អដែរបាទມັນជាដាច់ប្រមាណទេបាទកំពុងតែខុសត្រូវគ្នាមិនដល់បាទជាងពាក់កណ្ដាលទូកតែប៉ុណ្ណោះដោយខ្សែទឹកខាងក្រៅឥឡូវនេះគឺវិសុទ្ធគង្គានិវាសែនជ័យបារមីវត្តក្លារាជធានីភ្នំពេញបានទទួលជ័យជំនះមហានិក្រូតដេជោសែនជ័យសម្ដេចព្រះវណ្ណរតន៍ណយច្រឹកសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាសូមចំណាយនឹងការផ្លៃអំណរគុណយ៉ាងជ្រាលជ្រៅបំផុតដល់ឯកឧត្តមខ្មែរអគ្គមហាសនារងខាងខេត្តពោធិ៍សាត់របស់ឧបត្ថម្ភដល់ទ្រុតិយកម្មជាតិរដ្ឋវិការចំនួន100ដុល្លារឧបត្ថម្ភនៅថវិការចំនួន2,640,000រៀលលោកជំទាវត្រីសុខាបានឧបត្ថម្ភថវិការចំនួន4លានរៀលមួក100អាវ100មី40កេសទឹកក្រូច20កេសនិងទឹកសុទ្ធ20កេសលោកលោកស្រីអ្នកនាងកញ្ញាទ្រុតិយស្នេហ៍ជនទីក្រុងអគ្គនាយកវិទ្យុនិងទ្រុតិយជាកម្ពុជាសូមថ្លែងអំណរគុណចំពោះឯកឧត្តមនៃឯកឧត្តមនាវីទាវិញអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងទឹកនិងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រនិងលោកជំទាវកាន់ចន្ទ្រាដែលឧបត្ថម្ភថវិកាដល់ក្រុមវិទ្យុនិងទ្រុតិយជាតិផ្សាយផ្ទាល់រួមមានទ្រុតិយជាតិ500,000រៀលវិទ្យុជាតិ500,000រៀលនិងក្រុមបច្ចេកទេស500,000រៀលចតុះដែរមកហួរកងពន្ធទី2គឺជាទូកគូទី102ខ្សែទឹកខាងក្នុងមានឈ្មោះថាមហិទ្ធិរិទ្ធក្លាហានកំហែងបារមីកំហែងជ័យបារមីវត្តស្វាយណែតគឺជាទូករបស់ខេត្តកណ្ដាលពាក់ស្លាកលេខ192ចាកំពុងតែនាំមុខហើយឯកសណ្ឋានរបស់គាត់គឺមានដល់12ពណ៌ពណ៌សនិងពណ៌ខៀវចាឥឡូវនេះបានមកដល់ទីហើយថ្ងៃទី2ជើងទី1ទូរទស្សនិកជនជាទីគោរពគណៈកម្មការគ្រប់គ្រងទូកងខេត្តស្វាយរៀងដែលមានទូកឌីសែនជ័យបារមីបូពានិងទូកសាអែមសែនជ័យបារមីស្វាយជ្រុំសូមគោរពថ្លែងអំណរគុណសប្បុរសជនដូចមានខាងក្រោមសម្តេចវិបុលសេនាភក្តីសាយឈុំឧបត្ថម្ភ800,000រៀលលោកជំទាវកតិសង្ឃបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីឧបត្ថម្ភថវិកា7,000,000រៀលទឹកសុទ្ធអរ៉ាល់30កេសទឹកក្រូច5កេសមី20កេសនិងអង្ករ2បាវលោកជំទាវម៉ែនភក្តី6ឡងឌីឧបត្ថម្ភអង្គ10បាវមី100កេសត្រីខ100,000រៀលផងដែរបាទ10កេសធំទឹកសុទ្ធវីតាល20កេសទឹកក្រូច10កេសអាយដាមហ៊ុនមនិតនិងលោកជំទាវឌីសុខីទីឃាយូកោឧបត្ថម្ភថវិកា$5,000អាមេរិកលោកអុកញ៉ាសំអាងនិងលោកជំទាវឈុនលៀងថវិកា$5,000ក្រុមការងារអាយដាមហ៊ុនមនិតនិងលោកជំទាវមានអាយដាមសុគន្ធវិសាល1,000,000រៀលលោកលៀងសៀបលេខាសៈ1,000,000រៀលអាដាមស្នេហ៍ត្រីប៉ាវ៉ាណិត1,000,000រៀលអាយដាមខឹមវុធី500,000រៀលអាយដាមដិតទីណា1,000,000រៀលលោកអុកញ៉ាជីងធានសេង300ដុល្លារអាយដាមហេងសុកណា1,000,000រៀលអាយដាមសូខនបញ្ញរិទ្ធ1,000,000រៀលអាយដាមឆាន់សុផល1,000,000រៀលអាយដាមសុកសវណ្ណិត1,000,000រៀលអាយដាមខៀវសុខា1,000,000រៀលអាយដាមលោកឌីម៉ង1,000,000រៀលលោកអុកបូនីន200,000រៀលលោកឆៃពលៈ500,000រៀល
លោកអោកសៃហា50ម៉ឺនរៀលឧត្តមសេនីយ៍តូកែវពុនណាច1លានរៀលលោកសរិនបារាំង250ដុល្លារលោកបូរីវងសនិត100ដុល្លារអាយដំយឹមគុនធី50ម៉ឺនរៀលរដ្ឋបាលខេត្តស្វាយរៀង4លានរៀលក្រុមការងារអាយដំឌីវិជាប្រធានសសយកខេត្តចូលរួមរួមមានក្រុមការងារសសយកចុះស្រុកចន្ទត្រា1លានរៀលនៅមុខព្រះរាជពលាជ័យគូទី103នេះគឺនៅតែប្រហែលគ្នាបាទប៉ិនគ្នានៅឡើយទេបាទតែខ្សែទឹកខាងក្រៅហាក់ដូចជាដកបន្តិចហើយស្រីសោភិរុនសែនជ័យបាទបើនៅតែបន្តិចទៀតខ្សែទឹកខាងក្នុងបាទតែទៅរួចទេព្រោះសម្បត្តិសជនដែលជួយឧបត្ថម្ភទូខែស្វាយរៀងមានបន្តក្រុមការងារសសយកចុះកំពង់រោ1លានរៀលនិងអង្គការ២បាវក្រុមការងារសសយកចុះក្រុងស្វាយរៀង50ម៉ឺនរៀលសកលវិទ្យាល័យស្វាយរៀង1លានរៀលហាងលក់សម្ភារបំពាក់ជី2000 2លានរៀលវុឌ្ឍវិជាSV Clinic Laser 2លានរៀលក្រុមហ៊ុនថ្នាំលាបកាបូលិក50ម៉ឺនរៀលលោកលីសវណ្ណ50ម៉ឺនរៀលលោកឡុងសុខុមប្រធានមន្ទីរឧស្សាហកម្មសិប្បកម្មខេត្ត40ម៉ឺនរៀលលោកសេងសិលាអភិបាលក្រុងបវត្ត50ម៉ឺនរៀលលោកឈួនឆៃរិទ្ធត្រីខកំពង់ប្រធានសាឡាមកបន្លាយគ្រប់មុខ300គីឡូក្រាមក្រុមហ៊ុន Gomi Recycle 110ឧបត្ថម្ភសម្ភារៈនិងថវិកាអង្គការកាមលី50គីឡូក្រាមនោខារបាវចំនួន4កេះទឹកសតវីតាល4កេះនិងកោជុល1កេះមីម៉ាម៉ា4កេះត្រីខកំពង់4យួរទឹកដោះគោ20កំពង់និងនំហ្វូដូ5ដុំថវិកា100ដុល្លារសូមអរគុណចេស្តាមហាចក្រីបារវៃស្វាយសិតភ្នំបាទមកពីខេត្តកំពង់ចាមរាជធានីភ្នំពេញខេត្តកំពង់ចាមក៏ប៉ុន្តែពេលនេះអាចសន្និដ្ឋានលទ្ធផលបានជូនទៅឲ្យខ្សែទឹកខាងក្នុងដែលពាក់ផ្លាកលេខ191គឺរស្មីពេញតារារះសម័យដែលចូលដែលទទួលជ័យជំនះទៅលើចេស្តាមហាចក្រីបារមីស្វាយសាច់ភ្នំទូកគូទី105ក៏បានធ្វើដំណើរមកដល់កងពន្ធទី2ហើយដែរដែលខ្សែទឹកខាងក្នុងមានឈ្មោះថាផលបរិស័នជ័យគឺជាទូករបស់រាជធានីភ្នំពេញពាក់ស្លាកលេខ201ទីក្រុងទូកខ្សែទឹកខាងក្រៅមានឈ្មោះថាព្រះទីនាងដែលកំពុងតែបណ្ដាច់ខ្លួននៅជិតដល់ទីព្រាត់នេះគឺជាទូកគូទី105ទូកនេះទទួលបានការឧបត្ថម្ភពីសម្ដេចវិបុលសេនាភក្តីសាយឈុំសូមគោរពថ្លែងអំណរគុណចំពោះសម្ដេចហើយសូមជូនពរឲ្យកីឡាករកីឡាការិនីទូកផលបុរីសាជ័យទទួលបានសុខភាពល្អនិងសុខជ័យទាំង3ថ្ងៃផលបរិស័នជ័យទទួលបានជ័យជំនះហើយនៅក្នុងថ្ងៃទី2ជើងទី1នេះគៀកគ្នាណាគូនេះបាទគឺនៅខ្សែទឹកក្នុងដូចគ្នាដូច្នេះសូមធ្វើយ៉ាងណារក្សានៅសុខភាពរៀងខ្លួនបាទគូដែលមកម៉ាយមិញនេះគឺផលបរិស័នជ័យនិងព្រះទីនាងបាទនៅគៀកគ្នាល្អណាចាចំណាយទូកដែលមកតឯងនេះឯកសន្តានពណ៌សដែលពាក់ផ្លាកលេខ209 209នេះគឺជាទូកគូទី106មានឈ្មោះថាព្រះទីនាងអធិរាជមកុដពេជ្រដាច់ជោសែនជ័យគឺជាទូករបស់រាជធានីភ្នំពេញចាឥឡូវគាត់ទទួលបានជ័យជំនះហើយទូកគូទី106ចាខ្ញុំនាងខ្ញុំផ្ទៀងផ្ទាត់ច្បាស់ហើយគឺពាក់ផ្លាកលេខ209ចំណែកខាងក្រោយនេះគូរបស់គាត់ពាក់ផ្លាកលេខ214ខ្សែទឹកខាងក្រៅគឺអធិរាជស្ដេចនាគកោះប៉ែនសែនមានជ័យកំពុងចាមឯកឋានពណ៌លឿងបាទគឺគូទី106គាត់បងចាញ់ឆ្ងាយណាស់បាទសូមអញ្ជើញទៅគូទី107 107ទូគូទី107ដែលពាក់ផ្លាកលេខ211មានឈ្មោះថាសន្តរៀងសៃបារមីដេជោស្ថិតនៅក្នុងខ្សែទឹកខាងក្នុងដែលអញ្ជើញមកពីខេត្តកំពង់ចាមចំណែកឯខ្សែទឹកខាងក្រៅមានឈ្មោះថាដេជោសែនជ័យបារមីកូគីធំចាបងចាញ់ច្រើនណាស់ចាបងចាញ់ច្រើនមែនទេឥឡូវនេះទូគូទូខ្សែទឹកខាងក្នុងសន្តរៀងសៃបារមីដេជោខេត្តកំពង់ចាមទទួលបានជ័យជំនះហើយនៅក្នុងថ្ងៃទី2ជើងទី1នេះទូរទស្សន៍ជាតិកម្ពុជាសូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតជូនចំពោះឯកឧត្តមហ៊ុនម៉ាណិតនិងលោកជំទាវដែលបានឧបត្ថម្ភដល់ការផ្សាយបន្តផ្ទាល់ទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន10លានរៀលសូមគោរពជូនពរឯកឧត្តមនិងលោកជំទាវសូមជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការសូមអរគុណចាឯកសន្តានរបស់គាត់អាវពណ៌សមួកពណ៌សរំលេចទៅដោយចុងជ្រវាក៏ពណ៌សដែរចាកំពុងតែចាគៀកគ្នាល្អណាស់នៅតែគៀកគ្នាចាគ្នាបាទ
ចាឥឡូវនេះបានមកដល់ទីហើយសូមអបអរសាទរដែរជាមួយនឹងខ្សែទឹកខាងក្នុងនាងសុវណ្ណមច្ឆាដែលចូលសែនជ័យដែលជាទូកឈ្មោះនាងសុវណ្ណមច្ឆាដែលចូលសែនជ័យនិងទូកបតុមពេជ្រមនីដែលចូលសែនជ័យសូមថ្លែងអំណរគុណឯកឧត្តមឧត្តមស្នីឯកប៊ុនដារានាយរងសេនាធិការចម្រុះអគ្គនាយកការនៃកងតពលខេមរភូមិន្ទដែលបានឧបត្ថម្ភអាចចំនួន500កំភ្លេទឹកសុទ្ធ500យួរនិងថវិកា870,000រៀលគន់ទី2ហើយដែរដែលខ្សែទឹកខាងក្នុងមានឈ្មោះថារកាខ្នោធីតាសែនជ័យសេរីឧត្តមដែលជាទូអញ្ជើញមកពីខេត្តត្បូងឃ្មុំចាស្អីសន្តានរបស់គាត់គឺពណ៌ស្រស់ស្រស់តែម្ដងចាស្រស់ទាំងអាយសន្តានស្រស់ទាំងល្បឿននៃការអំចាចំណែកឯទូខ្សែទឹកខាងក្រៅគឺមានឈ្មោះថាសាអែមសែនជ័យបារមីស្វាយជ្រុំសាអែមសែនជ័យបារមីស្វាយជ្រុំគឺជាទូអញ្ជើញមកពីខេត្តស្វាយរៀងដែលពាក់ផ្លាកលេខ204អាយសន្តានរបស់គាត់ពណ៌ខៀវមួកពណ៌សចាឥឡូវនេះទូខ្សែទឹកខាងក្នុងរកាខ្នោធីតាសែនជ័យសេរីដំដែលជើញមកពីខេត្តត្បូងឃ្មុំទទួលបានជ័យជំនះខ្ញុំព្រះករណាសូមអរព្រះគុណព្រះខុសធម្មលុនសុគន្ធាព្រះរាជាគណៈថ្នាក់តោព្រះអនុប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រះប្រធានផ្នែកពុទ្ធិកមជ្ឈមសិក្សាទូទាំងប្រទេសព្រះវិន័យធរគុណខេត្តកណ្ដាលព្រះអនុគុណស្រុកខ្សាច់កណ្ដាលនិងជាព្រះចៅអធិការវត្តអធិការវត្តស្វាយជ្រុំដែលបានឧបត្ថម្ភនៅថវិកា500,000រៀលសូមអរព្រះគុណព្រះគ្រូធម្មវិមលបញ្ញាឈឿនឈូប្រជាធិការវត្តចំការខ្សាច់សូមជួយឧបត្ថម្ភដល់គណៈកម្មការផ្សព្វផ្សាយនៅថវិកាចំនួន$50ខេត្តស្ទឹងត្រែងបាទដាច់ឆ្ងាយមែនទែនសេកុងសែនជ័យបារមីព្រះអង្គធំបាទខេត្តស្ទឹងត្រែងគឺបាទគឺមានតលីច្រើនមានឯកសំឋានពណ៌ផ្ទៃមេឃបានទទួលជ័យជំនះបាទគឺដាច់ឆ្ងាយហើយទៅលើសម័យដែលចូលសែនជ័យចម្ប៉ាសួស្តីរស្មីអង្គរលៀបឱកាសនេះខ្ញុំបាទជួបមុខគណៈកម្មការទូកងើឈ្មោះវិចិត្រដេជូសែនជ័យវត្តកោះចូរាមស្រុកខ្សាច់កណ្ដាលសូមគ្រប់តាមនគុណជូនក្នុងនាមគណៈកម្មការគ្រប់គ្រងទូកកំសាន្តជលសាសូមថ្លែងអំណរគុណលោកផាត់វីរៈនិងលោកស្រីសចន្ទឌីដែលបានឧបត្ថម្ភទូកកំសាន្តជលសានៅថវិកា500,000រៀលក្នុងឱកាសនេះដែរតំណាងទូកកំសាន្តជលសាសូមថ្លែងអំណរគុណព្រះដេជគុណបនសុវណ្ណគង់នៅវត្តកំសាន្តដែលបានឧបត្ថម្ភថវិកា500,000មានរៀលមី9កេះអង្គរ100គីឡូក្រាមនិងទឹកសុទ្ធ100យួរសូមអរគុណលោកពៅហឹមត្រីដែលបានឧបត្ថម្ភថវិកា300ដុល្លារនិងគ្រឿងភេសជ្ជៈលោកតាជាតុននិងលោកយាយប៉ុលយំ50ដុល្លារលោកអ៊ំព្រិលថវិកា20ដុល្លារខ្ញុំប្រកាសថាក៏សូមអរព្រះគុណព្រះញាណពុទ្ធសាវនីដែលបានឧបត្ថម្ភការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជានៅថវិកា100ដុល្លារផងដែរអញ្ចឹងភរិយាថវិកា100ដុល្លារលោកកេតតាន់ទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Digital Star និងកម្មវិធីទូរស័ព្ទដៃ Laguna បន្ថែមរសជាតិនៅក្នុងជីវិតទូរទស្សន៍ Digital One TV នាំពិភពលោកទាំងមូលជូនលោកអ្នកទូរទស្សន៍ឥតបង់ប្រាក់ One TV សបាយពិភពលោកកំសាន្តឥតដែនកំណត់ទូរទស្សន៍ផ្កាយរណប Sky One TV លើកពីទូរទស្សន៍នៅកម្ពុជាបោះទូរទស្សន៍ CNC លើកស្ទួយកម្ពុជាអំណរគុណចំពោះឯកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការកងទ័ពជើងគោកសូមគោរពថ្លែងអំណរគុណដល់ទ្រូម៉ានីសូមជម្រាបជូនថាឥឡូវនេះអ្នកអាចផ្ញើលុយឥតគិតថ្លៃទៅកាន់គ្រប់ទីកន្លែងដោនឡូតទ្រូម៉ានី App ហើយផ្ញើលុយពី App ទៅ App និងពី App ទៅលេខទូរស័ព្ទដៃឥឡូវនេះទ្រូម៉ានី App ហ្នឹងទៅស្រួលពេជ្រសូមថ្លែងអំណរគុណជូនចំពោះឯកឧត្តមពូជុំសេរីអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាដែលបានជួយឧបត្ថម្ភទូតកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់សម្តេចព្រះវណ្ណរតន៍ណយជ្រឹកសម្តេចនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាដែលបានឧបត្ថម្ភដល់ការផ្សាយផ្ទាល់របស់ទូតជាតិកម្ពុជាចំនួន300ដុល្លារសហរដ្ឋអាមេរិកសម្តេចព្រះវណ្ណរតន៍ណយជ្រឹកព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់លោកអុកញ៉ាឡុងដារ៉ានិងលោកជំទាវឡុងចន្ទថាដែលបានឧបត្ថម្ភថវិកាចំនួន1000ដុល្លារឯកឧត្តមហូសុធីនិងលោកជំទាវថវិកាចំនួន200ដុល្លារឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលបានឧបត្ថម្ភឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវដែលបានឧបត្ថម្ភថវិកាចំនួន500,000រៀលលោកពួនពេញនិងលោកស្រីហួតសុខធឿនចំនួន50ដុល្លារនិងលោកម៉ៅនិងលោកស្រីកូចំនួន300,000រៀលចូលដល់ក្នុង
ក្រុមអត្ថាធិប្បាយផ្សាយផ្ទាល់នៃទូរទស្សន៍ជាតិកម្ពុជាសូមថ្លែងអំណរគុណលោកគ្រូជាកុយដែលលក់ដីឡូជាច្រើនគម្រោងមានដូចជារមណីយដ្ឋានជាកន្ត្រកឆ្លងស្ទឹងគម្រោងផ្សារទំនើបដែលមានទីតាំងស្ថិតនៅបឹងទំនប់កាប់ស្រូវក្បែរជាភ្នំបាសិតនៅថវិកា300ដុល្លារអាមេរិកសូមអរគុណហើយខ្សែទឹកខាងក្នុងដែលមើលទៅមានឯកសណ្ឋានពណ៌លឿងមានឈ្មោះថាអង្គរវណ្ណធីតារចនាមានជ័យខេត្តត្បូងឃ្មុំបាទចំណែកឯខ្សែទឹកខាងក្រៅដែលមានឯកសណ្ឋានពណ៌បៃតងចាស់ពាក់ផ្លាកលេខ260មានឈ្មោះថាសៀសែនជ័យបារមីដេជះខេត្តកំពង់ចាមចាបងកែងសិហួតនេះខ្ញុំសូមអភ័យទោសដោយសូមជម្រាបជូនបងប្អូនជ្រាបថាទូគូពិសេសទី83តារាអណ្ដែតសៀសែនជ័យទទួលបានជ័យជំនះទៅលើទូជ័យសរជ័យបារមីមានយុសចាដែលយើងខ្ញុំអខកខានមិនបានធ្វើការជម្រាបជូនអំពីលទ្ធផលសូមអញ្ជើញបន្តតាមដានទេសនាចាស់ទូគូពិសេសជាបន្តទៀតគឺគូទី111ហើយលោកស្រីប្រាក់សុភ័ក្របាទផែនទី2បាទផែនទី2សម្រាប់គូពិសេសបាទទំនេះល្អណាស់បាទគណៈកម្មការរៀបចំការប្រកួតបណ្ដាក់ឲ្យគូពិសេសនៅក្នុងផែននីមួយនីមួយសិតតែទូដែលមានល្បឿនគួរឲ្យចាប់អារម្មណ៍ជាទីបំផុតបាទឯកសណ្ឋានក៏ស្រស់ដែរខ្សែទឹកខាងក្នុងឯកសណ្ឋានពណ៌លឿងខ្សែទឹកខាងក្រៅឯកសណ្ឋានពណ៌បៃតងបាទឆ្លងកងពន្ធទី2ចាប់យោងមកមុខប្រះពន្លាជ័យនៅពេលនេះឃើញថាល្បឿននៅប្រហាក់ប្រហែលគ្នាទេខ្សែទឹកខាងក្រៅហាក់ដូចមានប្រៀបជាងចាមានប្រៀបជាងបន្តិចបន្តួចទេតែឥឡូវនេះខ្សែទឹកខាងក្នុងចាខ្ញុំតែបន្ថែមថាអង្គរវណ្ណធីតារចនាមានជ័យរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាមកពីខាងក្រូចឆ្មាត្បូងឃ្មុំចាបាទតែមើលទៅថាជាមិនតាន់ទេបាទពូសែនជ័យបារមីបាទខុសត្រូវគ្នាតែប្រមាណខ្ទង់ទេបាទគឺខ្សែទឹកខាងក្នុងគឺពាក់ផ្លាកលេខ260គូពិសេសគឺសៀសែនជ័យបារមីដេជះដែលជួយមកពីខេត្តកំពង់ចាមចាសាគរបរិយព្រែកលាវចាវត្តសាគរបរិយព្រែកលាវរបស់លោកអង្គញាអឹងសៀបងប្អូនខាងព្រែកលាវកំពុងតាមដានទេសនាសូមផ្ញើសួរសុខទុក្ខផងចាជួយអបអរសាទរផងបាទចាទូគីបន្តគូទី112កន្សែងសូរិយាដេជោសែនជ័យដែលជាទូកទទួលបានការឧបត្ថម្ភពីលោកអង្គញាសូនសុកណាជាមួយនឹងខ្សែទឹកខាងក្រៅសវណ្ណភេត្រាបាត់ដំបងសជ័យរបស់ឯកឧត្តមមុនរតនៈកំពុងតែប្រកាសប្រកាសគ្នាចាប់យងកងពន្ធទី2បង្ហួតជួយមើលអំពីសកម្មភាពនៃភាពចាញ់ឈ្នះនៅពេលនេះផងបាទគូទី112នេះខ្សែទឹកខាងក្នុងដែលមានឯកសណ្ឋានពណ៌សកន្សែងសូរិយាដេជោសែនជ័យដែលមានឯកសណ្ឋានពណ៌សឯកខ្សែទឹកខាងក្រៅដែលមានឯកសណ្ឋានពណ៌ខៀវទឹកបិចម្លេចដែលចុងច ਵਾ ពណ៌សសុវណ្ណភេត្រាបាត់ដំបងសជ័យបាទឲ្យជួយមកពីខេត្តបាត់ដំបងហាក់ដូចជាបងចាញ់ខ្សែទឹកខាងក្នុងហើយចា៎កន្សែងសូរិយាតេជោសែនជ័យបានបន្ថែមល្បឿនចិត្តពាក់កណ្ដាលទូកហើយបាទចិត្តពាក់កណ្ដាលទូកហើយបាទខាងបាត់ដំបងនោះបន្ថែមល្បឿនដែរក៏ប៉ុន្តែมันអាចទទួលជ័យជំនះទៅលើកន្សែងសូរិយាតេជោសែនជ័យដែលទទួលជ័យជំនះនៅគូទី112ដែលពាក់ផ្លាកលេខ170នៅជើងទី1ផងដែរទូកគូទី113លេខរៀងនៃគូពិសេសពៀមមានជ័យបារមីទួលត្រាស់ចាំមកពីខាងវត្តទួលត្រាស់ពៀមមានជ័យពៀមរខាត់ប្រៃវែងរបស់ឯកឧត្តមនាយឧត្តមស្នេហ៍សាសខាជាគូប្រណាំងជាមួយនឹងបុទុមបុផាចាវត្តបាទចាំមិនហើយបុទុមបុផាគៀកគ្នាល្អណាស់បាទគៀកគ្នាល្អណាស់កំពុងតែចាត់យងកងពន្ធទី2ហើយរវាងបុទុមបុផានិងពៀមមានជ័យបារមីទួលត្រាស់បានតឹមនេះហ្មងបាទនៅខ្សែទឹកជាមួយគ្នាទៀតបាទបងហួតខ្ញុំមើលទៅឃើញថាខ្សែទឹកខាងក្នុងហើយខ្សែទឹកខាងក្នុងហាក់ដូចជាដកជាងបន្តិចហើយចាពីមនេះជាលក្ខណៈបច្ចេកទេសបារមីទួលត្រាស់ចាបើតុមថាទទួលបានការឧបត្ថម្ភនៅក្នុងគោះពីសម្ដេចនាយកនយោបាយរដ្ឋមន្ត្រីនិងឯកឧត្តមកាទីសកុនដកបាទដកហើយនៅមុខព្រះពុលាគៀកមកដល់ខ្សែព្រាត់បាទដកបាទគឺដក3-4ខ្ទង់ហើយបាទ3-4ខ្ទង់តែមិនឆ្ងាយទេនៅពេលនេះចាប់មើលខ្សែព្រាត់អើយទូងស្គរជ័យអើយតើខ្សែទឹកខាងក្នុងហើយចាមានជ័យបារមីទួលត្រាស់ខេត្តព្រៃវែងដែលឧបត្ថម្ភដោយឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាបានទទួលជ័យជំនះនៅជើងទី1ទៅលើបទុមបុផាតែបទុមបុផាហ្នឹងក៏គៀកណាស់ដែរបាទចាប់មើលតើដូរខ្សែទឹកជើងទី2យ៉ាងម៉េចទៅវិញទូគូទី114ហឹងមង្គលនាយជោសានជ័យជាទូកថាត់នៅខ្សែទឹកខាងក្នុងរងឯកឧត្តមចៅអង្ញាលើហឹងជាទូកថាត់នៅក្នុងស្រុកស្រីសន្ធរកំពង់ចាមប្រណាំងជាមួយនឹងបាសាក់សំហេង
จากบาสะสำเฮงแซนเจย์บองไอดอมจากอึดสำเฮงรัฐมนตรีกระทรวงการเงินจากมาดองดาวเชียร์ชีวะสายตะขังไกลหาดโดยเชื่อตะขังไกลใต้เลื่อนบ้าเลื่อนนะบ้าดอกชายดอกชายชายดัดยายจันกวาดชลองกองปอนที่มวยมามกแพร่ผลีเจย์นี่คือหาดโดยเชดัดบ้าไอสันทานกวาดจะล็อกใบโป้บ้าขังมุกกับมวยตุ้งนุ๊กกับหอมกาชุกซอปตัวมาติดกาชุกให้ซอติดละอ้อได้จ้องชาวปอซอบ่าให้เนี่ยเมียเนี่ยในกระดาษตุ้งคือโชว์ดัดแต่ไปบัญชีมากระนัดตะการคราวไอ้ดัดแต่มาดองสำหรับหลบบื้นบาสะสมเฮงแซนเชยริชนีพรมปิงจากมาเล็กมาร้อยห้าสิบมวยบาในเชิงตีมวยนี่บานแต่ตัวเชยจุ่มเนี่ยแต่เลือดหึงมังกรได้โจแซนเชยบาดกับฟงจามตุ๊กกูตีมาร้อยดับพรำให้บานกับปงแต่จับโยงกองปอนทีปีบาทกูตีมาร้อยดับพรำไอสันทานปอซอใส่ตึกขังขนงสำเฮงใส่ใจบารมีจังไรเลอวัดจังไรเลอเรียกเทนีพนมเป็นไอสันทานปอซอใส่ตึกขังคราวสำเฮงใส่ใจบารมีตัวตุ่มปุ้งมาสำเฮงโดยเฉพาะบองเปาเนี่ยเลยปากขณีไอขนมกาอมปนังตัวเฉพาะบองเปาก็เต้ยแต่เยอะนี่เยอะจังได้ธรรมดาเด้อจ้าไก่ลาทําให้อย่างปีบาดเรียกชนีพนมปิ้งบ้านปะគ្នាก็ปานតែสําเฮงใส่ตึกน้องให้เลือดนะคือสําเฮงแซนเจยบารมีจังไรลือจําไหนไอ้ตัวตะปุ้งบ่าวๆตัวตะปุ้งเอ้ยดัดชายนะบาดกะจังไรลือគាត់នៅជាប់ទៅលើจ้าจังไรลือមានជ័យរាជធានីភ្នំពេញចាទទួលបានការឧបត្ថម្ភដល់គង់ពួរពីសម្ដេចតេជោនាយករដ្ឋមន្ត្រីសម្ដេចកតេប្រតិមន្តចាបុរនីហ៊ុនសែនរួមជាមួយនឹងឯកឧត្តមអឹតសំភេងឯកឧត្តមអឹតសំភេងហ្នឹងលោកទាំងពីរទូកនឹងតែម្ដងចាអរគុណឯកឧត្តមអានេះខ្ញុំសូមបន្តទូកគូទី116ចាចិត្តដល់កងពាន់ទី2ហើយដែរសម្រាប់116ធនស័កចាធនស័កដែលជួសែនជ័យបារមីវត្តបណ្ណោមកពីខាងបារាយចាកំពុងធំរបស់ឯកឧត្តមបណ្ឌិតខំខនរដ្ឋមន្ត្រីក្រសួងទេសចរនឹងជាប្រធានគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាឥឡូវមកប៉ះហើយប៉ះជាមួយនៅពុតសបាទីសុកសានជ័យរបស់ឯកឧត្តមជាវណ្ដេតនិងឯកឧត្តមនួនបូផលប៉ះគ្នាហើយពេលនេះពីខេត្តតាកែវបាទពុតសបាទសាមញ្ញពីមសមិញចាពីមសមិញធនសាទីជួសានជ័យបាទមិនបាត់បង់ទៅលឿនដែរព្រួយឥឡូវមកប៉ះគ្នាហើយប៉ះមួយអ្នកឈ្នះចាមួយអ្នកឈ្នះឥឡូវប៉ះគ្នាប៉ះឃើញថាបណ្ណោហាក់ដូចជាដកខ្លួនចេញតិចម្ដងតិចម្ដងហើយបាទពេលដែលចាប់យកកងពន្ធទី2គឺគាត់មកចេញអស់ហើយបាទនៅពេលនេះឆ្លងកងពន្ធទី2ដូចជាខ្សែទឹកខាងក្នុងនោះចាដកជាងទីដូចជាដកជាងទីមិនអាចខៀនថាបានមិនវត្តបណ្ណោះចាព្រោះថាខ្សែទឹកខាងក្រៅកំពុងនៅលឿនដែរតែខ្សែទឹកខាងក្រៅហាក់ដូចជាវេនទឹកអំបាញ់មិនខ្សែទឹកខាងក្រៅនោះគាត់កន្សៃវេនតិចបាទបាទទីសុកសែនជ័យគឺសិតតែទុកដែលឈ្នះពីសាមញ្ញទាំងពីរជើងនៅប៉ះគ្នានៅពេលនេះបាទថ្ងៃនេះល្អមើលឈ្នះប៉ះឈ្នះបាទដូចជាដកហើយលោកស្រីប្រាក់សុភ័ព្ធធនស័កដែលជួសែនជ័យបារមីវត្តបណ្ណោះបាទដកហើយចាបាទអាចប្រកាសលទ្ធផលជូនបានដោយសារគាត់មកដល់ខ្សែព្រាត់ហើយពាក់ផ្លាក់លេខ158ធនស័កដែលជួសែនជ័យបារមីវត្តបណ្ណោះកំពុងធំដែលឧបត្ថម្ភដោយឯកឧត្តមបណ្ឌិតថោងខុនបាទនៅពេលនេះបានទទួលជ័យជំនះទៅលើពុតសបាទីសុកសែនជ័យបាទខុសត្រូវគ្នាមិនជាប្រមាណទេបាទទូគូទី117ទូគូទី117មហានាចាររបងឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាស្ថិតនៅក្នុងវត្តនិកវ័នចាបង្កក់ទួលកោកឥឡូវនេះឃើញថាមានព្រៀបបន្តិចបន្តួចហើយក្នុងគូទី117ពាក់ផ្លាក់លេខពាក់ផ្លាក់លេខ159 159ជាមួយនឹងឌីសែនជ័យបារមីបពាវត្តចម្ពូព្រឹកសង្ឃស្វាយរៀងរបស់ឯកឧត្តមលីជឿក្នុងលោកជំទាវមហានាគលឿនណាស់ដែលថាត់នៅក្នុងខណ្ឌទួលគោកបាទឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាលោកអបថមមហានាគចាំថត់នៅក្នុងវត្តនាគវ័នបឹងកក់ពីទួលគោករាជធានីភ្នំពេញកំពុងតែមានព្រៀបជាងបន្តិចបាទខ្សែទឹកខាងក្នុងជាបាទមហានាគឈ្នះបាទសំបីតែបច្ច័យអធិការវត្តនាគវ័នព្រះអង្គសូមជួយរោមចូលរួមអបអរសាទរជ័យជម្នះមហានាគផងដែរបាទចាទូកគូ100
18ស្រីសសុកសែនជ័យអាញាស្រីសសុកសែនជ័យមកប៉ះជាមួយនឹងស្រីម៉ៅក្រាំងយើងហើយពេលនេះឃើញថាចុងជវ៉ាចាសព្រៀតតែម្ដងរំលេចដោយឯកសន្តានដ៏ស្រស់ស្អាតស្រីម៉ៅឆ្នាំនេះមានមោទនភាពចាខែមុននៅក្រុងតាខ្មៅក្រុងតាខ្មៅបានលេងមកអស់ដៃដែរហ្នឹងស្រីម៉ៅចាស្រីសសុកសែនជ័យរបស់ឯកឧត្តមបញ្ញារដ្ឋមន្ត្រីប៊ិនឈិនទូកនេះជាទូកទីស្ដីការគណៈរដ្ឋមន្ត្រីស្ថិតនៅខ្សែទឹកខាងក្នុងមានឯកស្ថានពណ៌បៃតងរំលេចដោយចុងចវ៉ាពណ៌សជាមួយនឹងស្រីម៉ៅក្រាំងយើឯកស្ថានពណ៌ខៀវសង្កាត់ចុងចវ៉ាពណ៌សស្រស់ស្អាតណាស់ស្រីម៉ៅស្រីម៉ៅចាសម្គាល់ថាស្រីម៉ៅចាទទួលបានការឧបត្ថម្ភខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមទីសុគន្ធខ្សែទឹកខាងក្រៅហាក់ដូចជាដកជាងបន្តិចអើយបាទស្រីម៉ៅដកក៏ប៉ុន្តែមកគៀកមុខព្រះពន្លាបាទស្រីសោកសោកសែនជ័យក៏បន្ថែមលម្អឿនដែរស្រីម៉ៅក្រាំងយើងដកបាទស្រីម៉ៅក្រាំងយើងឆ្នាំនេះបាទភោគផលល្អមែនទែនបាទទឹកគ្រប់គ្រាន់បាទកសិកម្មក៏ល្អល្បឿនទុកក៏ល្អដែរសម្រាប់ប្រលាចពិធីបុណ្យទិវាទី2ជើងទី1ស្រីម៉ៅបានទទួលជ័យជំនះទៅលើស្រីសសុកសែនជ័យទីស្ដីការគណៈរដ្ឋមន្ត្រីនេះនេះនេះ200ហ្នឹងទៅជាទូកលេខណាអ្នកខ្ញុំសូមជម្រាបជូនទូកគូទី119ដូនពេញសែនជ័យរបងមហាចាឧបាសិកាលោកប្រតិចារហ៊ុននាងចាលោកបានឧបត្ថម្ភទូកនេះចាលោកបានរៀបចំទូកនេះចាជាមួយនឹងទូកដែលមានឈ្មោះថាព្រះទីនាងចង្ហាន់ហើយសែនជ័យចេស្ដារបស់សម្ដេចឥដំបញ្ញាដងផងឃើញថាខ្សែទឹកខាងក្រៅលឿនមែនតែនព្រះចាទីនាងចង្ហាន់ហើយសែនជ័យចេស្ដាគឺជាទូកពីដើមដែលបាទមានប្រវត្តិយូរលង់មកហើយគឺលឿនបាទគឺលឿនលឿនយកតែមែនតែនចង្ហាន់របស់ប្រសងនោះគឺនៅតែក្តៅក្តៅពេលដែលនិមន្តបិណ្ឌបាតម្ដងម្ដងបាទពេលនេះឃើញថាព្រះទីនាងចង្ហាន់ហុលសែនជ័យចេស្ដាវត្តព្រៃប្រាំងដែលពាក់ផ្លាកលេខ179បានទទួលជ័យជំនះនៅគូទី119បាទនាងខ្ញុំសូមអធិស្ឋានពីឯកឧត្តមលោកជំទាវអស់លោកលោកស្រីសប្បុរសជននាងខ្ញុំរកតាឆ្លៀតពេលវេលានេះថ្លែងនៅអំណរគុណអត់បានថាទូកទូកងាកដល់ងាកដល់នឹងចឹងសូមអភ័យទោសបន្តិចទៀតទូកលាលបន្តិចនឹងសូមថ្លែងអំណរគុណជូនចាសូមជម្រាបជូនទូកគូទី120ដីលើទូរការតាជោសានជ័យរបងឯកដំហ៊ុនណេងនិងលោកអង្ញាហេងឡុងខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅសំរោងជ័យមនីដែលជះសានជ័យរបស់ឯកដំចាពេជ្របុណ្យធិនខេតកាចេះចាខេតកាចេះឈ្នះពីម្ខាងមិញពីជើងពីជើងដូចគ្នាឥឡូវដល់មកប៉ះគ្នាហើយបាទបាទល្អមើលយកតែមែនទេនៅពេលយើងយកឡើងស្វាហាប់តែម្ដងលបឿនរបស់គាត់បាទថ្ងៃនេះតាមការកាត់សម្គាល់របស់ខ្ញុំឃើញថាហាក់ដូចជាមានខ្យល់មានខ្យល់តាស៊ីតាស៊ីចាបាទលហើយជាងម្សិលមិញហាក់ដូចជាត្រជាក់ជាងថាមិញឯទឹកអាលោកនៅតាមដងទន្លេបាសាក់នេះក៏អំណោយផលដែរនៅពេលនេះឃើញថាដីលើទួលរការដែលជួសែនជ័យជាមួយចម្រោងជ័យមនីដែលជះសែនជ័យខេត្តកាចេះបាទខ្សែទឹកខាងក្រៅបាទតែប្រមាណខ្ទង់ទេប្រហែលជា3ខ្ទង់ដល់ប៉ុណ្ណឹងទេចាទទួលជ័យជំនះនៅជើងទី1គូទី120បាទសម្រោងជ័យមនីដែលជះសែនជ័យទទួលជ័យជំនះទៅលើដីលើទួលរកាដែលជួសែនជ័យទូគូទី121សវណ្ណចម្ប៉ាហោះរបងសម្ដេចវិបុលសេនាភក្តីសាយឈុំថិតនៅខ្សែទឹកខាងក្នុងហាក់ដូចជាចាញ់បងហើយចាញ់បងមហាគ្រុឌមហាគ្រុឌលឿនណាស់មកពីខាងត្បូងឃ្មុំរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសភារាឯកស្ថានពណ៌លឿងស្រស់ស្អាតទាំងសុភ័ណភាពនៃទូកទាំងលបឿនឃើញថាលឿនដាច់តែម្ដងហើយចាមហាគ្រុឌដាច់ទឹកខាងក្រៅបាទចាដាច់សវណ្ណចម្ប៉ាហោះចាជើងនេះដាច់ប៉ាត់មហាគ្រុឌនឹងល្បីច្រើនឆ្នាំមកហើយបាទនៅតែលឿនហើយបរិញ្ញាបត្ររបស់គាត់នឹងគឺអសមរម្យមែនទែនបាទគឺគ្រុឌបែងកលាគ្រប់បែបយ៉ាងបានទាំងអស់ឥឡូវនេះល្បឿនរបស់គាត់ក៏នៅតែលឿនដដែលតំណាងឲ្យខេត្តត្បូងឃ្មុំទូគូទី122នាគខៀវមានជ័យចាសតនាមហាគ្រុឌថៃនេះគ្រុឌថៃនឹងនេះបាទបញ្ញាមរបស់គាត់នឹងគួរឲ្យកត់សម្គាល់យកតែមែនទែនបាទគ្រាន់តែលឺសូរឈ្មោះចង់កយគុណទូកនាគខៀវមានជ័យរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រី
จ้าเจียสภาราเตียได้ได้ลูกอุปถัมภ์เนี่ยเคียเมียนเจ้ท่านนักสายตะขังกระดองปตาหาโดยยิ่งใจบองอ้อยไอ้ดอมใจบองตะเลอตุกได้เมียนชโมทากิริวงศ์ศกแซนเจียรบอไอ้ดอมศกศกการมอปิคางกิริวงศ์ไอ้ตะไก่กับปุ้งตะเมียนเพียบตะเมียนไอ้จะทานพ่อใบตองเป็นไอ้จับโยงคลองคงพรตีปีนั่นคือดักกูประกวดแต่มาดองกิริวงศ์ศกแซนเจียจะว่าจะโยงสวาหับนะการเลื้อนนะ จ้าตุกูตีมาร้อยมาเพย์ใบรัตนกุมารได้โจแซนเจจีตุกได้ตะตุมานกาอุปถัมภ์ปีไอ้ดำกงสะพอนนังอโลกกัมพีราสายตะขังขนงสายตะขังไกรได้เจ้าเนี่ยกระเรียกพุ่มทำไมแซนเจจะมาปีขังฉลองกับเจจะรบไอ้ดำชันสะพานเคยทาจังเปรียบติดตัวย้อยสายตะขังไกรสายตะขังไกรจังเปรียบไปได้สารสายตะขังขนงเลือนนะปวดเมาสายตะขังขนงนั้นกดดอกบัตรเฮยนั่งมากดเมียนไอ้จันทานปวดทลาตุ้มมาปวดทลาตุ้มสระสะอาดรัตนกุมารได้โจมีนเจมาละวีไอ้มแทดกันดาลดักกูประกวดเฮยในข
ំថ្មីសែនជ័យខេត្តកាចេះបាទចាទូគូទី124មង្គលសែនជ័យបារមីវត្តវ៉ារិនព្រែកលៀបចាមកពីខាងព្រែកលៀបជ្រោយច្វាររបស់អាយដាំទេបាទរបស់អាយដាំជំណុលាអាយដាំលោកបានឧបត្ថម្ភទូកមង្គលសែនជ័យបារមីវត្តវ៉ារិនព្រែកលៀបខ្សែទឹកខាងក្នុងឯកសន្តានពណ៌ស្លាទុំរំលេចដោយមួកពណ៌សតែល្បឿនដូចជាចាញ់បងសែនសេរីមានជ័យរបស់អាយដាំមុនញ៉ាំបន្តិចហើយចាមកពីខេត្តកំពង់ធំកំពង់ធំមកពីខាងវត្តសែនសេរីក្តីអាស្ទឹងសែនរបស់យើងណាមិនស្ទឹងសែនគេស្ទឹងសែនកំពង់ធំចាស្ទឹងសែនកំពង់ធំគឺបាទព្រោះណាព្រោះណាចាអត់ស្ដាប់អីស្ទឹងសែនប៉ារីសអីព្រោះជាស្ទឹងសែនកំពង់ធំតែមិនរួចទេបាទជាមួយនឹងស្ទឹងសែនឥឡូវនេះអត់បានទេគ្រប់កន្លែងទាំងអស់អភិវឌ្ឍបាទនៅទឹកខ្សែទឹកខាងក្រៅដដែលសែនសេរីមានជ័យមកដល់មុខព្រះពលាជ័យចាក់ជាចំណិតតែបាទគឺបាទដាច់ហើយមិនដាច់ឆ្ងាយប្រមាណទេព្រោះហើយគួរសមដែរបងពាក្យថាដាច់ក៏លឿនដែរបាទវ៉ារិនព្រែកលៀបក៏លឿនដែរក៏ប៉ុន្តែมันអាចទៅរួចទេបាទព្រោះសែនសេរីមានជ័យបាទគឺបានមកដល់ទីមុននៅក្នុងគូទី124នេះខ្ញុំសូមជម្រាបជូនទូគូទី125ក៏ជាទូគូពិសេសចាចតឡោកដែលចូលសែនជ័យមកពីវត្តចតឡោកបារាយកំពង់ធំរបស់ឯកឧត្តមបណ្ឌិតថោងខុនជាមួយនឹងអធិរាជកងពេជ្រ70សែនជ័យរបស់អង្គញាអឹងសៀនិងឯកឧត្តមម៉ៅសុផាន់ឥឡូវនេះឃើញថាខ្សែទឹកខាងក្នុងនឹងដាច់ហើយបាទទៀតហើយបាទខ្សែទឹកគូមុនមិញក៏ដាច់ដែរដាច់ដែរដាច់ទៀតហើយចាចតឡោកចូលសែនជ័យរបស់ឯកឧត្តមបណ្ឌិតជាថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការជាតិអូឡ িম ពិកកម្ពុជាចារីឯអធិរាជកងពេជ្រ70សែនជ័យរបស់លោកអង្គញាអង្សានិងឯកឧត្តមម៉ៅសុផានឃើញថាដាច់ហើយលោកអង្គញាជើងនេះអត់ទទួលបានជ័យជំនះទេចាជាបន្តទៀតឯកសន្តានក៏ស្រស់ស្អាតលបឿនក៏លឿនចាលបឿនលឿនគូទី126ស្រីស្រស់គៀនជ្រៃបារមីដេជោរបស់ឯកដំហ៊ុនណៃនៅលោកអុកញ៉ាអានម៉ាឌីមកពីខាងកំពង់ចាមចាគៀនជ្រៃក្រៅកំពង់សៀមជាមួយនឹងព្រះទីនាងបូកគោសែនជ័យចេស្ដារបស់ឯកដំអ្នកសំទោសរបស់សម្ដេចព្រះដំបញ្ញាដងផងមកពីកំពង់លួងព្រៃប្រាំងព្រៃប្រាំងបាទអូយលឿនណាស់ឯកស្ថានស្រស់ស្អាតទៀតបាទខ្សែទឹកខាងក្នុងនៅមានឯកឋានពណ៌ស្រស់បាទពណ៌នេះប្របាកមិនខានដែរបាទត្រួយចេកខ្ចីបាទត្រួយចេកខ្ចីលបឿនលឿនលឿនយកតែមែនតើយកតែមែនតើឬក៏យើងអាចថាបៃតងខ្ចីថាបានហ្មងស្អាតណាស់បាទស្អាតមែនតើគឺគាត់ទទួលចេកជំនះបាទលេខគាត់លេខរៀងល្អទៀត234 234ចាឆ្លងផុតកងពាន់ទី1មកបន្តិចហើយ
យើងមើលឃើញថាបើនិយាយអំពីឯកសណ្ឋានវិញគឺប្រហាប់ហើយគ្នាតែបើនិយាយពីចុងចាវ៉ាវិញក៏ស្រួយឆ្លាតដូចគ្នាផងដែរស្រស់ល្អណាស់ថាស្រស់ល្អព្រះវិហារសែនជ័យជើញមកពីខាងព្រះវិហាររបស់អាយដាមនេះអាយដាមស្ដីហ៊ីមុនហៀងចាឋិននៅខ្សែទឹកខាងក្នុងកំពុងតែស្រួយស្រាយណាជាមួយនឹងកំសានជុលសាអូយកំសានជុលសាក៏ល្បីណាស់ក៏ល្បីចារបស់អាយដាមវិញដូចខ្ញុំបានជម្រាបទៅគឺឈ្នះពីជើងពីជើងមកប៉ះគ្នាបាទចាមកប៉ះគ្នារបស់អាយដាមអបនិយោរដ្ឋមន្ត្រីជាសភារាតែឥឡូវនេះកំសានជុលសាហាក់ដូចជាធ្លាក់ដៃបន្តិចថាធ្លាក់ដៃបន្តិចបាទបន្តិចបន្តួចចាហ៊ានថាទេព្រោះឥឡូវកំពុងតែចាប់យកកងពលទី2ព្រោះចាប់យកកងពលទី2នេះល្បឿនរបស់គាត់នឹងគឺបន្ថែមអស់ដៃតែម្ដងហើយបាទតែខ្សែទឹកខាងក្នុងក៏មិនធម្មតាដែរព្រះវិហារសែនជ័យបាទចាប់យកកងពលទី2មុនទៅហើយហាក់ដូចជាដកក្បាលទៅលើកំសានជុលសាយ៉ាងម៉េចទៅហើយកំសានជុលសាបាទដែលនៅច្បារអំពៅយើងនេះបាទនៅវត្តកំសានតែម្ដងរាជធានីភ្នំពេញអើពេលនេះឃើញថាខ្សែទឹកខាងក្នុងព្រះវិហារសែនជ័យខេត្តព្រះវិហារបាទដែលនៅឆ្ងាយមែនពិតក៏ប៉ុន្តែបាទល្បិចបច្ចេកទេសលឿនណាស់បាទបាទចិត្តដល់ហើយគាត់នឹងទទួលជ័យជំនះឯកឋានខៀវទឹកបិចបាទធំអបអរសាទរបងប្អូននៅឯខេត្តព្រះវិហារផងថាទូកព្រះវិហារសែនជ័យដែលពាក់ផ្លាកលេខ242បានទទួលជ័យជំនះនៅក្នុងគូទី127ចានេះខ្ញុំសូមជម្រាបជូនទូកគូទី128តំបងពេជ្រចេស្ដាមហានយោសែនជ័យរបស់អាយដាមអបញ្ញោរដ្ឋមន្ត្រីប៊ុនឈិនខ្សែទឹកខាងក្នុងឯកសណ្ឋានពណ៌ស្លាទុំស្រស់រំលេចឲ្យចុងច្បារពណ៌សចាខ្សែទឹកខាងក្នុងជាមួយនឹងទូកដែលមានឈ្មោះថាដង្កោសែនជ័យបារមីវត្ត5មកពីខាងវត្ត5តែម្ដងចាប្រិយសនដង្កោទទួលបានការឧបត្ថម្ភចាពីសំណាក់អាយដាមកាប់ជុតិមាអរគុណណាអាយដាមប៉ុន្តែឥឡូវនេះឃើញថាស្មើគ្នាល្អចាស់តែម្ដងស្មើគ្នាល្អចាស់ស្មើគ្នាដោយថាកំពុងតែសិក្សាល្បឿនពីគ្នាទៅវិញទៅមកបាទគឺគាត់កំពុងតែសិក្សាល្បឿនពីគ្នាទៅវិញទៅមករវាងខ្សែទឹកខាងក្នុងនិងខ្សែទឹកខាងក្រៅតែទឹកខាងក្នុងគឺដំបងពេជ្រចេស្ដាមហាដេជោសែនជ័យខេត្តព្រៃវែងដែលមានឯកឋានស្លាទុំចំណែកឯដង្កោសែនជ័យបារមីវត្ត5រាជធានីភ្នំពេញនៅខណ្ឌដង្កោមានឯកឋានពណ៌ខៀវទឹកបិចលិចដោយចុងចាវ៉ាពណ៌សល្អទៅដោយគែមទុកពណ៌លឿងទៀតនោះបាទនៅតែប៉ិនគ្នាទេនៅពេលដែលបន្ថែមល្បឿនដើម្បីចាប់យោងកងពន់ទី2ក៏ប៉ុន្តែពេលនេះឃើញថាខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបជាងបាទគឺដកបន្តិចម្ដងបន្តិចម្ដងក៏ប៉ុន្តែខ្សែទឹកខាងក្រៅក៏មិនបន្ធូរល្បឿនដែរបាទឆ្លងប៉ប៉ិននេះទេបាទឆ្លងកងពន់ទី2នេះគឺល្បឿនតែប៉ិនគ្នាបាទចាំមើលនៅពេលដែលមកដល់មុខព្រះពន្លាតែល្បឿនយ៉ាងម៉េចដែរបែរនៅតែប៉ិននេះដដែលចាល្អមើលណាស់គួរជាទីចាប់អារម្មណ៍មែនតើគូទី128បាទប៉ិនគ្នាទេតែយ៉ាងម៉េចដែរនៅតែខ្សែទឹកខាងក្រៅដូចជាមានព្រៀបជាងបន្តិចទូងហួតខាងក្រៅក្បាលទូកនោះក៏ទុំដែរដូចជាមានអំដូចគ្នាបាទក្បាលទូកគាត់លែងជាក៏ហួយអំដែរគាត់អំដែរដើម្បីបន្ថែមកម្លាំងបាទបាទហាក់ប្រហែលគ្នាបាទត្រឹមត្រូវបាទខុសគ្នាតែបន្តួចបន្តិចបន្តួចទេបាទគឺជាវិនាទីបាទគឺជាវិនាទីទេអំបាញ់មិញនេះរវាងដំបងពេជ្រចេស្ដាមហាដេជោសែនជ័យព្រៃវែងនិងដង្កោសែនជ័យបារមីវត្ត5របស់ខណ្ឌដង្កោរាជធានីភ្នំពេញចាទូកគូទី129 7មករាចា7មករាខណ្ឌ7មករា7មករាឧបត្ថម្ភដោយអាដាមអបនិយោជន៍អន្តរជាតិជាសភាគុំវត្តស្វាយនិងគុំនៅមានឯកឋានពណ៌សសពុំនាំមកឲ្យលឿនណា7មករាបាទខ្ញុំក៏នៅក្នុងខណ្ឌ7មករាដែរលឿនលឿននាំមកគុណម៉ែមានជ័យបារមីសណ្ដោរបស់កាកបាទក៏ហោមកម្ពុជាឧបត្ថម្ភដោយអាដាមចាប៉ាសុជាតិវងដាច់ហើយ7មករាលឿនដាច់តែម្ដង7មករាមកទេសនាច្រើនណាគាត់នៅចិត្តនេះឥឡូវបានទទួលជ័យជំនះទៅហើយ7មករាThank you.
ចាឆ្នាំក្នុងឱកាសនេះតាំងនាមគណៈកម្មការបច្ចេកទេសគណៈកម្មការមេបញ្ជោគសូមថ្លែងអំណរគុណចំពោះកងកម្លាំងនាវាចរជើងទឹកដែលកំពុងបានបំពេញភារកិច្ចយ៉ាងសកម្មក្នុងការចូលរួមរៀបចំសម្ដាប់ធ្នាប់ក្នុងទិវាប្រណាំងទូកចាក្នុងរយៈពេល2ថ្ងៃកន្លងនេះបាទន័យថាតាមវិធីទី1និងថ្ងៃទី2នេះឃើញថាការរៀបរយផ្លូវទឹកក៏ដូចជាជួយសង្គ្រោះអីគឺបានល្អមែនតែនតែម្ដងអរគុណណាបងប្អូនក្រុមមានសមត្ថកិច្ចនាវាចរ ដែលបានសហការជាមួយនឹងគណៈកម្មការបច្ចេកទេសយើងខ្ញុំសូមជូនពរបងប្អូនជួបប្រទះតែសេចក្តីសុខទាំងអស់គ្នាថ្ងៃនេះថ្ងៃអបអរសុខសិលផងចា៎ចា៎ទេវតាថែរក្សាបានទំភ្លេចបានទេប្រពៃណីនឹងប្រពៃណីជំនាញចា៎ចា៎ពជាពុទ្ធសាសនិកជន1យើងតែងតែប្ររពតែងតែនឹកឃើញបាទព្រោះ15កើតនេះតែជាប្រជុំរបស់បាទជាប់ជុំយើងនៅសល់2គូទៀតសម្រាប់គូពិសេសបាទ អ្នកខ្ញុំសូមជម្រាបជូនទូកពិសេសគូទី 130 អាវ័យរៀបត្បូងឃុំចារបងឯកដំឧបនាយករដ្ឋមន្ត្រីជាសភារាមកពីខាងពីមង្គលពីមជិលៀងខេត្តត្បូងឃុំចាប៉ណ្ណឹងជាមួយនឹងឧត្តមទួលបីបារមីពិជ័យចេស្តារបងឯកដំ ออนเทียนอานนึงลูกอัญญาอึ้งซีจ้าอดดอมตูลใบบารมีปิเจเจสดายังนาเฮ้ยหากโดยจีทะเลได้เชียงติดใจอาไว้เรียบทบองขมมันคือละใบละใบบาดอุปทังได้ไอ้ดอมปัญญรันไตรจีสภาระในการอาไว้เรียบบองโอนคลักก็ด่านท่าอาไว้เรียบปออาไว้เรียบปอแม่นเต้คือเบอร์คือ ពាក្យរបស់គាត់នឹងគឺរោដាក់ស្អាតពោនឹងណោះរបាត់បាទវៃរៀបត្បូងឃុំបាទឈ្មោះនេះគួរជាទីចាប់អារម្មណ៍ហើយឥឡូវលឿនមែនតើបាទលឿនណាស់ដែលអញ្ជើញមកពីត្បូងឃុំនៅមានឯកសណ្ឋានពណ៌ផ្ទៃមេឃបាទចំណែកឯអត្តមទួលបីបារមីពិជ័យចេស្ដាកំពុងចាមក្បែរគ្នានេះកំពុងចាមត្បូងឃុំបាទគាត់តាមួយនៅខាងក្រោយខាងកើតទន្លេមេគង្គមួយនៅខាងលិចទន្លេមេគង្គមក ដែលពេលនេះឃើញថាវៃរៀបដែលពាក់ផ្លាក់លេខ230ហាថាប្រាំបួនគូទី132បានទទួលជ័យជំនះទៅលើដំទួលបីបារមីពិជ័យជាសាទូទី133ឆក់វៃដែលចូលសែនជ័យចាជាទូកដែលទទួលបានគេឈ្មោះផងដែរចាទូកនេះ คือตัวบ้านกาอุปถัมภ์ปีอาสนะไอ้ดำจำบันดิตมาพิรุณโลกบ้านอุปถัมภ์ตุกเฉาไว้ในโจสันเจย์บอกขัดคงจังทัดในขนมวัดบุตรมณีวันสไตล์กองเมียรีไอตุกสายตะขังไกรเสียสันเจย์บารมีปองขมายเสียสันเจย์ที่ใดเสียสันเจย์น้ำก้อนจิ้งตะกร้าช่ายเป็นเต้นมากก้อนเวียนมาเวียนหนึ่งจัดป้องจันมาจังอ่ะเฉาไว้เปลือกก้อนเฉาอากาศ ហើយគាត់បានដើរបានជ័យជំនះនៅជើងទី1នៅក្នុងគូទី133សម្ដេចព្រះវណ្ណរតន៍ណយជ្រឹកសង្កនយុទី3នៃព្រះរាជាណាចក្រកម្ពុជានិងចំណោះទូកវង្សសាមហាសេនាជះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិប្រធមនិតប៊ុនរិទ្ធិហ៊ុនសែនដែលបានឧបត្ថម្ភថវិកាពីលានភពសពួនមើលរៀសម្រាប់ព្រះរាជាណាចក្រកម្ពុជានិងសម្ពលីសង្កាត់ស្នោខណ្ឌពោធិ៍សែនជ័យរាជធានីភ្ន
សុខាមានរិទ្ធសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយដាមម៉ប់សារិនដែលឧបត្ថម្ភថវិកា3លានរៀលអាយដាមវ៉ាសុធានិងលោកជំទាវ2លានរៀលអាយដាមផសសវណ្ណ1លានរៀលអាយដាមសុអាយដាមមុំសៀកនិងលោកជំទាវ100ដុល្លារអាមេរិកលោកស្រីហងសេរីមូលៈ100ដុល្លារសហរដ្ឋអាមេរិកសូមថ្លែងអំណរគុណទូកច័ន្ទវងសាមហាសានិជាសូមថ្លែងអំណរគុណឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវជាស៊ីណាដែលបានឧបត្ថម្ភនថវិកាចំនួន5លានរៀលលោកជិនអឹមចៃសង្កាត់សំរោងបានជួយឧបត្ថម្ភនថវិកាចំនួន3លានរៀលឯកឧត្តមសឹមសុផុននិងលោកជំទាវឈៀននារីឧបត្ថម្ភនៅទឹកនៅក្នុងព្រះរាជពិធីបុណ្យអុំទូកនាឆ្នាំ2018នេះឯកឧត្តមអ៊ុនសាវ៉នអគ្គនាយកក្រុមហ៊ុនដំរីអង្គរបានជួយឧបត្ថម្ភដល់ទូកងចំនួន18ក្នុងនោះទូកងរបស់សម្ដេចដេជោនិងសម្ដេចកតិកទូកបណ្ឌិតខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមចំនួន15មកពីខេត្តកណ្ដាលចំនួន3ស្នាក់នៅកំពង់ផែថ្មស្វាយ័តភ្នំពេញមានដូចខាងក្រោម
ទូកងអំពរវណ្ណធីតារចនាមានជ័យប្រកាខ្នោធីតាសែនជ័យសេរីឧត្តមមហាគ្រុឌខេមរាមានជ័យព្រះខណ្ឌពេជ្រខ្លែងសែនជ័យអគីនេតសែនជ័យចោបច័ន្ទសែនជ័យអវ័យរៀបត្បូងឃុំដីលើទួលរកាដែលជួសែនជ័យព្រឹទ្ធាចារ្យមហាដែលជួសែនជ័យកូននេះកងកែវរបស់ខណ្ឌទលគោករាជធានីភ្នំពេញសូមថ្លែងអរគុណវាយបុតុមបុផាបបសនីងិនឃីមប្រជាអធិការសន្ធរៈសៈសន្តោសន្ធរៀងសីបារមីដែលជួស្រីសភិរុនស្រីសភិរុនដែលជួសែនជ័យព្រះអណ្ដូងសែនជ័យនិតិបកុមារសង្វាទឹកសែនដែលជួរន្ទះ3សេរីសែនជ័យទ្រីភិបសែនជ័យបារមីដែលជួសំភារៈឧបត្ថម្ភមានដោយក្នុងនោះទូកងនីមួយនីមួយទទួលបានអង្ករចំនួន300គីឡូក្រាមនិងទឹកសុទ្ធចំនួន50យួរក្នុងឱកាសនេះដែរក្នុងនាមគណៈកម្មការទូកងទាំង7ប្រចាំការនៅកំពង់ផែថ្មភ្នំពេញសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនដល់អាយដាមនីអាដាមសេនីគតិបណ្ឌិតហ៊ីងប៊ុនហៀងនិងក្រុមគ្រួសារសូមជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការកំបីឃ្លៀងឃ្លាតឡើយទូកងមហាសានុជាផងដែរគណៈកម្មការសម្ពោធសម្ដេចព្រះវណ្ណរតនជ្រឹកព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាជាប្រធានគណៈកម្មការទូកច័ន្ទវង្សាមហាសានុជាសូមថ្លែងអំណរគុណដល់លោកអុកញ៉ាឡុងដារ៉ានិងលោកជំទាវឡុងចន្ទាដែលបានឧបត្ថម្ភនាយកដ្ឋានចំនួន $1,000ឯកឧត្តមហូសុធីនិងលោកជំទាវចំនួន $200លោកពួនពេញនិងលោកស្រីជំនឹងលោកស្រីហួតសុកធឿនថវិកា $50លោកម៉ៅនិងលោកស្រីកូចំនួន300,000រៀលបាទទូកចែវនឹងសូមថ្លែងអំណរគុណអាដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវជាស៊ីណាដែលបានឧបត្ថម្ភដល់ទូកងច័ន្ទវង្សាមហាសានដូចជាចំនួន500,000រៀលនិងទូរទស្សន៍ជាតិកម្ពុជាក៏សូមថ្លែងអំណរគុណទៅដល់សម្តេចព្រះវណ្ណរតនយជ្រឹកសង្ឃនាយករងទី3នៃព្រះរាជចាប់ដើមព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាដែលបានឧបត្ថម្ភដល់ទូរទស្សន៍ជាតិកម្ពុជាចំនួន$300បាទសម្រាប់គូទី133បាក់ខ្សែទឹកខាងក្នុងសវណ្ណកែវមនីសាមគ្គីសែនជ័យមកពីខេត្តកណ្ដាលបាទគូទីកម្ពុជាទឹកខាងក្រៅបាទសេរីសោភីមកពីខាងខេត្តកំពង់ឆ្នាំងនាយសម្ភពរុកត្រីកុមារជំងឺទូទៅនិងវះកាត់ដោយសាស្ត្រាចារ្យវិជ្ជបណ្ឌិតហ៊ីងសូរិយាភីនិងវិជ្ជបណ្ឌិតឯកទេសគ្រប់ជំនាញផ្សេងៗទៀតភេសជ្ជៈហើយជាភេសជ្ជៈពើកម្លាំងដែលមានសារធាតុគីមីដែលមានឯកសណ្ឋាននៅក្នុងប្រទេសកម្ពុជាបាទសេរីសោភាមកពីខាងខេត្តកំពង់ឆ្នាំងបាទឥឡូវនេះកំពុងបង្កើនលើបន្ថែមទៀតសម្រាប់សវណ្ណកែវមនីសាមគ្គីសែនជ័យបាទចិត្តដល់ទីព្រាត់ឥឡូវហើយបាទសម្រាប់ទូកបាទចៅបុរសបាទគូទី133បបសាតោបាទខ្សែទឹកខាងក្នុងបាទសវណ្ណកែវមនីសាមគ្គីសែនជ័យបាទមកដល់ទីព្រាត់មុនបលសៃនឹងកញ្ញាទីមត្រីបកគូបន្តបន្ទាប់ទៀតបាទកំពុងតែបណ្ដែតខ្លួនបាទមកចូលដល់ផុតបាទកងពន់ទី1បាទសម្រាប់គូទី134ទូកងរបស់សាលារដ្ឋាភិបាលភ្នំពេញសូមថ្លែងអំណរគុណដល់អាយអាដាមឃុំស្រេងអភិបាលគណៈអភិបាលរដ្ឋាភិបាលភ្នំពេញនិងលោកជំទាវជាស៊ីណាដែលបានឧបត្ថម្ភដល់ទូកងរដ្ឋាភិបាលភ្នំពេញទាំង3234គណៈកម្មាធិការទូកងមួយមួកមួយកងទ័ពជើងទឹកមួយថ្ងៃមួយថ្ងៃ100,000រៀលរយៈពេល3ថ្ងៃដែលសរុបជាទឹកប្រាក់ចំនួន139,450,000រៀលសូមថ្លែងអំណរគុណដល់អាយអាដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវដែលបានឧបត្ថម្ភការផ្សាយផ្ទាល់របស់វិទ្យុជាតិកម្ពុជាចំនួន1,000,000រៀលគណៈកម្មការបច្ចេកទេសទូកចំនួន2,000,000រៀលនិងទូរទស្សន៍ជាតិកម្ពុជាចំនួន2,000,000រៀលសវណ្ណជលសាមកពីខាងខេត្តកណ្ដាលបានប្រកួតជាមួយនឹងទូកនៅខ្សែទឹកខាងក្រៅអធិរាជសែនជ័យបារមីកោះពេជ្របានមកពីខាងខេត្តកំពង់ឆ្នាំងបានសូមបញ្ជាក់បញ្ជាថ្មីថាសម្រាប់ការប្រកួតនេះបាទគឺទូកចៅផ្នែកបុរសបាទចលនាទូកទាំង2បានមកដល់ផុតកងពន់ទី2ទាំងអស់គ្នាហើយបាទខ្សែទឹកខាងក្រៅកំពុងតែ
បាទដាក់សម្ពាធបាទកំពុងតែមានព្រៀបបាទសម្រាប់គូទី279នេះគូក្នុង135ចា៎បាទគូ135មហាពេជ្របាទសុំទោសបាទខ្សែទឹកខាងក្នុងនេះបាទគឺមហាពេជ្របាទជាមួយនឹងខ្សែទឹកខាងក្រៅដាលតារិតសែនជ័យបារមីចំបៃស្រះចកបាទឥឡូវគូទី2បាទកំពុងតែប្រដំប្រសងគ្នាបាទសម្រាប់គូទី135បាទមកដល់ទីប្រត់មុនខ្សែទឹកខាងក្រៅបាទទូកដាររិតសែនជ័យបារមីចំបៃស្រះចកចាទូកដែលមកជិតដល់ទីនេះគឺទូកពាក់ផ្លាកលេខ207ទូកពាក់ផ្លាកលេខ207នេះគឺជាទូកគូទី134ដែលខ្សែទឹកខាងក្នុងមានឈ្មោះថាសុវណ្ណជលសាដែលអញ្ជើញមកពីខេត្តកដាលឥឡូវនេះគាត់បានមកដល់ទីហើយដៃគូរបស់គាត់គឺពាក់ផ្លាកលេខ274នៅខ្សែទឹកខាងក្រៅចាគាត់កំពុងតែចាញ់បងដៃគូរបស់គាត់ហើយបាទតាមពិតទៅមិនបាញ់មិញបាទគូទី105នេះគាត់មកក្រោយប៉ុន្តែគាត់លឿនជាងចាលឿនជាងទៅ2គាត់ហ្នឹងមកដល់មុនទីចាចា134ចាឥឡូវនេះគូទី136ខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ276ដែលមានឈ្មោះថាឧត្តមមនីឧត្តមមនីគឺជាទូករបស់ខេត្តកដាលចំណែកឯខ្សែទឹកខាងក្រៅមានឈ្មោះថាបារមីវត្តកោះតកូវវត្តកោះតកូវគឺជាទូករបស់ខេត្តកំពង់ឆ្នាំងឥឡូវនេះកំពុងតែចាញ់បងទូកខ្សែទឹកខាងក្នុងតាហើយទូកខ្សែទឹកខាងក្នុងទទួលបានជ័យជំនះហើយឧត្តមមនីខេត្តកដាលបាទបន្តទៀតនេះបាទគូទី137បាទនឹងបង្ហាញខ្លួននៅពេលបន្តទៀតនេះបាទចិត្តដល់កងពន្ធទី2ហើយបាទឯកសន្តានសដូចគ្នាបាទសម្រាប់គូទី137បាទខ្សែទឹកខាងក្នុងបាទកសិកម្មសែនជ័យបារមីចម្ប៉ាស្រះចកបាទមកពីខាងខេត្តកំពង់ឆ្នាំងបាទប្រកួតជាមួយនឹងខ្សែទឹកខាងក្រៅរំផាយផាត់សាមគ្គីសែនជ័យខេត្តកណ្ដាលជាគណៈកម្មការបច្ចេកទេសរៀបចំការប្រកួតសូមថ្លែងអំណរគុណដល់ឯកឧត្តមអុកញ៉ាសូនសុកណានិងលោកជំទាវអុកញ៉ាមុំថាវីដែលបានឧបត្ថម្ភទឹកប្រាក់ចំនួន100ដុល្លារដល់គណៈកម្មការបច្ចេកទេសយើងខ្ញុំសូមគោរពជូនពរឯកឧត្តមនិងលោកជំទាវជួបប្រទះតែនឹងសេចក្តីសុខគ្រប់ពេលវេលាបាទសម្រាប់គូទី137នេះបាទយើងឃើញបាទទូកបាទ200បាទផ្លេកផ្លេក290បាទ290បាទ209នេះចា209 140ឯណោះទេអូចា140ណោះ209បាទបាទហើយចំណែកឯ271នេះ74នេះបាទ74ចា274គឺបាទទី140ហើយបាទដល់ចាប់ដើមមុនបាទចាលោកហួនឥឡូវនេះយើងក៏លេខទៅមើលទូកដែលមកហួរកងពន្ធទី2នេះគឺពាក់ផ្លាកលេខ203 សន្ទុះ283ទូកគូទី137គូ187លេខ283ជាអ្នកទទួលបានជ័យជំនះដែលឋិតនៅក្នុងខ្សែទឹកខាងក្នុងកសិកម្មសែនជ័យបារមីចម្ប៉ាស្រះចក87លេខ287សម្រាប់រាជសីបារមីភូមិតាមមូលើចាឥឡូវគាត់ក៏ទទួលបានជ័យជំនះដែរទូកគូទី298ចាសសូមមេត្តាអធិស្ឋាននេះខ្ញុំធ្វើអត្ថាធិប្បាយមិនទាន់ទេចាដោយសារទូកមកច្រើនពេកអញ្ចឹងទុកឲ្យគណៈកម្មការបច្ចេកទេសឥឡូវនេះតម្លាក់មកច្រើនមែនទែនបាទសម្រាប់ក្រុមឥឡូវនេះបាទទូកទី277បាទ277គូ142បាទមកដល់ទីព្រាត់មុនដែរហើយបាទចំណែក295បាទ295ខ្សែទឹកខាងក្រៅបាទនិង269បាទក៏មកដល់ដំណើរគ្នានេះដែរបាទចាសសូមអធិស្ឋានបងប្អូនអើយដោយសារថាទូមកជន់គ្នាដូច្នេះយើងខ្ញុំសូមពិនិត្យពិច័យហើយនៅពេលទទួលបាននៅលទ្ធផលយ៉ាងណានោះយើងខ្ញុំនឹងកែតម្រូវចាកំពុងលែងសែនមានជ័យបារមីពីមិនដាច់ឥឡូវនេះឃើញថាចូលដល់ទីប៉ុន្តែអត់ដឹងថាឈ្នះដៃគូយ៉ាងណាទេអូចាញ់290អេចាញ់ទូគូរបស់គាត់293តាចា291បាទឈ្នះចាចា2ទូកំពុងលែងសាយមានជ័យបារមីដែរហ្នឹងឈ្នះចាច
ចាឲ្យទូកលេខ292ឈ្នះ280បានន័យថាច័ន្ទមនីកគីមានជ័យឈ្នះដំបងពេជ្រអាចារ្យដំបងជ្រៃមាសសុកសែនជ័យ281ឆ្លឿនក្លាហានឈ្នះសន្ទុះរាជសីបារមីចង្ហាន់ហើយចាឲ្យសម្រាប់ទូកគូទី145ជ្រោយមេត្រីដែលចូលសែនជ័យទទួលបានជ័យជំនះលើតារារស្មីបារមីវត្តសម្ដេចចៅវាជួនចាឲ្យបន្តទៀតទូកដែលចូលសែនជ័យចាបារមីវត្តកងមាសអត់ឈ្នះទេឯឈ្នះគឺសាមគ្គីសែនជ័យចាសាមគ្គីសែនជ័យទទួលបានជ័យជំនះកាទូកបន្តទៀតឥឡូវនេះដូចធងអាយិលតិចឯងអាចលោកហ៊ួនជួយគ្នាចាបាទលោកស្រីនឹងញ៉ាយទីមត្រីបាទឃើញតែមកប្រៅបាញ់មិញនេះបាទនិយាយពីយើងទៅបាទបាទមកដល់ជន់គ្នាអញ្ចឹងណាបាទគូមុនមកក្រោយគូក្រោយមកមុនតែឥឡូវអត់អីទេបាទបាទខាងកាជូបាទអត់អីទេបាទបាទឥឡូវនេះចាមានបងប្អូនខ្លះហ្នឹងក៏អត់ស្ដាប់គណៈកម្មការទេបងអើយគណៈកម្មការហ្នឹងលោកបជាឲ្យចេញតែគាត់អត់ព្រមស្ដាប់មកធ្វើម៉េចទៅអញ្ចឹងបើសិនជាបងប្អូនមិនស្ដាប់ទេទូមកជន់គ្នាដូចអញ្ចឹងនាងខ្ញុំតាថាតាមលំអានឥឡូវគូទី147ទូលេខ296បាទបន្ទុំពិសីរស្មីផ្លែទទួលបានជ័យជំនះបាទលើទូ297ទេពធីតាសែនជ័យបារមីមានរិទ្ធបាទខ្សែទៅខាងក្រៅជ្នះបាទសម្រាប់គូ147ដែលកំពុងបានឃើញនេះចាហើយហើយព្រះទីនាងសរាយអណ្ដែតចង្ហាន់ហើយទទួលបានជ័យជំនះចាឈ្នះដែរសាគូប្រកួតគាត់លើកំហៃរាជសីប្រាសាទស្រីសង្គីតែលូតចេញមុនលូតចេញមុនចាចាបងប្អូនយើងមានបងប្អូនខ្លះគាត់អ៊ំចាគាត់អ៊ំឆ្លងកាត់ចាដូច្នេះសូមបងប្អូនយើងខាងរក្សាផ្លូវទឹកមេត្តាជួយផងចាជួយហាមឃាត់គាត់ជួយហាមឃាត់គាត់ព្រោះថានៅជើងទី2ទៀតហើយជើងទី2ចេញដំណើរមកហើយបាទជើងទី2ចាប់ផ្ដើមចេញដំណើរមកហើយបើសិនជាបងប្អូនមិនស្ដាប់គណៈកម្មការទេគណៈកម្មការយើងគឺអត់ដឹងធ្វើម៉េចទេចាមេមន់គៀងកូនទាបាទណាគូចុងក្រោយនេះ195អត់ស្ដាប់គណៈកម្មការអញ្ចឹងឲ្យចាញ់ដោយស្វ័យប្រវត្តិទូកើជួបពួកទុំសែនជ័យបារមីលោកតាអ៊ំខេតក្រចេះសូមថ្លែងអំណរគុណទីចាត់ការអភិវឌ្ឍអគ្គបញ្ជាការដ្ឋានដែលបានឧបត្ថម្ភនៅថវិកា6,606,600រៀលទឹកសុទ្ធចំនួន200យួរអង្គ10មេខោអាវ100កំភ្លេសូមអរគុណលោកអញ្ញាតុកវិរៈដាឧបត្ថម្ភមហូបអាហារចំនួន4កាយដល់ក្រុមកីឡាករចំនួនទូកខាងលើនេះគណៈកម្មការទូកងោសុវណ្ណរាជសីបារមីបន្ទីមហានគរសូមថ្លែងអំណរគុណជូនចំពោះអាយដំឧបនាយករដ្ឋមន្ត្រីកាយកម្យ៉ានដែលបានឧបត្ថម្ភថវិកា20លានរៀលនិង100ដុល្លារទឹកសុទ្ធ30កេសទឹកក្រូច20កេសបាកាស10កេសសូមថ្លែងអំណរគុណជូនចំពោះអាយដំបណ្ឌិតសៀងប៊ុនលៀងអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាទីប្រឹក្សាផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងលោកជំទាវហ៊ុនប៊ុនធឿនដែលបានឧបត្ថម្ភថវិកា300ដុល្លារដល់ក្រុមការងារផ្សាយផ្ទាល់ទូរទស្សន៍ជាតិកម្ពុជានិងក្រុមរដ្ឋអសរ50ដុល្លារវិទ្យុជាតិកម្ពុជា100ដុល្លារនិងអ្នកអត្ថាធិប្បាយបច្ចេកទេសទូកចំនួន100ដុល្លារទូកបាទីសុកសានជ័យបារមីតេជោចំនួន2លានរៀលជាមួយ